ចឹងរសៀលជារសៀលចុងក្រោយណាយាយណាជារសៀលចុងក្រោយហើយសារែផ្លូវចែកគ្នាហើយនិយាយណាទៅផ្លូវណាព្រះអង្គណាទៅផ្លូវណាសឹងមានផ្លូវរៀងខ្លួនណាចឹងរសៀលនេះគឺយើងបន្តត្រឹមម៉ោង4ណាម៉ោង4យើងដាក់ចុះហើយដាក់ចុះថតរូបសារថ្មីរូបសិលមិញប្រើកាតកោទេយុទ្ធសិលយាយយាយខ្លាំងពេកមិនសិនថតថតលេងច្បាស់អស់ថតពេញខ្លួននៅសំបីមិនសិនថតថតលេងកោតអើកាតកើតទេយើងថតសារថ្មីណាអត់ទេថតដៃដើមពោនេះបានទាំងអស់នោះប៉ុន្តែមុខផងនោះអត់ទាំងអស់ណាអាប្រៃគេនឹងអត់កើតណាវត្តធឿងប៉ុន្តែស្មាមានអីថតក្រុមដើមពោនោះមានអីច្បាស់ទាំងអស់ស្អាតចែនឹងអើថតរៀងខ្លួននឹងផ្សេងអើថតនេះថតប៉ុនអាត្មាទុកជាឯកសារទុកជាការងារផងយើងយើងអាចទុកសម្រាប់ឆ្នាំតទៅមុខមុខទៀតបានហើយយើងថតថ្ងៃមិញហ្នឹងឃើញថតហ្នឹងថតឯកជនណាម្នាក់ពីរអ្នកម្នាក់ពីរអ្នកឲ្យថតជុំគ្នាអត់បានផងហ្នឹងណៃទេណាបានអីបានរកថតជុំគ្នាមកប៉ោះចឹងទៅភ្លេចអើតមើលបាត់យាយណាមួយហើយនៅយាយណាទៅមុនហើយនៅយាយណាទៅក្រោយហើយនៅណាហីចឹងលោកយាយសំខាន់ហើយថតហ្នឹងវាសំខាន់ចេះទេលោកយាយមិនមែនតែយើងជាតែថតចោលថតចោលទុកសម្រាប់រលឹកបន់ផនយើងពេលខ្លះអារម្មណ៍ផងយើងវារត់ផ្លូវមិនឃើញចេញតែពីផ្លូវទៅចូលព្រៃទៅជួងកាលពេលខ្លះវែងជួងកាលបានឃើញទៅរកផ្លូវនឹកឃើញផ្លូវមកវិញឃើញណាឃើញមើលរូបថតអូអញកាលទៅបួស10ថ្ងៃកាលបួស10ថ្ងៃណាគោរពប្រតិបត្តិធម៌ដល់កហើយ10ថ្ងៃហ្នឹងមិនបានសម្រាប់អីទេណាស់ឃើញអានឹកឃើញវេទនាវិញដល់កយ៉ាស់តិចអស់ហើយក្បាលណាអីនឹកឃើញលោកយាយគាត់នឹកឃើញនេះអាចិតហ្នឹងវាតោងយកព្រាមមកដូចយើងតោងយកវេទនាចឹងលោកយាយគឺវាស្វាវមកវិញស្វាយប្រវត្តិមកណាលឿនណាស់ដូចយើងចឹងវេទនាថានឹកប៉ុន្តែគាត់បាច់វាចាប់ព្រាមទៅតោងពុបមកព្រាមណាអាចតើយើងចង់ដែរលោកយាយឃើញទៅដល់ឃើញរឿងដូចទំធើធាត់ថ្មីចឹងអាហ្នឹងគេថារសាបនសន្សំបនឡើងវិញអាហ្នឹងចឹងណាមិនមែនចេះតែយើងថតដូចឯណាពួកតួឯតួកុនតួកង់អីគេបិទតាមជាងអីអត់ទេយើងអត់ទេខុសគ្នា
យើងនោះវាមិនដឹងទៅបិទឲ្យណាមើលទេវាអស់ថ្មិញអស់ទៅហើយណាមិនទៅបានអីឲ្យណាមើលសក់ស្កូវអស់ទៅហើយនោះបើទីដាចៅតាយនោះគេគ្រាន់មើលច្រើនបន្តិចវានៅក្មេងណា13ឆ្នាំអញ្ចឹងយើងម៉ោង4យើងសម្រាកហើយយើងថតរូបជុំគ្នាសាថ្មីបន្តពីនឹងទៅយើងរៀបចំត្រៀមសូត្រមន្តល្ងាចគឺម៉ោង7មិនមែនម៉ោង7យើងចូលព្រាមឯណាមុន7ហ្នឹងទៅរៀបចំហើយបោះជូតតុបតែងណាកន្លែងយើងប្រហែលថ្ងៃហ្នឹងរវល់ច្បាំងរហូតមិនបានធ្វើអីណាអញ្ចឹងជប់ពីម៉ោង4ទៅស្រុករៀបចំបន្តិចអានឹងចឹងនំប្រកេនជំរាបជូនចឹងហើយសាលទេវិសោតមុនទៅយើងក៏អត់មានតាន់បាយជួយណាហើយពីនឹងទៅត្រូវការចម្រើនទៀតធ្វើធរទៀតអីធ្វើទៅគ្មានតាហាមខត់អីទេកិច្ចផុនជើងអីផុនជើងបណ្ណាពេលហ្នឹងលេងគ្រូលេងថាទៀតហើយធ្វើអីធ្វើទៅណាបណ្ណាតែប្រដេះប្រដាពេកនៅទៅត្រូវទៅអញ្ចឹងឯងអញ្ចឹងយើងកុំឲ្យខាតពេលវេលាដោយសារម៉ោងជារំកិលទៅយើងបកធរម្សិលបន្តព្រោះហើយជ្រៀតក្នុងពេលនេះយើងបកធរប្រសងដែលនៅសល់នៅព្រះអង្គនេះតែប្រហែលថ្ងៃនេះឃើញអង្គុយចម្រើនបានយូរល្អណាស់ពីល្ងាចមិញម៉ោងប្រហែលបានដាក់ល្ងាចមិញម៉ោង2ដល់10យប់ហ្នឹងដូចឃើញនឹងអង្គុយដដែលណាមិនខ្លាយគណាមអីគណាមតាន់ស្គាល់គណាមផង10ថ្ងៃទៅហើយតាសុខស្វាយអង្គុយអង្គគ្រូមកទេណាតាស្គាល់ជួយបង្ហាត់នៅខាត់កដាលសុខវិញ្ញាលឿនគុំគុំក៏ដាក់ខាត់ខោទេណាកណាឈ្មោះជាបុណ្យហាឈ្មោះជាបុណ្យហាស្រុកពញាលីខេត្តកណ្ដាលកណាសូមថ្វាយបង្គំព្រះអង្គគ្រូនិងសូមជំនន់ពលគ្រូឲ្យបានប្រកបដល់អាយុវណ្ណៈសុខៈពលៈនិងបដិទានអ្នកកំបីគ្រៀងគ្រៀតឡើយដើម្បីប្រតិបត្តិធ្វើជាគ្រូបង្រៀនអប់រំដល់មនុស្សទូទៅបន្តទៀតលោកដូចគ្នាមិនបានតមកពេលពោសុំគំទោសគុំណាណាបនតាយប់ពេលដែលណាខ្ញុំមករៀនតប្រំបាត់ទោសធម៌ជាមួយលោកគ្រូធ្វើបាត់លោកគ្រូក្មេងតែមានបទពិសោធន៍ជាគ្រូបង្រៀនពេញលក្ខណៈសក់ដែលអាចទទួលយកបានហើយការប្រតិបត្តិធម៌ក៏ល្អហើយខ្ញុំក៏មានកម្លាំងចិត្តខំរៀនពីការណែនាំរបស់លោកគ្រូទោះបីជាលំបាកវិទ្យាក៏ដោយហើយដូចនេះលោកគ្រូបានមានសង្កេតថាធម៌ដែលតាមសិទ្ធិគម្ពីរនោះបានត្រឹមតែអានសូត្រដើម្បីប្រមូលបច្ច័យឬក៏
គ្រាន់តែវាលប់ឡើងប្រកបមែនវាមិនដូចធម៌ដែលលោកគ្រូបង្ហាត់បង្រៀនដល់សិលវតីនិងសិលវ័នទាំងអស់ដូចតែជាធម៌ជាក់ស្ដែងដែលជាធម៌ដែលពង្រៀនអ្នកណាបង្រៀនដូចហើយរយៈពេលដែលខ្ញុំមកហាត់រៀននេះគឺមានការលំបាកខ្លាំងណាស់ទាំងផ្លូវក្នុងកាយវាធ្វើឲ្យឈឺចាប់គ្រប់ទីកន្លែងហើយមានគ្រប់រសជាតិហើយថ្ងៃកាលពីលោកគ្រូទៅភ្នំពេញថ្ងៃមុននោះខ្យល់នោះវាធ្វើទុកខ្លាំងដល់វាចិត្តពេញទាំងក្នុងទ្រូងហើយណែនដល់កស្ទះអត់មានកន្លែងចេញហើយបន្ទាប់ថ្ងៃនោះមកខ្ញុំកណាខ្ញុំបើកអត់រួចហើយខ្ញុំគាត់ថាយកដៃទាញចេញមិនដឹងវាអាចយកបានអត់ហើយតបពីថ្ងៃនោះមកទៀតទើបអាចសម្រេចបានយ៉ាងលំបាករហូតដល់ខ្ញុំកណាចេញទៅផ្នែកព្រោះទុក្ខវេទនានោះវាខ្លាំងជាងកម្មកលីសែងជាងអ្នកធ្វើស្រែចម្ការទៅទៀតតែដោយសារការដឹកនាំអប់រំណែនាំបង្ហាត់បង្រៀនក៏ខ្ញុំមានកម្លាំងចិត្តពីលោកគ្រូបានសម្រេចទាំងលោកបាក់រហូតដល់ខ្ញុំគោទឹកភ្នែកព្រោះការឈឺចាប់នោះវាមានគ្រប់រូបជាតិនៅក្នុងរាងកាយសូមអរគុណលោកគ្រូខ្សោយមិនហើយឡើយនឹងឲ្យការចម្រើននឹងវាជួបសុខស្រួលយ៉ាងមិនខ្លះមានការកើតឡើងយ៉ាងមិនខ្លះទៅតបពីផាត់វេទនានឹងទៅគាត់ទៅគូតអាកណានឹងរៀងសាផ្សាព្រោះដោយសារអង្គុយប្រមាណរយៈពេល10ថ្ងៃអង្គុយរហូតទៅគូតមិនដូចគូតស្វាហើយងេកមិញម៉ោងប្រមាណដាក់ងេកមិញម៉ោង12ដល់ឃើញដាក់ផង12ជប់គណានឹងអត់ដឹងដែរក្រកឡើងដឹងខ្លួនឡើងលង្កត់ឈឹងហើយស្ងាត់ជ្រៀតដាក់រាវត្តដឹងណារៀននឹងខ្ទេរទៅបដហើយទៅកណាម៉ោង12កណាចេញមើលអត់ទាន់ឃើញដាក់នៅឡើយទេតែថាយើងដាក់ត្រឹមម៉ោង1អីហ្នឹងមើលទៅណាថាចន្លោះ1ចន្លោះម៉ោង1ម៉ោង12ណាចន្លោះប៉ុណ្ណឹងកណាមើលសារក្រោយឃើញកវៀនវៀនបាត់ហើយយូរខាន់បាដែរណាចតចំណាត់ថ្នាក់មកច្រើនជាងគេណាដល់ថ្ងៃចុងក្រោយវាយផ្ដាច់ហ្មងពីម៉ោង7កន្លះទល់ម៉ោងហើយយើងថាម៉ោង1ចុះច្រើនម៉ោងដែរពោសំតែវាអត់ស្ងប់ទៅវាអត់ទៅរួចតាមហ្នឹងឯងលោកយាយខាងអ្នកដែលគេសិក្សាបរិយ័តក៏អត់ហ៊ានអង្គុយធរនឹងទេគឺថាធរអង្គុយវេទនាធ្វើបាបខ្លួនអញ្ចឹងណាអង្គុយចាប់ចាប់តាំងណែនអញ្ចឹងហើយបានគេមានទ្រឹស្ដីខ្លះគេថាពួកអ្នកធ្វើសមាធិសពួកអ្នកធ្វើបាបខ្លួនហើយយើងថាធ្វើបាបខ្លួនមែនហើយអ្នកអ្នកចុកគ្មានឈប់ឈរទេណាតែចឹងទៅគឺគេមិនអង្គុយគេមិនប្រតិបត្តិទេគឺគេប្រឆាំងមែនអ្នកខ្លះ
រៀនបរិយ័តច្រើនប្រឆាំងបដិបត្តិហ្មងប៉ុន្តែក៏អត់យកផ្លូវបដិបត្តិគេចេះចាំតែតាមសភៅថាហ្នឹងប៉ុន្តែក៏អត់យកផ្លូវបដិបត្តិធម៌ព្រះហ្នឹងគឺមានចម្រើប៉ុណ្ណាអត្តរសនៃពធនោះវាមានចម្រើប៉ុណ្ណាហើយចិត្តយើងយើងមើលពីមុនមុនឥឡូវយើងស្រឡងមើលខ្លួនឯងទៅបើខុសគ្នាស្រឡះហ្មងណាមែនទេលោកយាយក្រោយពីការយើងប្រតិបត្តិទៅអញ្ចឹងចិត្តយើងចុះសុខណាខ្វាំងណាអ្នកដែលនៅចាំងទន្លេណាដែលយើងនៅមុខមាត់ទន្លេចឹងឈរមាត់ទន្លេរៀបរាប់ថាមាត់ទន្លេមានអីមានអីបាទទន្លេមានអីពីត្រើយមកខាងត្រើយត្រើយមកខាងមានអីមានអីប៉ិនបសុបច្ចៈថាមានពិតប្រកបទេអត់ហ៊ានថាទេបើអ្នកមុជចុះបាតនោះដល់ត្រមងសួរអីក៏ឆ្លើយត្រូវណាមិនបានឆ្លើយទៅបុឃើញទៅអស់ណាមួយទឹកដល់ហ្មងអានឹងនិយាយផាំងផាំងមកអត់ប្រហែលស្មានប្រហែលជាបាយចោអត់ទេបើថាឈឺឈឺហ្មងអត់មានប្រហែលក្រែងវាឈឺអញ្ចេះក្រែងវាឈឺចុះបើថាអាយះក្បាលអាយះត្រមងហ្នឹងឯងថាអង្គុយក្រែងនៅវាអាយះក្បាលអីអត់មានទេតែបើថាស្ងប់គឺស្ងប់ត្រមងអញ្ចឹងធေါ်កើតគឺដឹងកើតល្អិតល្អិតរត់រត់ណែស្ងប់ស្ងប់អញ្ចឹងវាខុសគ្នានៅកិច្ចប្រតិបត្តិហ្នឹងអញ្ចឹងផ្លូវនេះมันងាយអ្នកដែលប្រតិបត្តិនឹងយល់បានហើយអ្នកល្មមល្មមក៏มันអាចដើរផ្លូវហ្នឹងបានដែរហើយផ្លូវហ្នឹងគេថាផ្លូវសិតតបោះគប់លាក់ស្័យគប់លាក់ឲ្យបានទៅរួចអ្នកដាច់លាក់ទៅរួចទេណ៎ណ៎វាត្រៃលាក់នោះឃើញមិនតែកំហមឲ្យសហ្នឹងទេបានទៅរួចណ៎អានោះចម្រោះពណ៌ហ្មងទៅណាក៏ទៅដែរនោះណ៎អាហ្នឹងណ៎ទៅដល់កដាសមុទ្រអា5នោះជួយណាជួយហែហមអាលិចកដាសមុទ្រទៅមុខមោចឯងឲ្យលោកយាយលោកយាយណាយើងបានឆ្លងបានកំចាត់បងនៅតែមានណាមានមិនតាន់កំចាត់បងអស់ទេប៉ុន្តែបានច្រើនហើយណាមាន5ហ្នឹងណាតែមាន5ឥឡូវយើងកំចាត់បងបានមានអីខ្លះហើយមាន5ហ្នឹងណាប្រហែលថ្ងៃហ្នឹងឥឡូវនោះស្គាល់មុខខណ្ឌសមីនោះអាដៃ5មកមានបថៅមានកងចាក់មានព្រួយឥឡូវស្គាល់មុខមីហើយស្គាល់ហើយនៅប្រហែលថ្ងៃហ្នឹងណាពីមុនអត់ដឹងវាទេណាបានមើលមើលឥឡូវឃើញថ្មងឃើញមុខវាច្បាស់ណាស់ហ្នឹងណែណែឃើញច្បាស់ណាស់ឥឡូវណែណែនឹងខណ្ឌសមាមាគឺខណ្ឌ5យើងរូបវេទនាសញ្ញាសង្ខារវិញ្ញាណស្គាល់ហើយយាយណានឹងស្គាល់មុខមីហើយហ្នឹងមុខ5នោះឃើញនោះហាមួយនោះប្រឡំទៅនោះដូចលោកយាយនោះវាប្រឡំចិត្តបាក់រហូតឈឺរហូតគុយវាលោមទៅរហូតគ្មានឲ្យតាមធေါ်កោតទេនោះគួរស្គាល់មុខវាវតៈទៅអាហ្នឹងវាអោសទៅហើយយើងហ្នឹងគុយវាអោសចិត្តយើងទៅគុយវាទាញយើងឲ្យងោកទាញយើងឲ្យរៀងមាយអាហ្នឹងហើយហ្នឹងវាប្រឡំយើងហ្នឹងអានឹងអញ្ចឹងអញ្ចឹងបានថាយើងអង្គុយធေါ်ហ្នឹងវាជួប
មាទាំង5ហ្នឹងទាំងអស់ហ្នឹងវានៅអាចុងក្រោយមួយណែនៅពីនៅពេលវត្តសមានិងមជ្ឈមាមិនទាន់ដល់ប៉ុន្តែមជ្ឈមាគង់ដល់ទេសេចក្តីស្លាប់ប៉ុណ្ណឹងអង្គុយធរហ្នឹងឃើញសេចក្តីស្លាប់ហើយហើយឃើញខ្យល់រលត់ទៅហ្នឹងវាដូចជាការរលត់ការស្លាប់របស់យើងអញ្ចឹងអញ្ចឹងសំខាន់ណាស់ការប្រតិបត្តិនេះអញ្ចឹងយើងដែលនៅសេះសល់ខំប្រឹងបន្តឥឡូវយើងបន្តទៅទៀតណាដាក់មកខ្សែខាងផ្សារដៃទៅអស់ហ្មងនិយាយសិលវតីលេងបុប្ផាវ័នណាតាមភ្នំពេញឯណាអបឡោះបើកឲ្យគាត់ផងបើកឲ្យណាបងធរយាយពុទ្ធមណ្ឌលមកខ្ញុំបានធ្វើអង្គមព្រះអង្គជាទីគោរពខ្ញុំប្រកាសណាតាំងពីមកនេះបានធ្វើធរ10ថ្ងៃនេះគឺឃើញបានការចម្រើនជាច្រើនគឺថាខ្ញុំប្រកាសណាបានយល់ច្បាស់ពីការបលែងខ្ចាល់ការមិនអត់ស្គាល់ទេលោកគ្រូចេះថាបលែងបលែងដល់បលែងយ៉ាងម៉េចនឹងសួរយ៉ាងម៉េចចេញចេះថាបលែងលើកនេះបលែងស្គាល់ច្បាស់ណាស់ដល់ពេលចាប់ស្គាល់ខ្ញុំប្រកាសណាក៏អនុវត្តការបលែងអត់ប្រជុំខ្ចាល់ទាំង3ហ្នឹងធ្វើព្រៀមកែធរផ្លែនគឺថាចូលតាមចំណុះគឺដើមខ្ចាល់ដើមទ្រូងកណ្ដាលផ្ចិតគឺចុងដង្ហើមដល់ដង្ហើមចេញមកវិញផ្ចិតដើមដើមទ្រូងកណ្ដាលចំោះជាចុងខ្យល់ដល់ធ្វើអញ្ចឹងខ្ញុំធ្វើទៅ8 9ដងឯងហើយក៏ប្រឡែងខ្យល់នឹងទៅអនុវត្តរបៀបប្រឡែងខ្យល់គឺបានសម្រេចមែនខ្យល់នឹងគ្រាន់យើងប្រឡែងទៅគឺវាស្រាលការខ្ញុំធ្វើធំការមុននៅមណ្ឌលគឺខ្យល់នឹងបុកខ្លាំងខ្ញុំអាសាសួរព្រះអង្គដែរថាធ្វើម៉េចបើស្រាលដូចគេស្ងប់អត់នៅតែខ្លាំងអញ្ចឹងប៉ុន្តែស្ងប់តឹកតឹកអញ្ចឹងដូចគ្នាស្ងប់ហើយកើនៅវិញតទៅទៀតខ្ញុំកាលនៅម្ដុលឆ្នាំ2009ពុយអង្គុយបាន5ម៉ោងគាត់ណកើតអាឡុតបាន3ដងខ្ញុំកណាអង្គុយរាប់កើតអាឡុតហ្នឹងអញ្ចឹងគឺមកនេះក៏អញ្ចឹងដែរក្រន្ធតែអនុវត្តការបលែងខ្យល់ហ្នឹងគឺខ្យល់យើងស្រាលហើយស្ងប់មុនដំបូងបលែងមុនដំបូងខ្យល់ហ្នឹងវាស្រាលចេញពីតែពីដៃទាំងយើងអង្គុយសម្លឹងតែមកសន្ទុះហើយព្រះអង្គស្រាប់ខ្យល់ហ្នឹងវាចាប់ផ្ដើមធ្វើចរណាព្រោះក្នុងខ្លួនខ្ញុំកណ្ដាលគឺឈឺទាំងអស់មានសល់កន្លែង51ឯឈឺមហាសែនឈឺតែថ្ងៃសៅរ៍គុយបាន3ម៉ោងហ្នឹងរហូតដល់ម៉ោង10ហ្នឹងគឺថាបានជាច្រើនកន្លែងណាទី1គឺវាព្យាបាលគឺមកទឹកទឹកណែននៅកន្លែងពងកកន្លែងប្រហោងហ្នឹងប៉ុណ្ណេះដែរខ្យល់បុកណែនកន្លែងហ្នឹងដល់ស្លឹងយូរយូរទៅខ្យល់ហ្នឹងក៏វាចាប់ដើមចុះតិចតិចមកដើមទ្រូងតែចុះមកដល់ដើមទ្រូងអញ្ចឹងក៏វាតែតែតែសាប់ស្ងប់អលីឈឹងអញ្ចឹងអានេះគឺបាត់ដង្ហើមមែនពីមុនអត់បាត់ទេចាប់ពេលនេះបាត់ហើយតិចទ
វាស្ងាត់អញ្ចឹងទៅមកទុះមិនខ្យល់ហ្នឹងតើតើឡើងវិញដល់ឡើងមកវិញវាទៅណាវានៅកន្លែងបេះដូងអូកន្លែងពងកោហ្នឹងបន្តិចដល់វាចុះមកដល់បេះដូងក៏វាអញ្ចឹងដែរវាស្ងប់បន្តិចទៅហើយវាក៏កើតឡើងវិញចេញពីបេះដូងទៅវាទៅកើតនៅពោះកន្លែងផ្ចិតអលត់នៅលើផ្ចិតបន្តិចហ្នឹងហើយក៏កើតឡើងវិញនៅពេលដែលខ្យល់កើតហ្នឹងហើយបើវាចាប់ផ្ដើមផ្ដើមព្យាបាលជំងឺរួចហើយខ្យល់ហ្នឹងក៏វាឡើងមកលើទឹកទឹកទឹកមកដល់កន្លែងពងកោនៅពេលនោះខ្យល់ហ្នឹងចាប់ផ្ដើមព្យាបាលជំងឺបំពងកោខ្ញុំកណាវាឡើងមកទឹកទឹកចឹងឡើងមកគឺមកគឺអូសមិនទីទីឡើងមកលើចឹងមកហើយវាក៏អូសឬចុះមកក្រោមបន្តិចតិចចាប់ពីដើមពងកោមកដល់កន្លែងកន្លោចរួចចុះពីកន្លោចមកមកដល់កន្លែងពាក់កណ្ដាលពងកោហ្នឹងស្រាប់ខ្យល់ហ្នឹងគេវល់វងវល់អនុឡោមចឹងទៅបីជុំសឹកទៅបដិឡោមត្រឡប់មកវិញបីជុំទៀតកន្លែងពងកោកណ្ដាលកន្លែងហ្នឹងប្រហែលជាកន្លែងខ្ញុំដោះសាច់ពងកោតាំងពីអាយុ19ឆ្នាំនោះខ្ញុំអត់កាត់ផងវាវល់ទៅវល់មកចុះបីតោក៏វាចុះមកដល់កន្លែងពងកោក្រោមតើតើតើចឹងក៏វាចុះបន្តិចបន្តិចធ្វើបីសាកន្លែងហ្នឹងធ្វើចុះឡើងចុះឡើងបីសាព្យាបាលកន្លែងហ្នឹងរួចហើយក៏វាចុះបន្តិចបន្តិចបន្តិចមកដល់បេះដូងកន្លែងបេះដូងហ្នឹងលោតើតើចឹងទៅវារូតបន្តិចដូចថាតតណោចឹងមកមកកើតចឹងទៅចាំតែមកកើតទៀតចាំតែមកកើតទៀតចេញវាដឹកខ្យល់លោតមកលើដល់ចុះទៅវិញដឹកខ្យល់ហ្នឹងវាអូសបន្តិចចុះមកផែមកចង្អុលដៃគឺមកជាហ៊ានមកគេមកចង្អុលដៃខ្យល់ហ្នឹងដើរចេញពីពងកោហ្នឹងមកតិចតិចតិចមកដល់ថាបេះដូងវាឈប់មកស្ទុះកន្លែងហ្នឹងគេនៅវល់វល់កន្លែងហ្នឹងមកស្ទុះតឹកតឹកទៅបានគេចុះតិចតិចតិចមកដល់ផ្ចិតគេធ្វើឲ្យកន្លែងពួកផ្សិតឡើងមកដល់ពងកោហ្នឹងចុះឡើងបីសាដូចកន្លែងពងកោអញ្ចឹងដល់ចុះ3ដងអញ្ចឹងហើយក៏គេចុះមកដល់កន្លែងផ្សិតគេរត់ជុំវិញគេដូចឈ្មោលក្នុងពវៀនអញ្ចឹងឈ្មោលពវៀនកាត់ទៅដឹងរត់ទៅរត់មកនៅនឹងអាកន្លែងក្រុមផ្សិតហ្នឹងកន្លែងហ្នឹងគេហៅថាតម្រងនោមហ្នឹងវារត់យូរណាស់ដោះខាត់ដោះខាត់នៅហ្នឹងហើយយូរជាងគេផុតតែ4 10សាកន្លែងហ្នឹងហើយបានគេចេញទៅព្យាបាលជំងឺតាគីខ្យល់រត់ពីពីកន្លែងវាទៅឆ្វេងដៃវាមករត់ស្ដាមរត់ទៅឆ្វេងវាទៅព្យាបាលខាងឆ្វេងហ្នឹងចឹងទៅវល់មកជុំចឹងមុនរោគគីឡូតមកទឹកមកតបចឹងដល់គេដូចថាគេគូសត្រាស់ដល់ចំណុចខ្មៅដៃហើយបើគេចាប់អូខ្យល់ហ្នឹងកន្លែងជុំវិញឆ្អឹងថាហ្នឹង3ជុំតែអត់មានអនុឡោមបដិឡោមទេវល់តែទៅចឹងទៅអូចឹងបានបីសាជុំហ្នឹងទៅបើគេត្រឡប់មកលើក្រុមសិតហ្នឹងគេដោះខាត់ម្ដងទៀតឯកន្លែងហ្នឹងវិលព្យាបាលកន្លែងហ្នឹងមួយហើយបើគេត្រឡប់មកឆ្អឹងផាលខាងស្ដាំដូចអនុចឹងគេរត់ទៅក្រុមហើយបើគេរត់ឡើងមកលើជុំវិញមកឆ្អឹងផាលតាគៀកយើងហ្នឹង3ជុំដែរហើយបើគេត្រឡប់មកវិញដល់ត្រឡប់មកវិញគេឡើងមកព្យាបាលហ្នឹងទៀតសាប់គេចេញមកដល់កន្លែងពងកោតើតើគេទៅដៃខាងស្ដាំជាបាល់ខាងស្ដាំដៃអើខាងឆ្វេងច្រឡំចេញទៅដៃខាងឆ្វេង
ហើយគេមកសាអូយបាក់សានឋានមើលច្បាស់ហើយពីព្រោះនោះហ្នឹងដូចជាខ្យល់បុកច្រើនណាព្រោះតែខ្សែយើងច្រើនវាចូលទៅក្នុងខ្សែសិទ្ធិខ្យល់វាចូលទៅទូខ្សែក្នុងខ្សែឈាមយើងមកចូលទៅចុះបិយសេបសាមនៅក្នុងក្រៅដូចជាវាយូរពេកហើយហើយក៏ចន្ទោឈើដូចអីទៅក៏វាបាត់ទៅតែដល់ថ្ងៃក្រោយមកតទៀតក៏វាព្យាបាលកន្លែងហ្នឹងទៀតព្យាបាលយើងអុយ3ដងដេញយឺថ្ងៃសៅរ៍ថ្ងៃច័ន្ទថ្ងៃច័ន្ទមកព្យាបាលយូរច្រើនចឹងហ្នឹងព្យាបាលដដែលហ្នឹងឡើងវិញអញ្ចឹងបានសេចក្តីថាដល់ខ្យល់ហ្នឹងដាក់ទៅខ្ញុំកណ្ដាលទៅជាមានកម្លាំងពីលើឈរលែងដៃ4ដៃ5ឈោងឡើងហើយលើឡើងចាំងលើឈរឡើងតាមព្រៀមអត់យូរបានសេចក្តីថាក្នុងខ្លួនយើងមានសុខភាពគ្រាន់តែជាងមុនច្រើនណាបាទហើយចាប់ប៉ុណ្ណឹងខ្យល់ញ៉ាំមកដល់សុខភាពបានជំងឺហ្នឹងតាមសង្ឃោចាំតែអាត្មាបានជំរាបជូនអញ្ចឹងហើយព្រះអង្គដែលជួយណែនាំចាំបានយូរយូរទៅវាបានដង្ហើមបន4បានដង្ហើមបន4បានអានិសង្ឃ5អាយុកាលអាយុច្រើនព្រោះវាជារោគវាសម្រួលរោគក្នុងកាយឲ្យល្អទៅសាយទៅសោងនឹងទៅសាយយើងទាំងអស់ពេញមកខ្លួនយើងដឹងថាមានប្រមាណណាយាយហ៎អេមានរាប់ម៉ឺនទេតែ900ទៅសាយទេយើងទៅ100,000ណាអញ្ចឹងអញ្ចឹងនៅក្នុងការដែលយើងចម្រើនធម៌វាបាននៅអាយុបាននៅវណ្ណៈណានៅពេលណាដែលយើងចម្រើនស្រស់ថ្លាសុខកាយស្រួលចិត្តកើតតាមមកជាបិតិណាសុខៈបសុទ្ធិទៅវាធ្វើឲ្យចិត្តយើងស្រស់ថ្លាពន្លឺស្បែកពន្លឺទឹកមុខក៏វាស្អាតវាថ្លាទៅតាមនឹងដែរវាកម្ចាត់បងឧបទ្រពណែបាននៅពលៈណាឃើញអង្គុយយូរយូរមានសង្កល់មើលទេបើអត់មកធ្វើធន់នៅផ្ទះវិញតិចអញ្ចេះតិចអញ្ចឹងបើ10ថ្ងៃដូចគ្មានឃើញអីសោះណាអត់មានឃើញអីហ្នឹងមែនទេណាមិនឃើញឈឺអីដែរហើយបើតិចតួចទៅវាខុសចំណៃខ្លះខ្លះឬអាកាសធាតុប្រែប្រួលប៉ុន្តែឲ្យធ្ងន់កោអីវាអត់មានអីទេណាណាអត់មានទេហើយមិនថ្នមអីបរហូតណាណាប៉ុន្តែអត់អីឃើញទេបន់មកយាយកំឡុងគុណធម៌វាកើតឡើងហើយដល់ពលៈហើយវាសុខៈអង្គុយដល់លោកយាយខុសទៅបីថាមិនតាន់បានស្ងប់ផុតទាំងអស់ក៏ស្ងប់បានលក្ខណៈគណៈស្គាល់សេចក្តីសុខដែលវាស្ងប់នឹងយ៉ាងម៉េចខ្លះដែរណាហើយវាសុខចិត្តទៅវាច្រើនជាងអ្វីអ្វីទាំងអស់ឥឡូវហ្នឹងវាស្ងប់ចិត្តវាស្រួលចិត្តវាសប្បាយចិត្តវិជ្ជារីក្នុងចិត្តកើតនៅបដិធានៈប្រាជ្ញាគឺភ្លឺច្បាស់ឡើងឥឡូវឯងច្បាស់ជាងមុនហើយមិនល្ងឹតសូនសង់ទេណាយាយណាណាវាមិនទាន់ភ្លឺណាស់ណាក៏វាមិនល្ងឹតសូនសង់ដែរអាចហោផ្លូវឃើញមិនល្ងឹតហោផ្លូវមិនឃើញទេកើតនៅប្រាជ្ញាណាសត្វអានិសង្ឃបុត្រអីលោកយាយយឹមរឿនម៉េចហើយណាសិលវតីយឹមរឿនណា
អត់មានអីបោះទេហ៎ល្អទេទៅទៀតឬវាជាវិធីនឹងតាមងនៅមុខនឹងតាមងទៅកុំឲ្យពិបាកហុចទៅណាឆ្ងាយណាខាងភ្នំពេញដែរខ្ញុំកណ្ណាសូមក្រាបបង្គំចំពោះព្រះអង្គគ្រូជាទីគោរពសក្ការៈខ្ញុំកណ្ណាបានចូលមកថ្វាយខ្លួនសូមជ្រកអានដើម្បីធ្វើចូលជាសិស្សមកសិក្សារៀនសូត្រក្នុងការចម្រើនសមាធិកម្មដ្ឋាននេះជាមួយនឹងព្រះអង្គគ្រូជាទីគោរពបានចំនួន10ថ្ងៃហើយហើយខ្ញុំប្រកាសណាថាក្នុងការចម្រើនព្រះសមាធិនេះខ្ញុំប្រកាសណាដូចជាមានការជ្រួតជ្រាបច្បាស់លាស់ព្រោះថានេះជាលើកទី1ហើយក៏ជាលើកដំបូងមកអស់ដែរដែលខ្ញុំកាលណាបានមកសិក្សារៀនសូត្រនេះខ្ញុំកាលណាមិនដែលធ្លាប់បានចូលសិក្សាមានគ្រូអុកឈៀបង្ហាត់បង្រៀនទេទឹកលើកទី1នេះទេហើយដល់ខ្ញុំកាលណាចូលមកសិក្សានេះចាប់ពីដំបូងមកខ្ញុំកាលណាក៏បានកោតធម៌ជាបន្តបន្ទាប់ដោយតាមទូលព្រះអង្គជាបន្តបន្តមកដែរហើយហើយតើការអង្គុយរបស់ខ្ញុំកាលណាខ្ញុំកាលណាក៏ដឹងថាក៏មិនបានច្រើនខ្លាំងដូចសិលវន្តសិលវតីលានាទេដូចប៉ុន្តែដោយពេលវេលាខ្លះខ្លះក៏បានយូរទៅខ្លះក៏ឆាប់ទៅហើយដោយសារការដែលឆាប់មិនមែនដោយការខ្ញុំប្រកាសណាមិនស្ដាប់ព្រះសង្ឃដីការបស់ព្រះអង្គព្រៀនបដៅទេប៉ុន្តែការឆាប់នេះក្នុងកាលមិនបានចិត្តមិនបានដាក់ទេប៉ុន្តែដូចជាពធាលោកជំរុញឲ្យដាក់ដូចជាខ្ញុំប្រកាសណាឡើងឈរអញ្ចឹងកំពុងចម្រើនអង្គុយអញ្ចឹងដូចជាឲ្យចង់ឈរឡើងទៅដល់ឈរឡើងទៅហើយពេលមិនឈរហ្នឹងក៏មិនសុទ្ធក៏កើតធម៌ទៅព្រះអង្គបានកើតឲ្យខ្ញុំប្រកាសណាព្រឺរោមព្រឺស្បែកបាទសក់អញ្ចឹងទៅហើយឡើងដូចថាធ្វើឲ្យភ្នែកនឹងចេះទៅទន់ចង់ទៅធ្មេចចម្រើនអញ្ចឹងហើយពេលខ្លះទៅក៏ចម្រើនពេលខ្លះទៅក៏ចង់ឲ្យទៅចង្ក្រមទៅពេលខ្លះខ្ញុំកាលណាដើរចង្ក្រមហ្នឹងតាមដង្ហើមពេញចូលហ្នឹងក៏កើតដែរបងដូចថាស្រៀងខ្លួនព្រឺសម្បល់អញ្ចឹងខ្ញាក់ខ្ញាក់ហើយចេះឲ្យជួងពេលខ្លះអញ្ចឹងក៏ដូចថាធ្វើឲ្យចេះតែចង់តែថ្មិចថ្មិចបានចម្រើនដង្ហើមចេញចូលបានមិនសុធុអញ្ចឹងទៅបានបើកវិញអញ្ចឹងបានធូរវិញដល់ពេលក្នុងអេរីយ៉ាបတ်ទាំង9នេះដែលដើរឈរអង្គុយនេះព្រះអង្គតែថ្ងៃហ្នឹងឥឡូវហ្នឹងកំពុងនិយាយហ្នឹងក៏នេះដែរក៏ព្រឺព្រឺដែរព្រះអង្គហើយដល់ពេលថ្ងៃមុននោះខ្ញុំកាលណាបានចម្រើនដល់ទៅធัวកែរលត់ឲ្យពេលហ្នឹងកំពុងតកែរលត់ហ្នឹងស្រាប់តែចិត្តខ្ញុំកាលណាហ្នឹងដូចវាទាញប្រមូលឲ្យមកដូចតម្រង់ឲ្យត្រង់ណាព្រះអង្គតែវាអកុសលអីដូចជាកិលេសហ្នឹងវាមិនព្រមឲ្យយើងបានសម្រេចពេលហ្នឹងវាដូចខ្យល់ហ្នឹង
មកបរុញឲ្យឆ្លេះនឹងកើតឡើងមកស្ទះកំពុងតខ្ញុំកាលណាហ្នឹងខ្ញុំកាលណានឹកឃើញដល់ធ្លាប់ឃើញអ្នកចិត្តស្លាប់មកគាត់ឆ្លេះចេញពេញក្នុងកំពុងតដល់ខ្ញុំគណៈកាលណានឹកឃើញថាក៏ទៅសេចក្តីស្លាប់ទាំងវេទនាចឹងមែនហើយដល់ពេលឆ្លេះឡើងមកមែនតែនបុកឡើងមកខ្លាំងខ្ញុំកាលណាខំទប់ទៅជាក្អកនោះក្អកហើយនោះខ្ញុំកាលណាក៏ក្រោកចេញទៅមិនមែនបាក់ថាសោះមានការចិត្តចង់ដាក់ទេប៉ុន្តែខ្ញុំថាដាក់ទៅវាតាមធម៌ហើយដល់ពេលហើយខ្ញុំកាលណាក៏ចម្រើនពេលខ្លះទៀតវាកើតអលុតចឹងទៅដល់ដូចថ្ងៃមុននោះក៏នឹកឃើញអនិតអង្គព្រោះខ្ញុំកាលណាចម្រើននឹងចង់កើតចឹងដាក់ទៀតហើយក៏ចិត្តខកពីទៅដល់ពេលខ្ញុំកណាំងដូចពិបាកចិត្តដែរហ្នឹងពេលខ្លះទៅវេទនាក៏កើតពេលខ្លះទៅវេទនាហ្នឹងក៏ស្រាលធូរស្រាលហើយដល់ពេលហើយដូចកាលណាបានសម្រេចធម៌ទេដល់ព្រះអង្គគ្រូអប់រំយប់ថ្ងៃមួយនោះព្រះអង្គគ្រូបានអប់រំទៅគ្រប់គ្នាមិនបានគ្រប់បដិបត្តិហើយបានដិតដល់ខ្ញុំកណាំងយូរយូរចង់ពុតចោលតែមានតែវេទនាកើតប៉ុន្តែចិត្តមួយចិត្តថាបាននឹកឃើញតាំងចិត្តជាមួយលោកតាថាយើងនៅផ្ទះចិត្តស្ដាប់ចិត្តនេះចឹងតែអត់ដែរមានគ្រូអប់រំណែនាំអីទេអញ្ចឹងគិតចង់មកស្វែងរកគ្រូដើម្បីសិក្សារៀនសូត្រដែរណាព្រះអង្គហើយតោះគ្រូដាក់អត់ទៅដេញមួយតោះអីណានៅអង្គសោមកអីតកែតែដូចថាមើលទីវត្តអារាមទៅដូចជាមិនគួរទៅទីជ្រះថ្លាវាដូចថាឃើញប្រសងមានមែនបួមែនប៉ុន្តែមិនថាតែរឿងលោកផ្សេងតែខ្ញុំកាលណាមិនមានចិត្តថាចង់ប្រមាថអីទេប៉ុន្តែគ្រាន់ថាដូចយើងមិនមានសទ្ធាដូចថាការបួសនឹងឃើញថាធម្មតាធម្មតាសូត្រមន្តអីធម្មតាអញ្ចឹងមិនមានការសិក្សារៀនសូត្រតែខ្ញុំកាលណាពីអ្នកលោកតាក៏ចង់បានថាយើងបួសជាក៏យើងបានសិក្សារៀនសូត្រឲ្យមានច្បាប់វិន័យឲ្យដឹងច្បាប់វិន័យឲ្យមានគ្រូឧបជាលោកព្រានបដៅតម្រង់ផ្លូវនាំផ្លូវដល់ពេលហើយអញ្ចឹងចៃដន្យតែមិនដឹងតាក់តងទៅណាទេថ្ងៃមុននោះទៅបនវិសាកបោជានៅពុទ្ធមណ្ឌលដែរថាចង់ទៅតាក់តងតែដល់អញ្ចឹងទៅតាក់តងណាមិនទៅហ៊ានតំណាក់តំណងដល់ត្រឡប់មកវិញចេះតែគិតគ្នាពីអ្នកលោកតាដល់ពេលថ្ងៃមួយនឹកឃើញអីដល់ថ្ងៃមួយចង់លោកតាថាខ្ញុំមានសទ្ធាដូចចង់មកនៃក្អមសំណដល់ហើយកាលមកបនលើកមុនម្ដងដូចជាជ្រះថ្លាក្នុងចិត្តហើយឥឡូវចង់តាក់តងព្រះអង្គតែមិនដឹងតាក់តងមិនខ្មិចតាមណាអីតាមណាតាក់តងបើក្មួយឡាត់អីគេទៅបាត់ហើយមានលេខទូរស័ព្ទដែរប៉ុន្តែអត់ថ្ងៃមុនអត់បានសុំលេខទូរស័ព្ទព្រះអង្គក៏តែទៅនឹកឃើញទៅរមើលនឹងនេះទៅឃើញក៏ទេជួបព្រះអង្គនឹងបានក្រាបថ្លែងគុំសុំមកសិក្សាហើយព្រះអង្គបានអនុញ្ញាតឲ្យមកពីថ្ងៃមួយមួយខែ7ហ្នឹងឲ្យមកចាប់ផ្ដើមរៀនជាមួយអង្គព្រះអង្គតាលោកគ្រូតាហើយសិក្សាបានប្រមាណថ្ងៃជាង10ថ្ងៃបានចូលមកដល់ថ្ងៃទី17ហ្នឹងបានចូលសិក្សារៀនសូត្រនេះហើយដល់ខ្ញុំកាលណា
ចាប់ចម្រើនចាប់ចម្រើនមកវាចូលក្នុងទី2ថ្ងៃទី1មកដល់ថ្ងៃទី17ហ្នឹងមកដល់ថ្ងៃនេះខ្ញុំកាលណាមានការចម្រើនឡើងជាបន្តបន្តដែរ្វីត្បិតតែខ្ញុំកាលណាអង្គុយមិនសូវបានច្រើនក៏ខ្ញុំកាលណាឈរឬក៏សម្ដាឬក៏អង្គុយអីគឺថាចេះតែឲ្យខ្ញុំកាលណាមកផ្លឹកមកផ្លឹកហ្នឹងនឹងឃើញចម្រើនក្នុងចិត្តបិទភ្នែកអញ្ចឹងទៅវាចេះតែកើតធម៌បានមកគណៈមកគណៈអញ្ចឹងទៅព្រះអង្គហើយហើយខ្ញុំកាលណាក៏ព្យាយាមដែរបានឮព្រះអង្គគ្រូថាមានព្រះសង្ឃិកាថាតាព្រះអង្គគ្រូនៅសិក្សានោះគ្រកដាក់វិម៉ង1ហើយខ្ញុំកាលណាមិនដែរទេគ្រកម៉ោង1អីដល់ពេលអញ្ចឹងដឹកឃើញថាចង់គ្រប់តាមព្រះអង្គលើគេលោកបានឆាប់កើតធម៌ព្រោះ10ថ្ងៃដូចតិចតែរយៈពេលអញ្ចឹងទៅខំគ្រកឡើងម៉ោង1ចុងកាម1ជាងទៅចុងកាម119នាទីចុងកាម110នាទីអញ្ចឹងទៅខ្ញុំកណាក្រោកឡើងចម្រើនសមាធិហ្នឹងធ្វើចង្ក្រមនៅមុខបន្ទប់ហ្នឹងចង្ក្រមឈរមកឲ្យផងរហូតដល់ម៉ោង3អីបានរៀបចំខ្លួនមកព្រះអង្គហើយដល់ពេលខ្ញុំកណាមកចម្រើនថ្ងៃមុនហ្នឹងចម្រើននឹងបានព្រះអង្គគ្រូនេះខ្ញុំកណានឹកឃើញថាតាំងចិត្តអានិតព្រះអង្គគ្រូមកឲ្យព្រះអង្គគ្រូអស់សង្ឃឹមឯងខំប្រឹងព្យាយាមគ្រប់បដិបត្តិខ្លាំងឡើងទៀតមើលយ៉ាងម៉េចកើតកើតខ្ញុំកាលណាបានទៅវល់ត្រឡប់ទៅកន្លែងផ្ទុកវិញទៅចម្រើនទៅថ្ងៃនោះក៏ឃើញភាពក្តៅឃើញអីដូចខ្ញុំកាលណាបានទូលព្រះអង្គរួចហើយក្តៅពេញខ្លួនហ្នឹងទៅតាំងពីនោះមកក៏ធូរអដែងអាឈឺជើងឈឺអីមកចាហៀងខ្លួនខ្ញុំកាលណាហ្នឹងដែលខ្ញុំកាលណាសុំមកទោះខ្ញុំកាលណាអង្គុយចោងហောင်းអត់កើតទេអង្គុយបានបាឈរបោកអាវហ្នឹងអត់អង្គុយរៀបអីកើតទេព្រះអង្គដែលតែឥឡូវបានធូរហើយតាំងពីថ្ងៃនោះទៅខ្ញុំកាលណាអង្គុយចោងហောင်းអីបានប៉ុន្តែក៏វាមិនទាន់បាត់ស្លាសថាឲ្យដាច់ព្រឹងនៅឯនៅមានប៉ុន្តែនៅស្រាលវាស្រាលណាស់វានៅវេទនាស្រាលដល់ពេលយប់មិញនេះខ្ញុំកាលណាចម្រើនចម្រើនចម្រើនទៅស្រាប់ឃើញខ្យល់ខ្យល់ក្នុងពោះនោះវាប្រមូលអាខ្យល់បឹកបឹកប្រមូលខ្ញោបមកក្នុងពោះបងខ្ញោបមកក្នុងពោះខ្យល់ខ្មៅម្ដុំអញ្ចឹងនៅក្នុងពោះនោះដល់ពេលខ្ញុំកាលណានឹកឃើញដល់ព្រះសង្ឃនៃការរបស់ព្រះអង្គមានពុទ្ធិកាថាឲ្យរុញដកដង្ហើមឲ្យឡើងចុះនឹងឲ្យរុញឲ្យជ្រៅខ្ញុំកាលណាមិនដឹងទឹករុញជ្រៅមកទៅនឹកឃើញខ្ញុំប៉ុន្តែខំប្រមូលចិត្តមើលរុញមើលដកដង្ហើមបន្ថែថានឹងរុញទៅទៅប៉ះអាដុំខ្យល់នឹងព្រះអង្គប៉ះចង្កឹះវាខ្ញោកដល់អាកន្លែងឈឺណាកន្លែងឈឺចាក់ជើងអត់ជើងនឹងខ្ញោកចឹងទៅហើយដល់ពេលហើយរុញទៅដូចចេះសកតទៅវាដូចស្ដើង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 បាត់ទៅដល់ពេលហើយខ្ញុំកាលណាចម្រើនទៀតតាមមើលខ្យល់យូរយូរមិនកើតទៀតមកស៊ឺមកទៀតដល់ស៊ឺមកខ្ញុំកាលណាមើលទៀតរុញទៀតរុញទៅទៀតចឹងទៅប៉ុន្តែវាលុតអាវេទនានឹងខ្លះដែរតាលុតស្ដាក់ស្ដើងទៅស្រាលទៅដល់ពេលហើយទៅខ្ញុំកាលណារុញទៀតរុញទៅស្ដើងទៅតែឥឡូវអត់ទៅឃើញទីទីដូចវាប្រមូលមកតែស្ដើងដូចតិចតិចហើយដល់ពេលហើយ
ចាំឲ្យខ្ញុំកាក់ណានេះទៅព្រឺសបល់ខ្ញាក់ខ្ញាក់ដល់ពេលហើយខ្ញុំកាក់ណាជាខំចំណានបានចាប់តាវាដូចរុញទៅចឹងដល់វាដូចសាយភាយមកខ្យល់ដូចចេញតាមដៃកែងដៃអញ្ចឹងលហើយលហើយលហើយតាមធ្វើចាស់លុតទៅចុងជើងអញ្ចឹងតែលុតទៅដល់ខ្ញុំកាក់ណាក៏ចម្រើនចិត្តខំព្យាយាមទៀតណាព្រះអង្គដល់ហើយឃើញសភាពពេលខ្លះក៏ឃើញក្តៅក្តៅមកខ្នងមកអីចឹងទៅក្តៅលុតក្តៅទៅឃើញលហើយតិចអីចឹងទៅដល់ខ្ញុំកាលណាចេះតែខំព្យាយាមហើយមិនចេះតែស្ដាប់ដំបូន្មានព្រះអង្គតើត្រូវខុសអីក៏មិនទាន់ហ៊ានសួរព្រះអង្គដែរហើយដល់ខ្ញុំកាលណាខកខំចម្រើនបន្តទៅទៀតវាអន់ធូរអាដេញជើងនឹងជើងអាឈឺអាដេញស្ពឹកហ្នឹងវាស្រាលស្រាលទៅដូចវាសុកបងដូចវាស្រួលយើងស្រួលតិចតិចចឹងទៅតបសក់បានបន្តិចចឹងទៅគិតទៅអាសេចក្តីវេទនាហ្នឹងវារំខានវាមកគ្របសង្កត់យើងទៀតអើអាទុកនឹងកើតឡើងទៀតណាកើតឡើងទៀតបន្តិចទៅទៅចុកពោះហ្នឹងអាបិទល់គ្នាមកកំពុងដង្ហើមដកខ្លាំងមកទៅជាឡើងអាដេញចង់រហោខ្ចប់រហោធាត់ឃើញព្រះអង្គអាពេលចុកពោះអឺដល់ព្រោះយ៉ាងខ្ញុំកាលណាចេះតែបន្តទៀតដល់យប់មិញនេះខ្ញុំកាលណាចម្រើនទៅនេះខ្ញុំកាលណាក្រោកឈរទៅខ្លួនខ្ញុំកាលណាស្រាលមួយដូចជាដូចយើងចង់ហៅពីអត់អញ្ចឹងបងស្រាលអញ្ចឹងប៉ុន្តែខ្ញុំកាលណាក៏មិនដឹងមិនដែរយើងស្រាលស្រាលខ្លួនឡើងតើស្រាលទៅដល់ពេលថ្ងៃនេះទៀតខ្ញុំកាលណាចម្រើនថ្ងៃនេះអង្គុយមុនដំបូងហ្នឹងខ្ញុំកាលណាចម្រើនទៅឃើញចាំមើលខ្យល់អញ្ចឹងប៉ុន្តែខ្យល់កើតអលុតកើតអលុតហើយយូរយូរចង់ស្ងប់ពេលអាដេញវាអលុតស្ងប់ហ្នឹងខ្ញុំកាលណាហ្នឹងដូចវាចង់អាសតិហ្នឹងចង់ទៅភ្លឹបបងតែទៀងមកវិញតោងមកវិញម្ដងហើយដល់ចម្រើនទៀតម្ដងទៀតពីរដងចង់អលុតហ្នឹងតែខ្ញុំកាលណាប្រមូលចិត្តប្រមូលអារម្មណ៍ពង្រឹងស្មារតីខំតាមើលខ្យល់ហ្នឹងតទៅទៀតហើយដល់ពេលហើយខ្ញុំកាលណាតាមតាមទៅតាមមើលខ្យល់ទៅយូរយូរទៅលហើយវាលហើយលហើយចេញភាយភាយមកចេញភាយភាយវិញតែខ្ញុំកាលណានោះវាសុំមកទៅឈឺបាត់ជើងទៅក៏ដាក់ក្រោកទៅបាត់ជើងដល់ពេលត្រឡប់មកវិញខ្ញុំកាលណាចម្រើនទៀតតែខ្ញុំកាលណាដូចជាអង្គុយមិនសុខចាប់អីទេខ្ញុំកាលណាអង្គុយបាត់ជើងចម្រើនព្រោះចិត្តខ្ញុំកាលណាចេះតែចង់ឲ្យតែចម្រើនដូចភ្នែកនឹងវាចេះតែទន់ចង់តែចម្រើនធွာដល់ចឹងខ្ញុំកាលណាអង្គុយបាត់ជើងចឹងឯងបឹកមិញចាប់អង្គុយចឹងហើយខ្ចូលចម្រើនទៅខ្ចូលលុតទៅបងលុតទៅមានដុំដូចទូចដូចភ្នែកកាយចឹងក្រហមអីយើងដូចភ្លើងពូលភ្លើងចឹងនៅចុងហ្នឹងនេះពីក្របចឹងដូចឡើងចុះឡើងចុះឡើងចុះនឹងទឹកនឹងតាល់ហើយទៅខ្ញុំកាលណាជាទៅតាមមើលស្អីគេហ្នឹងតែមើលទៅប៉ុន្តែហ្នឹងវាខ្ចល់ទៅវាលុតអញ្ចឹងទៅវាដូចកើតមកវិញលុតកើតមកវិញខ្ញុំកាលណាកោកចេះតែអង្គុយទៅតាមអង្គុយទៅព្រះអង្គឡើងភាយភាយខ្ចល់មកស្រាប់តាភាយសាយមកដូចចេញមកដូចផ្សែងយើងហុយមកខ្លួនតាមខ្លួនលហើយអញ្ចឹងពេញខ្លួនអញ្ចឹងដល់មកសុធុស្រាប់តែខ្ញុំបកណាដូចត្រជាក់ហ្នឹងត្រឹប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 
គ្រប់ជ្រប់ជ្រប់ព្រមឡើងមកដូចបងអញ្ចឹងបន្លើងមកអញ្ចឹងមកមកដល់អាមកង់នេះវាដល់គ្នាអតិជាតិនឹងយកមកដល់មនុស្សមកកង់កន្លែងដែលនៅបែងហ្នឹងអត់ដល់មកដល់គ្នាអតិជាតិហ្នឹងឲ្យតិចស្រុបអញ្ចឹងស្រួលឲ្យអត់នេះនឹងខ្ញោបខ្ញុំកាក់ហ្នឹងខ្ញោបដូចខ្យល់ខ្ញោបអញ្ចឹងខ្ញោបខ្លួនអញ្ចឹងប៉ុន្តែបានវាឡើងតិចតិចហ្នឹងមកស្រុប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 ទៅលើមកហើយក្បាលឡើងព្រឺចពងអញ្ចឹងសបល់ព្រឺព្រឺល្មៀលល្មៀមអីបងដល់ពេលហើយទៅខ្ញុំកាលណាចេះតែអង្គុយអង្គុយទៅដល់ពេលយូរទៅចាំមើលចាំមកដល់កន្លែងមកដុំនេះអត់តាន់នេះនឹងវាក្តៅវាក្តៅកន្លែងហ្នឹងមកដុំកន្លែងហ្នឹងហើយខ្ចូលតិចហ្នឹងมันបានមកមកជុំហ្នឹងនេះវាបានមកតែមកកង់មកប៉ុណ្ណឹងហើយសល់តែមកប្រឡោះហ្នឹងអត់ព្រមមកជុំខ្ញុំកាលណាថាចេះខំមើលទៀតតែមើលឲ្យវាមកតិចឲ្យជុំមកព្រោះលឺសូព្រះអង្គមានពុទ្ធកាថាអាចយើងអញចម្លើយនៅបានដល់តិចពេញខ្លួនទៅជារោគអស់ហើយដល់ពេលខ្ញុំកាលណាក៏ខំមើលទៀតតែវាអត់អត់នេះកន្លែងហ្នឹងមកដុំហ្នឹងទៅក្តៅមិនទេព្រះអង្គដល់ក្តៅចឹងដល់ពេលព្រឹកមិញហ្នឹងខ្ញុំកណាលក៏ដាក់ទៅដល់ដាក់ចុះទៅព្រះអង្គចុកកន្លែងហ្នឹងមែននេះមកកង់កន្លែងហ្នឹងអត់វាចុកមកជុំនៅតិចហ្នឹងតែកន្លែងទីអីអីកន្លែងហ្នឹងវាធួហើយតាមណាកន្លែងហ្នឹងមែនចុកទៅហ្នឹងចុកជុំកន្លែងនេះព្រះអង្គហើយក៏ប៉ុណ្ណឹងខ្ញុំកណាលអរគុណខ្ញុំកណាលអរគុណព្រះអង្គគ្រូនិងព្រះអង្គតាដែលបានអនុញ្ញាតឲ្យខ្ញុំកណាលបានចូលមកស្នាក់នៅនេះដើម្បីសិក្សារៀនសូត្រខ្ញុំកណាលក៏សូមថ្វាយព្រះគេនៅបន្ទប់សាលនេះដល់ព្រះអង្គគ្រូនិងព្រះអង្គតាលោកនិយាយតាសូមឲ្យមានសេចក្តីយុត្តិធម៌គ្រូឲ្យមានសេចក្តីសុខគ្រប់យ៉ាងសូមបានសម្រេចពធជាន់ខ្ពស់ឲ្យដល់អនាគតសូមព្រះអង្គបានជាសម្រេចតាមបំណងរបស់តោវត្តនារបស់ព្រះអង្គខ្ញុំកណាអរគុណច្រើនសូមថ្វាយតោតាមសាធុណាឯងដឹងអាត្មាប្រាថ្នាអីដែរតាវៈព្រះពុទ្ធព្រះអង្គចាំដែរណាចាំដល់អស់ព្រះអង្គមានពុទ្ធកាលក្នុងគណាចងចិត្តចងចាំព្រោះកំសិក្សានោះចូលមកថ្វាយខ្លួនថាជាសិស្សហើយហើយសុំព្រះអង្គជាគ្រូអញ្ចឹងត្រូវតាស្ដាប់ដំបូមានព្រានមន្តៅរបស់ព្រះអង្គត្រូវតែគោរពបដិបត្តិបានហើយខ្ញុំកាលណាចង់ផ្លៃដែរព្រោះអីមិនដែរថាអត់លួយដល់ម៉ោង1អីអញ្ចឹងហើយថ្ងៃពេលខ្លះខ្ញុំកាលណាអត់ដែរបានសម្រាប់នេះទៅវិញខ្ញុំកាលណាចម្រើនទៀតមិនតាមានអស់កម្លាំងអីខ្ញុំកាលណាឆ្ងល់ក៏អត់មានឈឺមានចាប់អីទៅមកចុកគាត់មិនសិលមិញនោះហើយមិនដឹងវាមកពីអីហើយដល់ពេលចង្ហាន់ក៏អញ្ចឹងដែរទទួលទានតិចតិចបន្ថយច្រើនមែនតែតែអត់កម្លាំងដូចទៅនៅមានកម្លាំងគ្រប់គ្រាន់តាចាអរគុណព្រះអង្គបានកាត់ធរច្រើនណាយើងតាមពិតទៅវាជាការជួយគ្នាអាត្មាក៏ជួយលោកយាយក៏ដើម្បីជួយខ្លួនអាត្មាពួកអីអាត្មាដើម្បីសន្សំបុណ្យកុសលអាត្មាដែរព្រោះ
គឺចំឡងលោកយាយឲ្យរួចចាទុកតោទាំងអស់ហ្នឹងវាជាបុណ្យកុសលធំធេងណាបានរួចហ្នឹងអញ្ចឹងក៏ខំបំពេញបុណ្យសម្រាប់ខ្លួនឯងដែរមិនមែនតអត់មានបុណ្យអីអត់មានធ្វើអីទេខំសំនៅខ្លួនឯងដែរសំបីថាពីមួយថ្ងៃម្សិលមិញហ្នឹងក៏ប្រមូលបងប្អូននឹងឲ្យគេធ្វើចង្ហាន់ធ្វើបបោធ្វើចង្ហាន់ធ្វើភេសជ្ជៈអីហ្នឹងដឹកនាំគេចូលរួមធ្វើទៅប្រមូលគ្នាទៅយកបន់មកចំណាយខាងហ្នឹងទៀតទៅជាមួយលោកយាយលោកយាយហ្នឹងណាហើយកូនម្ដងអត់ចង់បានអីទេចង់បានតែបន់ក៏សល់តែម្យ៉ាងហើយសុំអនាគតហ្នឹងសុំឲ្យបានទៅជាសាវករបស់ព្រះពុទ្ធហើយព្រះពុទ្ធហ្នឹងអត់សុំព្រះពុទ្ធណាឆ្ងាយសុំព្រះពុទ្ធព្រះសិអាមេត្រីតែមកអត់ទេអត់អត់ទៅណាឆ្ងាយពេកទេហត់ហ្នឹងដើរលេងសង្សារវត្តហត់ហ្នឹងអារម្មណ៍ថាហត់ហ៎គិតដើរទៅដល់ព្រះសិអាមេត្រីបានហើយដល់ពេលហ្នឹងសុំទៅនិព្វានណាណាហើយសុំលោកយាយលោកយាយមិនមកទៅនិព្វានមុនអាត្មាទៅអត់រវល់អីដែរឡោះណាអត់រវល់អីក៏ពិបាកនៅដល់ព្រះសិអាចាំអាត្មាទៅសដោមកទៀតហ៎តែមុនទៅហើយទៅណាតិចតិចតតានព្រះសិអាមេត្រីទៅតាមដល់នឹងទៀតចុះបានមើលទៅនឹងមុខមួយទីកន្លែងហ្នឹងទេមើលទៅនឹងទៅដល់ណាទាំងអស់ទាំងគ្នាហ្នឹងទៅប្រជុំនៅហ្នឹងហើយនឹងប្រជុំជាតិនៅហ្នឹងទៀតណាល្អណាយើងបន្តទៅទៀតលោកយាយសិលវតីមុខហងណាក្រោយគ្នាហ្នឹងសំណោក្រោកទេខ្ញុំកាន់ណាសូមក្រាបថ្វាយបង្គំព្រះអង្គគ្រូគុណម្ចាស់ទាំងអស់លោកយាយលោកតាតាំងពីថ្ងៃចូលមកតាំងពីចូលបួសសមាធិ10ថ្ងៃនេះខ្ញុំបកករណាសូមអភ័យទោសពីព្រះអង្គគ្រូខ្ញុំបកករណាបានធ្វើប្រព្រឹត្តទៅមិនដូចអាវាសរបស់ព្រះអង្គខ្ញុំបកករណាខំតាំងចិត្តដែរតែធ្វើទៅវាអត់រួចវាងាករើតែខ្ញុំបកករណានៅតែមិនចុះចាញ់នៅខំតែតាំងទៅងាករើក៏នៅតែខំតាំងចិត្តតែព្រឹកនេះខ្ញុំបកករណាបានធ្វើឈ្នះហើយខ្ញុំបកករណាអង្គុយអញ្ចឹងទៅមុនដំបូងមានខ្យល់ពីរដុំនៅជើងខាងឆ្វេងវារត់ទៅរត់ចេញផាត់ចង្ចើងទៅខ្ញុំកាលណាភ្ញាក់ស្មានតែកូនសត្វអីរត់ដល់បន្ទាប់មកវាចាប់ដើមតឹងទ្រូងតឹងហើយតឹងស្មាហើយវារសាយទ្រូងហើយវាចេញខ្ចោលកម្ដៅចាប់ដៅភាយចេញតាមស្មាហើយបានមួយសន្ទុះធំវាក៏ស្ងប់ទៅវិញដល់វាស្ងប់ទៅវិញទៅមានម្ដុំខ្ចោលធំមួយទៀតរត់ពីជង្គង់ចុះដល់ភ្នែកគោរត់ទៅដល់នោះខ្ទុះដល់វាខ្ទុះខ្ញុំកាលណាភ្ញាក់ខ្ទុះបាយខ្ចាយហើយភ្ញាក់អីទៅខ្ទុះទៅណាខ្ទុះទៅខាងក្រោមជើងចាណាហ្អ
មិនទេតើហើយខ្ទុះទៅហើយវាក៏រងាប់ទៅវិញបាត់ទៅហើយខ្ញុំករណីក៏អង្គុយតាំងសមាធិទៀតទៅតាំងបានយូរមិនទុះព្រះអង្គឲ្យដាក់កណាដាក់ទៅមានតែប៉ុណ្ណាករណីសូមអរគុណព្រះអង្គដែលបានឲ្យអាវត្តខ្ញុំករណីទៀងផុតនៅទៀងផុតរួចខ្លួនណាកណាងាយណាស់មកជួយត្រេកអរតែកណាបានធ្វើបានសម្រេចលេខទី1ខ្ញុំកណាសូមអរប្រគុណព្រះអង្គដែលបានណែនាំខ្ញុំប្រកាសណាដើរតាមផ្លូវត្រូវនិងឃ្លាតចាកទុកសូមខ្ញុំកណាសូមកេងពោជ័យព្រះអង្គសូមឲ្យព្រះអង្គបានសម្រេចរងសាវកដូចម្ដងរបស់ព្រះអង្គសាធុនៅថ្ងៃណាសុំត្រេកអរណាណាអាត្មាលើតបានសម្រាប់ធေါ်ចឹងអរហើយដល់លើបកធေါ်និយាយថាលោកគ្រូអើយទៅមួយទេហើយងុកឲ្យជូលោកគ្រូអើយទៅទុកដល់ហើយឯងត្រងអស់សង្ឃឹមមកលើធေါ်វារួចហើយវារបូតហើយណាជួយត្រេកអរណាលោកយាយហងតែលវតីមកខងហ្នឹងក៏ខ្លាំងដែរណាទីផុតថ្ងៃចុងក្រោយគាត់បានឆ្លងរបស់គាត់ណាហ្នឹងហើយទឹកមិនឃើញអង្គុយបាននឹងល្អណាអាត្មាគិតថាប្រហែលជារួចហើយព្រោះណាខំខំចឹងលោកយាយសេចក្តីទុកហ្នឹងមិនមែនយើងការទុកឲ្យយើងនៅសងំរសាវាវារួចទេគឺយើងខំរើខ្លួនណាខំដោះខ្លួនចេញពីសេចក្តីទុកហ្នឹងដូចយើងនៅក្នុងរដៅឬក៏នៅក្នុងសមុទ្រដែលកំពុងតែលិចលង់បើមានអីតោងឲ្យខំប្រវាខំធាក់ខំហាលទៅវានឹងផុតហើយអញ្ចឹងពេលលោកយាយហងអញ្ចឹងអាត្មាជាតាមមើលដែរណាមិនទៅសារទេប្រហែលថ្ងៃមិនហ៊ានថាទេបើនឹកឃើញពេលខ្លះដើរដើរអញ្ចឹងទៅជើងវាឈឺអញ្ចឹងទៅអង្គុយផ្លែតទៅអង្គុយហើយតិចដើរទៀតណាតស៊ូអញ្ចឹងលោកយាយណាកុំចោះចាញ់វាមកខណ្ឌ5ក្នុងនោះណារបស់គេទេគេយកទៅអស់មកកណោទៅហើយមុនគេយកទៅប្រើវាអស់ថ្លៃទៅកុំធ្នោមវាប្រើវាទៅប្រទីបផុតនៅតែគេយកទៅដដែលហ្នឹងឥឡូវលោកយាយគេយកទៅចង់អស់ទៅហើយចកុងចកេះអីហ្នឹងណាស្បែកថ្មញអីហ្នឹងសក់អីហ្នឹងគេយកទៅចង់អស់ទៅហើយអញ្ចឹងកុំធ្នោមវាណាខំប្រឹងអញ្ចឹងលោកយាយគេនេះលទ្ធផលទទួលបានមកគឺលោកយាយរួចខ្លួនតែរួចចាដល់ទុកតោឲ្យរួចហ្នឹងគឺល្អមែនតែនឥឡូវបន្តទៅទៀតលោកយាយសុកសុខំសេងហ្នឹងសេងសុខំសេងសុខំខាងកោះរកាណាក្រោយឯងអូក្រោយចាំក្រោយពិបាកបន្តអូបលរទៅឆ្ងាយពេកមើលណាចិត្តចិត្តហៅបន្តគ្នាអូលោកយាយសុខំខាងក្រោមសណោះក្រោមមិញសុខំខាងបរិការឬសុខំអមសណោក្រមមុនចំណាយសំអង្ការថ្វាយបង្គំព្រះអង្គគ្រូទីសារៈដេកពងខ្ពស់នៃទីបំផុតមកទៅហើយតាន់បាននិយាយអីផងនិយាយវិធមកកើតយ៉ាងណាយ៉ាងម៉េចហើយអ
ចណាអោពេកក៏រំមកជាននេះកណាពីនេះគណាវិទានីបបាក់ហរួយមកព្រៀតទៅមិនបានទេគណាស្មានិកិននេះគណាហួតគណាមិននឹកស្មានថាគណាបានមកជួបព្រះអង្គតែព្រះវត្តពង្រីបង្ហាត់គណាបានចាំស្មាធិដល់ការធោះអស់ទុកកម្មពីវេលាទាំងអស់គណាបានកើតទៅគណាបានស្របចោលជំងឺគណាក៏បាក់ទៅកំឡុងមមមួនតែជាកាយសบายចិត្តរត់ໄວមកព្រៀបតំមិនបានទេព្រះអង្គគណាសូមអញ្ញាបាលបន្តិចអរគុណតាសូមយាយនេះសុខសុខមណាយើងខាងអមសំណក្រោមវាបើយើងគិតថាធម្មតាវាធម្មតាប៉ុន្តែយើងគិតថាវាមិនធម្មតាវាអត់ធម្មតាទេព្រោះអីព្រះសម្មាសម្ពុទ្ធលោកបានពោលថាពធគឺជារតនវត្ថុជាធម្មរតនៈហើយជាពធដែលមានតម្លៃកាត់ថ្លៃមិនបានរហូតដល់ព្រះសម្មាសម្ពុទ្ធលោកប្រៀបថារតនវត្ថុដ៏មានតម្លៃនៅក្នុងលោកនេះយកមកប្រៀបនឹងព្រះធម្មរតនៈគឺมันអាចប្រៀបស្មើបានទេទោះបីមានតម្លៃប៉ុណ្ណាក៏ដោយក៏มันស្មើនឹងតម្លៃនៃព្រះធម៌ដែរព្រោះអីវត្ថុមានតម្លៃមានប្រាក់ទាំងអស់គ្រាន់តែជាវត្ថុយើងចាយវាឲ្យអស់ប៉ុន្តែมันអាចដោះដូរសេចក្តីទុក្ខយើងបានទេប៉ុន្តែនេះព្រះធម៌នេះលោកយាយណាគឺមានតម្លៃគឺរំដោះនៅទុក្ខទោសកម្មពៀររបស់យើងចម្លងយើងឲ្យរួចចាកទុក្ខមែនទេលោកយាយណាមានតម្លៃណាស់អញ្ចឹងមិនថាបើយើងគិតឲ្យដល់បើយើងគិតថាធម្មតាវាធម្មតាប៉ុន្តែបើយើងគិតថាវាមិនធម្មតាវាមិនមែនជាសុភវៈធម្មតាទេហើយពធទាំងអស់នេះក៏មិនមែនបុគ្គលណាមួយក៏អាចយកបានដែរលោកយាយអត់ទេងាយទេទី1ទៀមទាទៅលើគ្រូណាទី2ទៀមទាទៅលើឧបនិស្ស័យផនយើងគូហើយបើយើងមានឧបនិស្ស័យគ្មានគ្រូទៀតក៏ទៅអត់ទៅរួចទៀតមែនទេតើទៅរួចទេ10ថ្ងៃហ្នឹងបើសិនជារៀនតាមបដែតបដោយតាមធម្មតាលោកយាយប្រហែលជា5ឆ្នាំ10ឆ្នាំទៀតមិនដឹងទៅណាផងណានៅហ្នឹងដែលអាចកចាប់វាបោះអើយបោះក៏ដឹងឮគ្រប់គ្នាអាចកបែបណាក៏ឃើញដែរអាវេទនាបែបណាក៏ឃើញអាចង់មូលកាច់កកកាច់ជើងកាច់ខ្លួនអីក៏មានមែនទេលោកយាយណាវាសពគ្រប់អស់ហើយតែវាអស់ចាពេកឯងវាខ្លាំងខ្លាណាស់លោកយាយឃើញទេហើយយើងអត់មានរោគវិធីណាដោះរួចបានទេមានតែគ្រូទេទើបអាចជួយចម្លងយើងបានមែនទេណាអញ្ចឹងហើយគឺវាមានតម្លៃណាស់លោកយាយអញ្ចឹងលោកយាយបានឆ្លងផុតហើយដែលអាត្មាជំរាបជូនអញ្ចឹងទី1វាផ្ដាច់បងកម្មពីបុវេរីរបស់យើងចាស់នេះអាកម្មពីវេរីចាស់ហ្នឹងនៅពេលដែលលោកយាយឆ្លងផុតគឺវាផ្ដាច់ចោលមកគណៈហ្នឹងផ្ដាច់ចេញមកមកបច្ចុប្បន្នហ្នឹងគឺវាផ្ដាច់ហ្នឹងខ្លាចតែយើងសាងពីហ្នឹងពីបាត់ពីធាត់ទៅយើងសាងអំពើបាបទៀតទេប៉ុន្តែបើកម្មចាស់ដែលយើងធ្វើកន្លងមកពីមុនមកមកសរុបគឺផ្ដាច់នៅពេលហ្នឹងផ្ដាច់ខ្លាំងណាស់លោកយាយធាត់ហ្នឹងមិនធម្មតាទេ
ណាវាចង់ណាមានលោកយាយខ្លះក៏ដូចគ្នាចង់ដែរដែលអាត្មាធ្លាប់បង្រៀនសប្បាយចិត្តពេករំភើបពេកគ្មានអីឥតឧបមាទេរំភើបដល់ថ្នាក់ស្រក់ទឹកភ្នែកមិនកំសត់ខ្លួនទេវាសំភើបពេកហើយដូចលោកយាយមិញលើកឡើងចឹងណាស្មានតែមួយជីវិតហ្នឹងវាអស់សង្ឃឹមហើយរត់ធរក្នុងលេងបានហើយមិនដឹងទៅរួចមួយទេនឹងរួចចាទុកនឹងរួចទេនេះមិនធម្មតាទេលោកយាយហើយទុកទាំងអស់នេះលោកយាយមិនមែនបុគ្គលណាក៏អាចឆ្លងរួចបានទេយើងធ្លាប់លំបាកគ្រប់គ្នាមកជីវិតគ្រប់គ្នាមកស្គាល់សេចក្តីទុកហ្នឹងវាស្មាទុកយើងអង្គុយធរហ្នឹងអត់ទេបបាក់គ្រប់បាយយ៉ាងទាំងអស់ហ្នឹងអាសរុបមកប្រមាណថ្ងៃយើងអង្គុយធរហ្នឹងសម្លឹងហើយយកប្រៀបធៀបគ្នាមើលណាអត់ស្មាទេចុះបើវាប្រមាវេទនាចឹងខំអង្គុយធ្វើអីខំប្រតិបត្តិទៅអីបើអង្គុយទៅវាចុកចាប់វេទនាថាចុកចាប់វេទនាវាជាប់មកជាមួយខណ្ឌព្រះសម្មាសម្ពុទ្ធព្រះអង្គលោកសម្ដែងច្បាស់លោកយាយកន្លែងហ្នឹងព្រះអង្គលោកសម្ដែងថាណដ្ឋិខន្ធាសមាទុខាសេចក្តីទុកដតីស្មើដោយខណ្ឌមិនមានទេនឹងអង្គុយឃើញគេសេចក្តីទុកទាំងអស់ជួបទុកបបាក់កូនចៅសាច់ផៅសន្តានការងារស្រែចម្ការនៅហត់ក៏បែបយ៉ាងមកអង្គុយធေါ်អត់ស្មើសេចក្តីទុកអង្គុយធေါ်ហ្នឹងមែនទេហើយទុកហ្នឹងនៅណាឥឡូវហ្នឹងនៅខណ្ឌ5យើងអញ្ចឹងពុទ្ធិកាព្រះអង្គសម្ដែងអត់ខុសលោកយាយណាណដ្ឋិខន្ធាបរមាទុខាសេចក្តីទុកស្មើដោយខណ្ឌមិនមានទេណាឃើញខណ្ឌ5យើងនេះវាទុកយ៉ាងក្រៃលែងប៉ុន្តែយើងអវិជ្ជាល្ងិតល្ងងអត់ដឹងចេះតែអោបចេះតែក្រសោបនៅខណ្ឌ5ជាមេទុកហ្នឹងដោយមិនស្គាល់ថាវាជាទុកសោះណាចេះតែសប្បាយចេះតែនេះតែវងវែងតាមវាអស់ទេនេះពួកមេទាំងអស់ហ្នឹងវាវងវល់យើងដូចយើងអង្គុយធေါ်ឃើញស្រាប់ហើយលោកយាយឃើញទេតាមខ្យល់សុកសុកវាបំបាយយើងឲ្យទៅគិតនេះឲ្យគិតនោះជុំកលវទាញយើងឲ្យលងុយដេកជុំកលវទាញយើងឲ្យទៅចុកចាប់អត់ឲ្យយើងរកទៅផ្លូវសុកស្រួលបានទេឃើញទេលោកយាយតែមកបំផុតទៅរកផ្លូវសុកស្ងប់និងរលត់អាវេទនានឹងបានគឺខ្លាំងខ្លាណាស់មិនធម្មតាទេអញ្ចឹងដែលយើងនៅក្នុងអន្លង់អវិជ្ជាវាប្រៀបដូចដង្កូវដែលនៅក្នុងភក់ច្រមឬក៏នៅក្នុងលិមួកអញ្ចឹងវាមិនដែលស្គាល់ថាលិមួកហ្នឹងជាវត្ថុល្អមិនល្អសម្រាប់វាគឺល្អរហូតយ៉ាងណាបុគ្គលដែលប្រកបដោយអវិជ្ជាអ្នកនៅជាប់ដោយខណ្ឌអន្តៈនៃខណ្ឌហ្នឹងនៅតែសម្គាល់ថាខ្លួនឯងល្អខ្លួនឯងប្រសើរទោះបីចាស់យ៉ាងណាក៏ដោយក៏អត់ខ្វល់អត់រវល់ណាអវិជ្ជាវាបិទបាំងហ្មងណាឥឡូវហ្នឹងយើងមានប្រាជ្ញាឃើញថាខណ្ឌហ្នឹងវាជាទុកជាទោសមែនអញ្ចឹងឥឡូវយើងបានរំដោះតែមិនទាន់វាដាច់រួចស្លាប់ហើយប៉ុន្តែយើងរំដោះវារួចឃើញផ្លូវឃើញកិច្ចប្រតិបត្តិផងយើងហើយបានប៉ុណ្ណឹងហើយយើងចេះតែរកផ្លូវរបស់យើងរំដោះខ្លួនចេញចាកខណ្ឌណាអញ្ចឹងសុំត្រេកអរណាចំពោះលោកយាយវិយទាំងអស់ដែលបានសម្ញាយធរឥឡូវបន្តទៅទៀតណាលោកយាយសិលវតីប៉ងអោយណាជាប់គ្នានឹងរហូតមកដេញមកដបងវិញណាមេអូបឡោហ្នឹងណាបន្តទៅតាមសូមស្ដាប់ថ្លែងអង្គមព្រះអង្គគ្រូជាសការៈតាមថ្ងៃនេះបានជ្រួលព្រោះតាមដកដង្ហើមតាមបន្តិចចូលរត់
ចលាងចលាងណាមកជាប់ដៃដល់បើកម្មចោះចោះទៅចោះទៅដល់ដៃទៅជាប់ជើងទៅអាជើងហ្នឹងវាលមួរឡើងអីចាប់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 ទៅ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 ក៏បានស្រួលបន្តិចក៏វេទនាចូលបន្តិចបន្តិចមកណាក៏ដាក់ចោះទៅតែប៉ុណ្ណឹងបងចូលវាស្មើឡើងស្មើចុះឯណាចូលឡើងវាស្មើឡើងចុះឯណាលោកជ័យហើយចុកចាប់ទាំងណែនហ្នឹងវាតិចតួចទេណាវាមិនជាធ្វើຕົកអីដូចមុនទេណាបងអើយហើយសិលវតីបិទស្រួលខ្ញុំប្រកាសអំណាចសូមក្រាបថ្វាយព្រះអង្គអង្គគុណព្រះអង្គចាប់តាំងពីដងវគ្គមកកាលថ្ងៃទី4កាលទៅធ្វើនៅផ្ទះម៉ោង12ហ្នឹងមុនដំបូងអង្គុយលើកភ្នានទៅវាស្រាលកាយស្រួលថាជាចិត្តមួយម៉ោងស្អាតខ្យល់នឹងវាកោតមកអញ្ចឹងកោនឹងវាវិទនេមកចង់កំចំចាំជាប់ហើយដល់លោកគ្រូតាទៅប្រាប់ថាឲ្យដកខ្យល់ឆ្មាចេញវែងចូលវែងទៅកណាខំកណាស្ដាប់ឮតែតែខំសម្ងំខ្យល់នឹងឡើងទៅលើឲ្យវាផុតទៅកុំឲ្យវាពិបាកវិទនេតែវាអត់ផុតទេទៅតាំងពីនឹងមកដល់ពេលកណាដកខ្យល់នឹងឲ្យវាឆ្មាចុះមកក្រោមនេះវិញដល់ហូរទឹកភ្នែកមែនទែនមកចោកដងទ្រូងដល់ពេលនេះទៅកណាដាក់ចុះហើយវាធ្វើទុកប្រពន្ធជើងរហូតមកចូលថ្ងៃទី5ទី6នេះកណាអង្គុយទៅគង់ទៅខ្ចោលវាស្រាលស្រួលដែរតែវាគ្រាន់តែថាស្ងប់ខ្ចោលនៅក្នុងតាមទ្រូងហ្នឹងគួយចាំមើលបន្តិចទៅមានតែខ្ចោលធំវាបុកមកដល់ក្នុងមាត់បុកមកភឹងមកកណាក៏ភ្ញាក់ទៅភ្ញាក់ទៅមិនជុំបិទនីជើងនឹងទៀតកណាដាក់ចុះទៅសាមមកពីល្ងាចសាមមិញកណាអង្គុយទៅកណាស្ដាប់ឮព្រះអង្គមានសង្កាថាដកដង្ហើមកុំឲ្យវាធ្ងន់កណាដកឲ្យស្រាលទៅដែរកណាដកស្រាលទៅសាមវាជាធូធូជើងនោះវាអត់សូវចុកធ្វើទុកអីទេសាមវាស្ងប់ស្ងប់នៅក្នុងធូហ្នឹងកណាជាចាំមើលទៀតទៅមើលទៅសាមវាមកពីក្នុងពោះហ្នឹងដូចអាឡែងប្រពេញទឹកឡើងអញ្ចឹងពួយពួយពួយ3 4ពួយចុះដៃបានទៀតទៅបាត់កណាចាំចេះមើលវាកើតមិនទៀតអត់ទៅមើលទៅសាមខ្យល់នឹងវាកើតមកតែវាមកហៀទឹកមាត់ខ្លាក់ហៀទឹកមាត់ទៅកណាចេះមើលទៀតវាបាត់ហៀអត់ជានៅហៀហៀអញ្ចឹងកណាដាក់ចុះមើលទៅយកដៃក្វេះមាត់អត់មានទឹកមាត់អីទេអញ្ចឹងកណាដែរថ្ងៃទី4ហ្នឹងវេទនាណាចេះនឹកឃើញថាដាក់ធោះចុះហើយធ្លាប់ធ្វើ40ធ្វើសើចូល20ឆ្នាំជាងអត់បានមានទឹកភ្នែកអីយំពិបាកវេទនាដែលមកចូលខ្ចៅវិតនេចង់មកចង់អស់ហ្នឹងផងនេះអង្គុយទួតនងហើយការជាប់ហ្នឹងមកពីយើង
បញ្ជាខ្យល់ហ្នឹងហើយពីមុនមកបានវាជាប់ដល់ប្រើខ្យល់ត្រូវមកបានវាស្ងប់ទៅវិញហើយការរសាប់រសាប់ហ្នឹងវាជារឿងមួយដែលខ្យល់វាកំពុងតែរងាប់ចឹងអត់អីទេឃើញថាបានទទួលលទ្ធផលល្អហើយហោសុផាតតាក់ស៊ីហោសណខំតាតាក់ស៊ីខ្ញុំមិនទៅមើលគណនាសុំថ្វាយបង្គំព្រះពុទ្ធព្រះធម៌ព្រះសង្ឃព្រមទាំងព្រះអង្គគ្រូតានិងព្រះអង្គគ្រូដែលព្រះអង្គបានដឹកនាំខ្ញុំគណនាព្រមទាំងលោកយាយលោកតានេះរយៈពេល10ថ្ងៃនេះខ្ញុំគណនាបានពង្រឹងគំហាត់នៃខ្យល់អាណាបាឬក៏ពង្រឹងគំហាត់នៅកាយនៅវាចាឬក៏ពង្រឹងគំហាត់នៅគ្រប់ទីកន្លែងដែរតែទោះខុសគងត្រង់ណាសូមព្រះអង្គគ្រូអព្យាត្រៃដល់ខ្ញុំកណាផងព្រោះខ្ញុំកណាបានចូលមកប្រតិបត្តិនៅក្រៅមលុបព្រះអង្គអស់រយៈ10ថ្ងៃនេះកណាតាមដានរហូតមកដល់ថ្ងៃទី22ក៏បានអង្គុយលើកភ្នែនឡើងនៅក្លោងទ្វារនៅពេលម៉ោង12ថ្ងៃត្រង់នេះកណាក៏មិនដឹងថាម៉ោង12ក៏ម៉ោងប្រហែលមិនដឹងដែរបើអង្គុយទៅក៏ចាប់ផ្ដើមលើកភ្នែនឡើងលើកភ្នែនឡើងក៏កណាក៏ចាប់ផ្ដើមធ្វើតាមព្រះអង្គដាក់ជើងស្ដាំលើជើងឆ្វេងដាក់ដៃស្ដាំលើដៃឆ្វេងហើយក៏តម្រង់សតិតម្កល់កាយឲ្យត្រង់តម្រង់សតិឲ្យជាប់ជាមួយនឹងខ្យល់ហើយក៏អង្គុយប្រតិបត្តិតាមនៅពេលនោះខ្ញុំកណាក៏បានអង្គុយទៅស្រាប់តែមានអង្គុយមកទៅទុះទៅស្រាប់តែមានខ្យល់កើតមកកើតមកទៅក៏ចាប់រួមរិតកណាហ្នឹងព្រមជើងចុះទៅក្រោមកោកណាចេះតែបង្រួមទៅបង្រួមទៅហើយក៏មានខ្យល់មួយវែងចុះវែងឡើងវែងចុះវែងឡើងអញ្ចឹងក៏កណាធ្វើតាមហ្នឹងទៅក៏ធ្វើតាមហ្នឹងទៅក៏ចេះតែអង្គុយតាមខ្យល់វែងចុះវែងឡើងហ្នឹងទៅកូកណាចេះតែអង្គុយរហូតទៅអាចជាប់ជើងជាប់ដៃនេះក៏វាចេះតែស្រាលទៅស្រាលទៅវិញកណាក៏ចេះអង្គុយដល់ម៉ោងដល់ម៉ោងដល់ចូលប្រតិបត្តិនៅក្នុងសាលានេះកណាមិនដឹងធ្វើម៉េចក៏នឹកឃើញថាពុំតែអង្គុយជាប់ហើយខ្លាចខុសវិន័យរបស់ព្រះអង្គដែលមានសង្ឃិកាប្រាប់ណែនាំពីដំបូងមកនោះកូកណានឹកឃើញថាបុកខុសវិន័យក៏ខុសចុះព្រោះកណាបានគួយតាំងពីថ្ងៃនោះមុនពេលមកចូលប្រណិប័ត
ដល់ចឹងកណានឃើញគិតចឹងក៏ចេះតែអង្គុយទៅទៀតទៅរហូតដល់ចប់ពេលល្ងាចទៅក៏ចេះតែអង្គុយទៅនៅក្រៅនេះនៅខ្លោងស្វាហ្នឹងក៏អង្គុយទៅធ្វើតាមសម្រួលហ្នឹងក៏មានការប្រតិបត្តិហ្នឹងទៅតាមសម្រួលចឹងទៅក៏មានការអស់រយៈពេលដល់ម៉ោងល្ងាចទៅក៏កណាដាក់ចុះទៅនៅមករយៈពេលនេះថ្ងៃយប់ថ្ងៃ8នេះព្រះអង្គមានសង្ឃការថាយប់ថ្ងៃ8នេះអ្នកមានបានសម្រេចធម៌ថ្ងៃហ្នឹងគឺចាំថ្ងៃសិលផងកណាក៏មានចិត្តមួយខំបឹកវើនគោរពតាមវិន័យមិនតាមវិន័យក្តីក៏សូមព្រះអង្គប្រទានស្រ័យដល់ថ្ងៃ8នេះកណាក៏ចាប់ផ្ដើមធ្វើការហាត់បឹកទៅទៀតដើម្បីជំរះហើយដែងកម្មចាស់ដែលតាមមកញោមញីនៅក្នុងកាយក្នុងចិត្តកណានេះក៏បានធ្វើការលើកជើងស្ដាំដាក់ជើងលើកជើងឆ្វេងដាក់លើកជើងឆ្វេងបត់ចូលហើយលើកជើងស្ដាំដាក់ពីលើដាក់ដៃស្ដាំពីលើដៃឆ្វេងហើយក៏តម្កល់កាយនឹងឲ្យត្រង់ចាប់ចិត្តយកមកចងជាមួយនឹងខ្យល់ឲ្យជាប់ជាមួយនឹងចិត្តដើម្បីធ្វើការប្រតិបត្តិតាមហើយក៏កណាក៏ចាប់ធ្វើការទៅព្រោះស្រាប់តែទៅខ្យល់នឹងក៏កើតឡើងមានខ្យល់កើតឡើងអញ្ចឹងក៏កណាក៏តាមដានមើលខ្យល់នឹងទៅក៏ចិត្តធ្វើតាមនឹងមួយមួយទៅអូខ្យល់មួយមួយខ្យល់អូមួយមួយមួយចុះឡើងអញ្ចឹងក៏ទៅរហូតទៅដល់ខ្យល់ល្អិតដល់ខ្យល់ល្អិតកណាចេះតែតាមដានខ្យល់នឹងទៀតខ្យល់ល្អិតនឹងយូរយូរទៅទៅតឹកតឹកតឹកតិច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 កណាចេះតែឆ្ងល់ចុះខ្យល់នឹងខ្យល់អីក៏កណាតាមមើលទៅវាអត់មានទៅតែព្រួលអត់មានតែឈឺចាប់អីតងណាតាមដំណើរនឹងស្រួលមកហើយក៏តិចតិចទៅចោលខ្យល់តិចតិចនឹងបាត់ទៅទៀតក៏រេសាយភាយពេញក្នុងខ្លួនកណាហ្នឹងទៅពួកកណាតាមដានទៅទៀតអាខ្យល់ភាយហ្នឹងពួកនឹកឃើញថាបបោខ្យល់នឹងដើរទៅណាទៀតកណាក៏ខំមើលតាមនឹងទៀតក៏មានភាពឬរោមឬច្បែកឬក៏ឬក្បាលហើយធ្វើឲ្យក្បាលកណានឹងហើយនឹងមុខមាត់កណានឹងលហើយតិចរហូតទៅក៏ចេះទៅតាមទៅទៀតហើយក៏មានការវេទនានឹងក៏មានការតិចតួចដែរកណាក៏ចេះទៅចាប់យកខ្យល់នឹងទៅទៀតទៅរហូតទៅនៅពេលនោះស្រាប់តែលីសូនេះសូព្រះអង្គពីមុនមកក្បែរកណានេះលីសូអដេញទូរស័ព្ទតែទេកណាក៏ចាប់អារម្មណ៍ដល់នឹងទៀតកណាទូរស័ព្ទពីណាគេអត់ទូរស័ព្ទនិយាយអត់ទេទូរស័ព្ទអដេញលីសូសម្លេងទីទីកណាហ្នឹងកណាអត់នេះតែទូរស័ព្ទនិយាយដល់ថ្ងៃហ្នឹងនោះនិយាយនោះថ្ងៃយុគថ្ងៃ8ហ្នឹងព្រះអង្គចូលហើយភ្លេចបិទទូរស័ព្ទហើយដល់អញ្ចឹងណាលីសូអញ្ចឹងក៏
លីសូសំឡេងចឹងថងតែលោកព្រះអង្គថតតែអីក៏មិនដឹងក៏កណាចាប់អារម្មណ៍ទៅទៀតទៅទៀតទៀតទៀតទៅក៏កណាភ្ញាក់ទៅភ្ញាក់ទៅក៏ហើយចឹងទៅក៏កណាដាក់ចុះទៅដាក់ចុះក៏ឡើងឈោដល់ឡើងឈោដៃចម្រើនទៅទៀតចម្រើនទៅទៀតដល់នឹងដល់ម៉ោងដែរហើយក៏បន្តមកងែកមិញនេះនឹងព្រឹកមិញនេះក៏កណាបានអង្គុយប្រតិបត្តិនឹងក៏មានការលឿនណាយនឹងវេទនាខ្លះខ្លះមួយចំនួននឹងកណានៅមានផ្លត់សតិមួយចំនួនដើម្បីនៅក្នុងកាយវេទនាហ្នឹងឯងមិញហ្នឹងក៏វេទនាក៏ច្រើនណាស់កណាខំពុតលុតដំណែប៉ុន្តែនៅតែវេទនាហ្នឹងមកចងជាប់នៅជើងហ្នឹងទៀតដល់អញ្ចឹងកណាចេះតែខំទ្រាំទ្រាំទៅរហូតដល់ខ្ចល់ហ្នឹងវាបាត់អាហ្នឹងទៅក៏កណាដាក់ចុះដាក់ចុះក៏ឡើងឈរទៀតឡើងឈរសម្រងសតិនឹងចងទៅទៀតនៅចងទៅផតអានឹងទៅក៏ដល់ម៉ោងទៅកណាក៏ដាក់ចុះទៅចឹងតែប៉ុណ្្នឹងវិញណាណាតើហើយអញ្ចឹងក៏កណាអស់ហើយឥឡូវកណាក៏សុំជូនបុណ្យដល់ព្រះអង្គគ្រូព្រះអង្គគ្រូតាព្រះអង្គគ្រប់ព្រះអង្គទាំងអស់និងលោកយាយលោកយាយទាំងអស់គ្នានឹងសូមឲ្យលោកយាយទាំងអស់គ្នាគ្រូតាព្រះអង្គគ្រូទទួលនៅបន់ខ្ញុំកណាដែលបានធ្វើសមាធិ10ថ្ងៃនេះសូមព្រះអង្គទទួលនៅអនុមោទនាពីខ្ញុំកណៈកណាផងយាយតាគ្រូតាព្រះអង្គគ្រប់ព្រះអង្គទោះកណាមានការខុសឆ្គងនៅក្នុងវិន័យក្តីនៅក្នុងកាយក្តីក្នុងចិត្តក្តីឬមួយខាងក្រៅក្តីក៏សូមលោកគ្រូព្រះអង្គអព្យាស្រ័យដល់កណាផងព្រោះកណាខំព្យាយាមដើរសង្គ្រាមព្យាយាមខំលុតដំដែរទោះតែខុសឆ្គងយ៉ាងណាសូមព្រះអង្គអព្យាស្រ័យដល់ទូលគុំខ្ញុំកណាផងនេះសូមអរបល់ឲ្យព្រះអង្គណាសូមត្រេកអរចំពោះសិលវ័នណាហៅសុផាតឯទៅស្គាល់ឈ្មោះនេះហៅសុផាតហៅតាក់ស៊ីតាក់ស៊ីណាហៅសុផាតណាសូមជ្រះថ្លាគេឃើញថា10ថ្ងៃនេះគឺសកម្មណាគាត់នឹងងឹតភ្នែកទេប៉ុន្តែគឺគាត់ខំប្រឹងនិយាយព្យាយាមណាដើរចង្ក្រមក៏ដោយបិណ្ឌបាតក៏ដោយអង្គុយធေါ်ក៏ដោយណានិយាយព្យាយាមណាហើយទីផុតក៏គាត់បានសម្លេចធម៌របស់គាត់ច្រើនណាស្ងប់បានកើតនៅបីទេប្រមោចៈណាកើតឡើងនៅក្នុងការប្រតិបត្តិរបស់គាត់ដោយគាត់ថាវាមិនទាន់ស្ងប់អស់ក៏ដោយប៉ុន្តែបានពាល់ត្រូវនៅធម៌ស្ងប់ខ្លះហើយណាចុះសេហ្នឹងហើយណាចក្ខុបាលដាក់ឈ្មោះចក្ខុបាលទៅចក្ខុបាលលទ្ធេតែជាយាមមិនថាជិបមិនថាថ្ងៃណាដល់ជាយាមអញ្ចឹងមិនយើងរួចអញ្ចឹងខំប្រឹងទៀតណា
ណាអត់អីឯងកើតចឹងល្អហើយខ្យល់ហ្នឹងជាតាមវាទៅហើយចិត្តហ្នឹងយ៉ាងណាកុំឲ្យទៅរកគិតតែរឿងឈឺចុកចាប់ហ្នឹងតាមមកខ្យល់ល្អិតខ្យល់តិចហ្នឹងទៅទៀតទៅហើយបើវារលត់ទៅចាំសន្លឹងមើលវាទៀតណាកុំឲ្យចិត្តហ្នឹងងាកទៅកាន់អារម្មណ៍ណាណាតើទីណោះលោកយាយខាងនោះឈ្មោះអីនោះហើយឈ្មោះយកឈ្មោះយកមកឈ្មោះអីចាកំហេងណាខាងណាកំហេងហើយពុបតិវណាសិលវតីកំហេងតោះអញ្ជើញអត់បើកឲ្យលោកយាយផងក៏ដល់ចេះបើកបើកអក្រមញឡើងលើឡើងហើយសូមគោរពថ្វាយបង្គំប្រគុនម្ចាស់និងថ្វាយបង្គំប្រគុនម្ចាស់គ្រូហើយនិងថ្វាយបង្គំប្រគុនម្ចាស់តានិងព្រះអង្គគ្រប់ព្រះអង្គទាំងអស់ហើយនិងយាយយាយដែលបានមករួមសមាធិទាំងអស់គ្នានឹងខ្ញុំសូមគោរពខ្ញុំខុសឆ្គងទាំងបាលមាមសូមយាយប្រគុនម្ចាស់អត់ទោដល់ខ្ញុំកណាផងខ្ញុំកណាតាំងពីថ្ងៃចូល10ថ្ងៃនេះថ្ងៃទី1កណាមានសេចក្តីទុក្ខលំបាកវេទនាក្នុងកាយខ្លាំងណាស់ព្រោះកណាកន្លងហើយមកមកខែកណាជាបានថា2-3ថ្ងៃឈឺរហូតមិនដែលស្គាល់បានសំណុកក្នុងខ្លួនទេដល់កណាបានមកធ្វើធម៌ក្នុងរយៈ10ថ្ងៃនេះខ្ញុំកណាបានជួបលំបាកដែលលំបាកពីមុនមកទាំងប្រមាណហ្នឹងខ្ញុំកណាជួបលំបាកវិតនីដូចមុនអញ្ចឹងមកឈឺចុកចាប់ពេញខ្លួនអស់ហើយដល់ថ្ងៃទី1ទី2ទី3ដល់ថ្ងៃទី4ខ្ញុំកណាចាប់ឈឺកំពុងភាវនាហ្នឹងយកបដាទៀតម៉ោង10ហ្នឹងកណាឈឺចុកចុកពោះរៀកកណាចុកចាប់ពេញខ្លួនស្មានថាមិនបាននៅធ្វើធွာដល់ចាប់ចង់ចាប់ដើមផងប្រគុណចាស់ដល់កណាចេះតែទ្រាំមកទាំងវីតនីឈឺចុកចាប់2ថ្ងៃកណាអង្គុយអត់បាននេះចេះតែល្ងុយដេកកណាតស៊ូតស៊ូរហូតមកដល់ថ្ងៃ6ហ្នឹងថ្ងៃល្ងាចយប់មកប្រគុណចាស់ដល់ថ្ងៃល្ងាចយប់ហ្នឹងកណាមិនដឹងជាកើតខ្យល់អីទេស្រាប់មកវឹបហ្មងកណាអត់ដឹងខ្យល់មកពីខាងណាទេអង្គុយតាមដានតាមដានតាមអាវត្តរបស់ប្រគុណម្ចាស់ប្រាប់ថាពីដើមចង់ដង្ហើមករហូតដល់ដើមទ្រូងដើមទ្រូងរហូតដល់ចំមោះកណាចេះតែធ្វើធ្វើធ្វើអញ្ចឹងប្រឡែងខ្យល់ទៅស្រាប់មកវឹបប្រគុណម្ចាស់ហើយយកខ្ញុំកណាអត់ដឹងខ្លួនទេដល់ហើយបានកណាតុបស្មារតីអញ្ចឹងទៅស្រាប់តែខ្យល់ឡើងវាវិលពេញខ្លួនកណាស្រាប់តែធូរក្នុងខ្លួនទាំងអស់ធូរប្រគុណម្ចាស់ហើយបានទៅយល់ខ្ញុំកណាថាអើយឲ្យប្រឡែងកណាប្រឡែងកាន់តែយកខ្លាំងទៀតដល់ហើយកណាទុកវិញបានវើយអន់យកឲ្យខ្យល់ឡើងមកប្រគុណម្ចាស់ដល់ហើយកណាទុកអញ្ចឹងណែនពេញខ្លួនតែមកកណាប្រឡែងទៅបានវាយកទៅវាធូរបកណាទុកវាណែនពេញទ្រូងហើយកណាមិនខ្មាស់គេទៀតកណាមិនដែលជួបប្រទះខ្យល់អញ្ចឹងដល់អញ្ចឹងកណាធ្វើអញ្ចឹងទៅដល់ពេលហើយខ្យល់ឡើងវិលមូលតាមអញ្ចឹងមកចង់មកវិញអញ្ចឹងពេញខ្ញុំកណារហូតមកដល់បាតទួងប្រគុណចាស់
ដល់បាត់ពោះតែងអាម៉ាឡើងបើតឡើងលើនឹងខ្យល់នឹងវិលពេញខ្លួនហ្នឹងអស់ហើយកន្លែងខ្ញុំកាលណាដែលឈឺតាំងបានម៉ាំខ្យល់នឹងទៅលុញលុញទៅធូតែវិលតាមកាលណាឈឺតាំងបានម៉ាំប្រហែលឆ្នាំហើយហ្នឹងគឺទៅតាមព្យាបាលគ្រប់កន្លែងទាំងអស់ហើយកាលណាធ្វើតាមប្រគន់ម្ចាស់ឲ្យប្រលែងកាលណាប្រលែងទៅតែងខ្លាំងកាលណាដល់ຕົកទៅកាលណាប្រាំងຕົកទៅຕົកខ្យល់ឡើងចេះមកទបៀតអញ្ចឹងដកឡើងទបៀតអញ្ចឹងអត់ទៅជួយពេកហើយកាលណាຕົកទៅដេញទបៀតអត់យកហ្នឹងប្រគន់ម្ចាស់កាលណាប្រលែងធូក្នុងខ្លួនហ្មងហើយប៉ុណ្ណឹងកក់មើលណាប្រគន់ម្ចាស់រារឹកណាខ្យល់អីក៏តែងកក់អីកក់អញ្ចឹងដូចអស់លោកចូលមកអញ្ចឹងកាលណាខ្មាស់គេឡើងហ្នឹងគួយខោទាំងអស់គ្នានឹងខ្មាស់ណាគេកាលណាហើយវាបាក់ផ្នែកចោលហើយណាដល់ពេលកាលណាគួយថ្ងៃក្រោយបន្ទាប់មកទៀតស្អាប់ខ្យល់ហ្នឹងកើតពីកន្លែងឲ្យផ្សិតហ្នឹងមកមកមូលអញ្ចឹងមកលុញជាបានកាលណាហ្នឹងកប់ជំងឺដែលកាលណាឈឺទាំងបានមកហ្នឹងកាលណាឈឺទឹកនោមផ្អែមកាលណាឈឺដុសឆ្អឹងខ្នងកាលណាឈឺពុលជាតិពុលនៅក្នុងពោះវៀនកាលណាមកហ្នឹងចាក់ថ្នាំជាតិពុលក្នុងពោះវៀនហ្នឹងកាលណាចុកចាប់ដល់ពេលលេងកាលណារៀកហ្នឹងខ្យល់ហ្នឹងទៅព្យាបាលកន្លែងពោះវៀនធំហ្នឹងនៅលុញហ្នឹងទៅកាលណាចាប់ដើមរៀកធ្ងន់ហ្នឹងប្រគុណចាស់បធរលោកព្យាបាលរហូតដល់កាលណាបានធូរទាំងអស់ធូរទាំងអស់ពីងែកមិញហ្នឹងកាលណានៅក្នុងខ្លួនកាលណាហ្នឹងបានធូរអស់លីងនៅសល់បន្តិចនៅចុងជើងចុងដៃបន្តិចឯងប្រគុនម្ចាស់ដល់ប្រគុនម្ចាស់បកធរទៅណាអត់តាមឲ្យបើសិនណាជាកាលណាអង្គុយតទៅទៀតដូចទៅផ្ទះទៅអីអង្គុយបានដែរប្រគុនម្ចាស់ឲ្យបើកាលណាកាលណាប្រលែងឲ្យខ្យល់យកអញ្ចឹងអីអញ្ចឹងទៅតើបានទៀតដែរប្រគុនកាលណាភ័យកន្លែងហ្នឹងបងខ្យល់ហ្នឹងយកហ្នឹងយកព្យាបាលជំងឺតាមងប្រគុនម្ចាស់មូលតឹងកន្លែងណាតឹងទៅតឹងនៅវិលអញ្ចឹងហ្មងវិលកន្លែងជំងឺកណាដេញឈឺប្រឡងហើយតាំងប្រមាណព្យាបាលអស់ហើយប្រគុនម្ចាស់កណាអរគុណប្រគុនម្ចាស់ខ្លាំងណាខ្ញុំកណាតាំងពីកើតមកខ្ញុំកណាថាមិនជាទេស្មានថាជំងឺដែលកណាជឿដល់អាម៉ាហ្នឹងមើលតើមិនរស់ទេដល់កណាបានមកជួបលោកគ្រូតាហើយហ្នឹងប្រគល់ម្ចាស់កណាអូកណាប្រគល់ម្ចាស់សូមប្រគល់ម្ចាស់ពីនេះមកសូមអរគុណប្រគល់ម្ចាស់ពីថ្ងៃហ្នឹងរហូតដល់ថ្ងៃខ្ញុំអស់អាយុ3ជីវិតខ្ញុំមិនភ្លេចគុណលោកគ្រូតាហើយហ្នឹងប្រគល់ម្ចាស់ទេសូមប្រគល់ម្ចាស់ទៅតាខ្ញុំថាផងបានហើយចាណាគណាគឹមគំហេងណាគណាគំហេងខាងខ្ពស់ទៀវបងកណ្ដាលខុំខ្ពស់ទៀវមិនឯងมันមានជាកំហុសខុសឆ្គងអីទេព្រោះការខុសឆ្គងរបស់យើងវាមានតិចតួចណាស់បាត់បន្តិចស្នាក់ដោយសារអីដោយសារក្នុងអូយ៉ាពេល10ថ្ងៃហ្នឹងយើងនៅក្នុងរបងរហូតមិនចាំមិនសូវឃ្លាតទេហើយមិនសូវមានអីជាការខុសប្រមាណទេមានដែរអ្នកខុសណាអ្នកខុសហ្នឹងដឹងខ្លួនថាខុសអីអីអីហ្នឹងគឺដឹងខ្លួនឯងហើយមិនអត់ទេមិនចាំអាត្មាថាឲ្យនិយាយទេណាដឹងប៉ុន្តែគាត់ថាកំហុសទាំងអស់ហ្នឹងវាមិនជាធ្ងន់ធ្ងរអីប្រមាណទេប៉ុន្តែគួរកែផងកំណត់រសាអញ្ចឹង
ណារសាទៅវាអត់បានចម្រើននេះទេវាអត់កើតធុយទេណាត្រូវកើឡើងវិញចំណុចណាមិនល្អអញ្ចឹងយើងទន្ទឹមនឹងបានកើតធរយើងបានជារោគច្រើនទៀតណាយាយនេះគឺភាកច្រើនដូចខ្ញុំកណាអាត្មាអញ្ចឹងបានប្រគេនជំរាបជូនអញ្ចឹងថាវាមិនអីទេណាដូចព្រះអង្គជឿព្រះអង្គអីវិញឈឺជើង3ឆ្នាំដែរឥឡូវហ្នឹងស្រាដែរណាអញ្ចឹងពធគឺត្រួតត្រង់យើងឲ្យតែយើងខំប្រឹងត្រួតត្រង់ពធហើយរឿងយិចយកហ្នឹងរឿងការអង្គុយទៅផ្ទះពធហ្នឹងមិនមែនយើងអង្គុយទៅនៅហ្នឹងហើយចប់ពីហ្នឹងយើងឈប់អង្គុយគឺយើងអង្គុយរាល់ថ្ងៃដដែលហ្នឹងតាមពេលវេលារបស់យើងនៅផ្ទះហ្នឹងអង្គុយតទៅហើយរឿងយិចយកហ្នឹងនៅនិយាយថាជាស្ដាប់បទតនបានມັນវានៅតែយិចយកខ្លះឲ្យប្រឡែងហ្នឹងប្រឡែងវាចោលហ្នឹងបានន័យថាកុំឲ្យចិត្តទៅតោងយកវាអត់យកពាក្យប្រឡែងហ្នឹងនិយាយតែប្រឡែងហ្នឹងរហូតអត់យល់ពាក្យប្រឡែងអត់យល់ពាក្យប្រឡែងហ្នឹងមែនណាអាត្មាថាពាក្យប្រឡែងហ្នឹងពាក្យធម្មតាហ្នឹងមិននិយាយតែពាក្យថាប្រឡែងវាចោលប្រឡែងវាចោលបានន័យថាកុំឲ្យទៅអារម្មណ៍យើងនឹងទៅជាប់អាយិចយកអាខ្យល់នឹងឲ្យវាកើតយ៉ាងណាឲ្យវាទៅយ៉ាងហ្នឹងតាមខ្លួនវាទៅយើងតម្កល់កាយឲ្យតែត្រង់ស្មាធម្មតាទៅប្រឡែងចិត្តកុំទៅជាប់អាយិចយកហ្នឹងតាមបានណាចង់និយាយចឹងឯងនៅមិនយល់ពាក្យប្រឡែងហ្នឹងអត់យល់មែនតែនិយាយទៅមិនយល់ថ្ងៃមុនខ្លះឥឡូវនិយាយហ្នឹងក៏អត់តាន់យល់ពាក្យប្រឡែងដែរដាក់បានណាសម្រាប់តាក្រោយប៉ុណ្ណឹងតើអត់អីទេតែបន្តិចទៅវាផត់វារលត់ទៅហើយហ្នឹងហើយនិយាយគង់ណែងខាងសំដាខ្ញុំកណាសូមក្រាបថ្វាយបង្គំព្រះអង្គគ្រូព្រះអង្គគ្រូតានិងព្រះអង្គគ្រប់អង្គទាំងអស់និងលោកយាយតាទាំងអស់ដែលមកបដិបត្តិធម៌ទាំងអស់គ្នានេះដោយសេចក្តីគោរពជ្រះថ្លាហើយនឹងសូមគ្រប់សូមថ្វាយបង្គំព្រះអង្គគ្រូខ្ញុំកណាមកចម្រើនធម៌តាំងពីថ្ងៃទី1ទី2ទី3រហូតដល់ទី4ទី5កណាជួបតែចុកចាប់រហូតអត់លែងបានទេដល់ខ្ញុំកណាទៅថ្វាយគុំព្រះអង្គព្រះអង្គគ្រូមកឲ្យអវាទថាចង់ខ្យល់នៅចង់ច្មោះកណាខ្យល់នៅដើមទ្រូងនិងដើមខ្យល់ខ្យល់នៅផ្សិតខ្ញុំកណាបរកម្មសាចុះសាឡើងសាចុះសាឡើងមកសន្ទុកខ្ញុំកណាដាក់ប្រលែងចោលទៅក៏កើតខ្យល់តិចនឹងដើមទ្រូងនឹងតិចជាឡើងមកដូចប្រព័ន្ធមេជើងជាឡើងមកខ្ញុំកណានៅក្នុងចិត្តថាតិចលោកគ្រូមកឲ្យតោងយកស្អីទាំងអស់កាន់យកទាំងហើមចេញនិងទាំងហើមចូល
ខ្ញុំកណាប់លែងខ្យល់នឹងចេញទៅអត់បានគិតនឹងដង្ហើមចេញចូលខ្យល់នឹងបុកឡើងដល់ក្បាលណាដល់បុកឡើងដល់លើក្បាលវិញមិនភ្លេងទេរៀងសាយភេនឹងក្បាលខាងលើនឹងតិចរៀងតិចសាយចុះមកខ្ញុំកណាចេះចាំតទៅមុខទៀតអត់ព្រមផត់កណាដឹមកជើងនៅចុកចាំទឹងកជើងបានយូរគាត់បានដែរថ្ងៃហ្នឹងដល់ស្អែកឡើងមកទៀតកណាចាំអត់បានដាក់ទៅចុកដល់បានមកពីរបីថ្ងៃក្រោយមកទៀតដាក់ចុកកណានឹកខាងចិត្តថាជាងចាំបត់ជើងមកកណាយកចិត្តភ្ជួងអត់ប្រឡែងខ្យល់ចោលទេខ្យល់ឡើងកើតដល់ថ្ងៃមិនដល់ខានប៉ុន្តែអត់ព្រមបាត់ចុកចាំកណាតាមយកមិញកណាយកមិញហ្នឹងកណានៅក្នុងតូបកណាចំអានកណាដេកចំអានមុនដំបងអុយថាដាក់ចិត្តដាក់ជោងចិត្តទុកចំអានហ្នឹងដេកតទៀតកណាដេកអត់ចង់លក់ហើយកណាដេកត្រេកអសប្បាយចិត្តកណាមុនដំបងកណាចំអានក្នុងមុងឃើញដេកដៃមនុស្សដេកដៃហ្នឹងរុញមុងមកខ្ទប់នៅលើក្បាលហ្នឹងរៀងធ្ងន់ទៅតិចដូចចាប់ពេញក្បាលចាប់សកាត់ពីលើមកតិចនៅក្នុងខ្ញុំកណាអត់ដាក់អត់នឹកឃើញថាមិនយកចិត្តទុកដាក់សម្លឹងមើលតាមដានខ្យល់កណាចេះមើលចុះមើលឡើងមើលទាំងឃើញលម្បើកញ្ចក់មេជើងខ្វាំងកណាមិននឹកឃើញព្រះអង្គគ្រូផ្ដាំអញ្ចឹងទេមិនមើលទៀតកញ្ចក់ជើងហ្នឹងឈប់មើលគ្រឹះចេះសម្លឹងមើលក្នុងពោះឲ្យជ្រៅទៅសម្លឹងឃើញពន្លឺមកស្វាច់នឹងធូងប៉ិនកណាធំដែរហ្នឹងស្វាច់ភ្លឺពឺស្វាច់កណានឹកឃើញពន្លឺមកទៀតហ៎ព្រះអង្គមិនឲ្យយកព្រះអង្គគ្រូមិនឲ្យយកចិត្តទុកដាក់ឯងមិនកណាខំប្រឹងសម្លឹងមើលតែក្នុងដង្ហើមឡើងចុះហ្នឹងយូរទៅបាត់អស់ទៅកន្លែងហ្នឹងកណាឡើងតិចសាយពីក្បាលរហូតប៉ុន្តែកណានៅប៉ុនមេជើងអត់ព្រមចេញទៅណានៅហ្នឹងតោះកណាដាក់ចុះអត់ព្រមតិចឲ្យហូតដល់មេជើងកណាមានតែប៉ុណ្ណឹងកណាអស់យោបល់បាទជាយាមដោះចិត្តចេញពីជើងហ្នឹងទៅឲ្យខំសម្លឹងខ្យល់ក្នុងទ្រូងក្នុងពោះឲ្យជ្រៅហើយចុះស្មើឡើងស្មើចុះទៅយូរវារសាយទៅហើយណោះលោកយាយផ្អែកគៀនជាងណោះពនាមអ្វីដែរផ្អែកត្រង់លំភើយឈ្មោះអីលោកយាយតខាងសន្តាណាភូមិកណ្ដាលឃុំសន្តាអញ្ជើញរៀបរាប់ធម៌ចម្រើនហ្នឹងដល់ណាដល់ណីហើយមើលតែជាផងនេះមកហើយក៏ខ្លាចគុណខ្លាចគុណចាស់ខ្ញុំអញ្ចឹងណាស់ហើយនិយាយមកតោះខ្ញុំកាលាពីដំបូង
ខ្ញុំមិនកាលាមិនសាច់គិតទេអាចុកអាឈឺអាចាប់ហ្នឹងចោលខាន់អើយបន្ទូលព្រះអង្គថាកុំគិតវេចាស់កាលាអាចឈឺមិនចិត្តឈឺឈឺឈឺអាធំអាជើងខ្ញុំធំឡើងធំឡើងធំឡើងឲ្យនំក្រៀមកាលាលើកចឹងឡើងចាប់អាខ្លាញ់នេះខ្លាញ់ខ្លងជើងហ្នឹងឡើងខ្លងជើងហ្នឹងឈឹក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 មកទូលសាច់ហ្នឹងមកកណាពេលចឹងមកវាបាត់ទៅវាបាត់ទៅបាទអស់បាត់ចឹងទៅមិនទុំកណាតាមដានទៀតតាមលើពេញខ្យល់ពេញទៅពេញមកពេញទៅពេញមកចាយីយោយីយោឡើងធំណាយីយោយីយោកណាអីមកណាយីយោយីយោយ៉ាជាដល់អស់ជាមកទៅតាំងទៅទៅភូមិទៅមកចាតាមប្រកូនអើយខ្ញុំខ្នាមិនដឹងស្អីទេមិនដឹងយ៉ាងធ្វើធ្វើធ្វើយ៉ាងម៉ងចេញតាមមាត់ឈីឈីតាមមាត់ឈីឈីមកកណាក៏ជួចេញនៅកណៃស្ងៀមទៅមិនឃើញហើយខំមើលយាយតាគ្រប់គ្នានឹងគាត់មើលអាយយ៉ាងម៉េចទេបងធ្វើអីអបអីយ៉ាងអូអីមកទៀតតើណាលើលើមកនេះទៀតប្រែកូនឡាហើយមកអង្ហែកគេក៏អត់ដូចអង្ហែកគេយប់ទេបាទខ្ញុំកាលាធ្វើធ្វើខ្យល់ឡើងទៅគុំលោអញ្ចឹងទៀតណាធ្វើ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 ត្រូវខ្លួនណាចាប់ដល់ប៉ិនលើជើងនឹងកែអញ្ចឹងមកហ៊ុនអញ្ចឹងមកមកស្ងៀមអញ្ចឹងមកមកក្បាលកាលាមកឯងមិនចិត្តទៅឲ្យវាទៅណាទៀតទៅក្បាលទៀតឡើងដូចស្ងៀមឡើងមើលមកទុំអញ្ចឹងនេះឯងឯងឯងវិញនិយាយតាណាក៏កក់មិនងើបខ្ញុំក៏ណាក៏ម៉ាក់ឈប់សិនហើយដល់មកប្រកោចទៀតនេះប្រកិនប្រកោចទៀតគយគយផងថ្ងៃណានេះណាចោលអត់ចេញអត់ចូលអត់ចេញអត់ចូលបែកូនហើយមិនដឹងជាស្អីទេថាគុនេះអីសម្លាក់អីក៏ដូចសណាខ្ញុំលើកអញ្ញល់តាព្រះទុកមុខណាខ្ញុំឃើញចូលមកកំលឹកដៃឡើងលើព្រឹកនេះគុំអញ្ញល់ចូលមកដៃស្ដាច់នេះដែរបាទនិយាយបានហ្នឹងដល់ហ្នឹងអេរៀបរាប់ឲ្យអស់មកធន់នឹងកើតមិនទៀតតោះទៅទៀតឲ្យចាប់អស់ឃើញមិនអីមិនយើងអស់ហើយប្រែកូនប៉ណ្ណឹងហ្នឹងណាចេះចេះបាក់ចេះទៅថាមិនឃើញមកពីណាគាត់ខ្ពុកមកមុខកណាអញ្ចឹងហ្មងលេខដៃមួយជើងមួយធ្វើអញ្ចឹងហ្មងមុខកណាខំបោកចេះដល់គាត់ឈឺតែឯងហ្នឹងគាត់ជាមកបានសំណឹកឲ្យយើងណាឯងស្បងមកអីយ៉ាអីយ៉ាទៀតតាប៉ុណ្ណឹងចាស់តាហ្នឹងហើយអត់ជួយឲ្យលោកពេញពេញហួយណាអាយុ78ឆ្នាំសពងពេញវ័យហ่าខុំសន្តាណាធោះកើតណាធោះកើតតអលោកយាយប៉ុណ្ណឹងគាត់ថាលោកយាយឆាប់ដាក់ពេកណាស់ឆាប់ដាក់ចុះពេកវាកើតហើយចឹងទៅលោកយាយជាដាក់ចុះដល់ពេលវាធ្លាយទៅដាក់ចុះបាត់នឹងគួយឲ្យជាប់តែបង្គួយឲ្យជាប់ទៅវាស្ងប់ល្អលោកយាយឆាប់ដាក់ចុះពេកសោះគាត់កំដាក់អង្គួយតស្ងប់ណា
មើលកាយវិការដូចធំខ្យល់កោតម្បោមណាហ្មងណាតាតាណងហើយខ្យល់ខ្យល់នឹងវាមិនអកអកៃទេវិការធម្មតាណាតាសិលវតីបិទស្រៀនហ៎បានមិនខ្លះអត់អត់ការយ៉ាងមិនខ្លះទេណាតែលោកយាយខាងចុងក្រោយគេឈ្មោះអីសេងសុខុមហ្នឹងហើយតោះយាយផងសេងសុខុមសេងសុខុមខាងកោះរកាហ្នឹងហើយកោះរកាកណាស់ស្វែងគុំគ្រូតោះតាមបដិបត្តិធម៌ហ្នឹងយ៉ាងម៉េចទៅបាទកណាស់តែចឹងនិយាយទេគ្រូគុំប្រកាន់កណាស់ហេប្រកាន់ប្រកែកអីឲ្យនិយាយទៅរឿងអង្គុយធម៌ហ្នឹងទៅអង្គុយឃើញមិនថាចឹងមកតាំងពីអង្គុយពីថ្ងៃទី1មកដល់ថ្ងៃទី2កណាស់គិតតែវិចប់ចាប់ពេកតែបាន2ថ្ងៃហ្នឹងគណៈបានអង្គុយដូចត្រង់ក្រាន់បើឲ្យព្រឹកមិញនេះវាលែងចប់ចាប់ក្នុងខ្លួនគ្រូហើយគណៈជាអង្គុយយកតិចទៅតិចទៅហើយបានដកខ្យល់ចេញចូលហ្នឹងគណៈដឹងប៉ុណ្ណឹងអត់មានចេះខ្យល់ស្មើហើយនៅគណៈតិចទៅហើយដកទៅជាងកាលណាវាខ្លីទៅខ្លីទៅតែស្មើអត់មានធ្វើទឹកដូចមុនទៀតទេគ្រូហើយចិត្តបានស្ងប់ច្រើនណាកណាបានស្ងប់ហើយគេធ្វើទឹកទឹកចាប់ឯណាកណាវានៅលេងដល់ពេលដល់ដាក់លេងមកឈឺអាកពួតជាអីត្រង់ក្បាលម៉ៃគូលនឹងតិចដើរអត់ចង់រួចដល់ហើយលើបាត់ហ្នឹងកណាមានប៉ុណ្ណឹងបាទលុនលេងឯងសិលវតីលុនលេងឯងមួយណាលុនលេងឯងអូខាងនេះមកជួក្រោយអស់នៅមកជួនេះអស់ហើយណាយាយស្ដាមួយទៀតយាយផងហ្នឹងយាយស្ដាឈ្មោះអីក្រោយគេហ្នឹងពឹងមិញហើយតាឈ្មោះអីឈ្មោះអីលោកយាយហ្នឹងឈ្មោះអីហ៎អីផេងពីពីផេងឈីអ្ហាឈីឈីណាតាអលយេខាងសណ្ដាមុនមកលឹងលឹងឯងណាសូមក្រាបថ្វាយបង្គំដល់គុណព្រះពុទ្ធព្រះធម៌ព្រះសង្ឃដែលសេចក្តីគោរពជ្រះថ្លាសូមកណាសូមគោរពដល់ព្រះអង្គចាស់គ្រូនិងព្រះអង្គម្ចាស់លោកតាជាទីគោរពនិងជាទីជ្រះថ្លាខ្ញុំកណាធ្វើធម៌អរិយកាល10ថ្ងៃនេះគឺគណៈឃើញនៅធម៌បានស្ងប់ក្រងដើរដែរតែគណៈមិនទាន់អស់នៅកន្លែងឈឺចាប់នៅឈឺចាប់ក្នុងជើងធំជង្គង់លើកចំណានធម៌ពេលណាឈឺដំបូងគណៈពេលអត់បាន
្មានបានតែត្រឹមមកមកឈឺនោះឈឺចុកចាប់ក្នុងជើងកណាដោះគ្នានចេញបាត់ជើងហើយតើបាត់ជើងបានបានកើតធរបានរៀងស្ងប់អញ្ចឹងត្រជាក់អញ្ចឹងទៅកណាចេះតាមបានខ្យល់ចេញខ្យល់ចូលនឹងចេញចូលនឹងវែងខ្លីវែងខ្លីអញ្ចឹងតិចតិចទៅតិចតិចទៅកណាចេះដកដង្ហើមទៅស្រួលទៅស្រួលទៅបាត់មិនចុកចាប់អីទេតើកណាពេលដឹងតែពីឈឺមកស្មានថ្ងៃក្រោយមកអត់មានឃើញអីទេចេះដកដង្ហើមស្រួលអញ្ចឹងទៅធម្មតាធម្មតាអញ្ចឹងចេញចូលវែងខ្លីវែងខ្លីអញ្ចឹងទៅតិចទៅតិចទៅអញ្ចឹងកើតឡើងវិញវែងខ្លីវែងខ្លីទៀតកណាចេះតាមបានរហូតទៅអត់មានឈឺចាប់អីទេតែពេលពេនចាំក្រោយហ្នឹងមានយុវកណ្ដឹងកណាសុំជូនពរដល់ប្រកេនពរដល់ព្រះអង្គគ្រូសុំព្រះអង្គរួចចាក់ទុកទៅពួងសុំព្រះអង្គតោងផ្នាកន្លែងណាសុំព្រះអង្គបានសម្រេចដោយសេចក្តីព្រះអង្គផ្នាណាសុំអរគុណសុំអរិបាលជាមនជាថាជាថាសិលតេជាថានៅខាងរកាកោះរកាកោះសណ្ដាណារកានៅឃុំកងកាលជាអស់វិញកោះកាខាងថយកើតវាយឃុំព្រះអង្គគ្រូគឺបានធ្វើធัวនៅ10ថ្ងៃមកចុកចាប់ពេញខ្លួនកណាចាប់ចោលអត់បានធัวកំត្រឹកមិញទៅតិចស្រួលកណាអង្គុយបានកណាអង្គុយយកខ្យល់វែងខ្លីចូលដល់ដើមទូងស្អាប់តែមកសបកឈឺពេញក្បាលហ្មងដល់ឈឺពេញក្បាលកណាអង្គុយចម្រើនសបកទៀតតិចជាពេញកកមកសបកទៅកណាដាក់ចុះទៅផងចាស់អស់ចូលតិចឲ្យមិនក៏មិនចម្រើនទៅទៀតទៅប្រញាប់ដាក់ចុះម៉េចចម្រើនវាអាយុតិចទៅខ្ញុំប្រញាប់ដាក់ចុះពេកនឹងនិយាយណាសីលវតីពីពេញហ្នឹងហើយខាងភូមិតាហេងព្រៃដាច់តោះខ្ញុំកណាសូមក្រាបថ្វាយបង្គំព្រះអង្គគ្រូពីចម្ងាយកណាប្រហែលថ្ងៃមុនធ្វើទុកកណាអង្គុយអត់បានចុកដៃចុកជើងអង្គុយអត់បានស្មៃត្រង់ដល់បានទី3ថ្ងៃក្រោយនេះកណាអង្គុយបានយូរបានយូរហើយខ្យល់នឹងរោខ្យល់នឹងដកដង្ហើមចេញចូលនឹងក៏បានធូរក្នុងត្រង់ល្ហើយល្ហើយទៅបានទី3ថ្ងៃនឹងទៅហើយនៅចុកចាប់ជើងនឹងវេទនាជើងនឹងមិនព្រមបាត់ទៅតាមដឹងធ្វើម៉េចជាអង្គុយខំអង្គុយដែរអង្គុយអត់បានយូរបានតែប៉ុណ្្នឹងឯណាកណាបានប៉ុណ្្នឹងកណាអរគុណណាស់កណាឈឺកណាឈឺច្រើនណាស់ដល់បានមកចូលធរអញ្ចឹង
កណាធូរស្បើយរហូតតាំងពីថ្ងៃចូលធរមកមកអើហើយគុណធរជួយណាអត់ដៃគេឃើញអង្គុយបានយ៉ាងយូរជាងមុនច្រើនបាត់តែវាមិនតាន់ផត់កដៅប៉ុន្តែចម្រើនក្រោយក្រោយព្យាយាមកុំគិតវាណាឈឺហ្នឹងព្យាយាមតាមខ្យល់ឲ្យស្មើឡើងស្មើចុះនៅទ្រូងនៅពោះយើងហ្នឹងណាយូរយូរទៅវាបាត់ហើយដល់លោកយាយសិលវតីកឹមវ៉ាអំសំណោដែរហ៎អូណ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 ូក្រោយណូវាវ៉ាងឡាវ៉ាកឹមកឹមវ៉ាងមិនកឹមវ៉ាឯងសំថ្លែងគុំប្រាំងគុំប៉ុន្មានថ្ងៃមុនហ្នឹងខ្ញុំចាប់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 ពេញខ្លួនទាំងអស់ទាំងគូមានថ្ងៃមួយហ្នឹងខ្ញុំអង្គុយចម្រើនអង្គុយចម្រើនមើលខ្យល់តាមខ្យល់ចេញចូលចេញចូលហ្នឹងស្រាប់តែឡានត្រង់ខ្ញុំខ្ញុំកណាតឹងមែនតែនបងដើមតិចទៅវាបាត់ទៅហើយវាបាត់ឈឺចុកចាប់ហ្មងតាំងគូតែប៉ុណ្ណឹងឯណាណាអើហើយបាត់ឈឹងមកបាត់ឈឺបងគូអង្គុយទៅវាមិនទៅដល់បាត់ឈឺអញ្ចឹងដឹងយ៉ាងម៉េចផងបងគូដល់បាត់ឈឺអត់ដឹងម៉េចទៀតបាត់ឈឺវាសោកខ្ចូលចូលអាដើមទ្រូងហ្នឹងគូហើយចេញទៅបាត់ទៅស្រាប់តែខ្ចូលបោកលំហើយលំហើយមកលំហើយលំហើយមកចាកណាកណាបានធូរស្បើយច្រើនណាបងគូណាស់ឃើញធូរហើយថ្ងៃដំបូងដូចມັນធូរសោះតាំងតែមកចង់អត់ចោលជួតាំងដំបូងចឹងណាតាំងមែនតើណាឥឡូវលោកយាយសិលវតីយ៉ាងហឹងមួយណាយ៉ាងហឹងតាហេងត្រេកដាច់យ៉ាងហាងហាងដាក់ហឹងនេះអត់មានហាងផងនេះដាក់យ៉ាងហឹងតាយ៉ាងហាងណានេះគេសេដាក់យ៉ាងហឹងកណាសូមក្រាបថ្វាយបង្គំលោកម្ចាស់ជាគ្រូខ្ញុំកណានឹងមិនដាច់ជារបអីច្រើនទេនិយាយតែពីត្រឹមតែយប់យប់ថ្ងៃទី10ដល់ថ្ងៃទី9ហ្នឹងហើយនឹងព្រឹកថ្ងៃទី10នេះខ្ញុំកណាអង្គុយចម្រើនទៅដោយថាសភាពនឹងវាធូរស្រាលខ្លាំងហើយសភាពចុកចាប់សភាពសពន់ហ្នឹងនៅមានត្រឹមកជើងហើយដាក់ពីកជើងក៏មកត្រឹមនៅត្រឹមមេជើងហើយខ្ញុំកណាថាគិតផ្ដាច់ទៀតដែរតែកណាផ្ដាច់អត់បានហើយពេលត្រឹមក៏អញ្ចឹងទៀតហើយដល់ពេលខ្ញុំកណាឆាតខូបបាយចឹងហើយត្រង់ហើយហ្នឹងខ្ញុំកណាមកសម្រើហ្នឹងខ្ញុំកណាតាំងចិត្តដល់គុណចាស់ខ្ញុំកណាតាំងចិត្តថាបើកណាមិនកើតធោះទេខ្ញុំកណាអត់ដាក់ចោលទេ
មិនឆ្នាំឆ្នាំមកតើដល់តែពេលខ្ញុំកណាអង្គុយទៅអតិថានអង្គុយហើយហ្នឹងខ្ញុំកណាចាប់ទៀនទៅគុណចាស់ស្រួលតែវាឆ្ងប់អញ្ចឹងអញ្ចឹងទៅស្រាប់តែមានអាខ្ចល់អានៅអាខ្ចល់កំជិលនៅមួយទៀតអាខ្ចល់ស្ពឹកគុណចាស់តែមកមកស្ពឹកក្រុមដើមឯជើងឯងហើយដល់ទៅកំជិលទៀតណាខ្ញុំកណាហ្នឹងចេះតែសម្រានសម្រានទៅវាមានធាតអាស្ពឹកនឹងថាណាធាតក្រែងតិចឡើងមកពីជើងហ្នឹងរហូតអញ្ចឹងមកទៅហើយដល់ដល់ដល់ឡើងឲ្យលើហ្នឹងមកវាចុះមកវិញវាចេញអាបាត់អាធាតតិចហ្នឹងកើតអាធាតកាលនេះក្តៅហ្នឹងមកដល់ដល់ធាតក្តៅហ្នឹងតែវាក្តៅវាអត់មានចុកចាប់អ្វីទេពីគ្រាន់តែក្តៅអញ្ចឹងឡើងសាងអីអញ្ចឹងមកអញ្ចឹងទៅដល់លើអញ្ចឹងទៅដល់ដល់វាចុះមកវាបាត់ទៅអាស្ពឹកហ្នឹងវាចេញអាធាតតិចហ្នឹងឡើងវាក្រោមមកក៏មិនចាស់ដល់ចេញធាតជាឡើងពីក្រុមនឹងមកស្រាប់តែវាជាទៅអញ្ចឹងអញ្ចឹងអញ្ចឹងទៅនៅក្នុងចិត្តថាអោពេលនេះខ្ញុំកណ្ណាអាចឆ្លងផុតភាពវេទនាហើយដល់ទៅខ្ញុំកណ្ណាចេះថាសម្លាញ់ឆ្នាំទៅខ្លាចយកមានអាខ្ចលអរិញចេញមកផ្សេងទៀតតែវាអត់មានចេះតែតិចស្ងប់ស្ងប់ស្ងប់អញ្ចឹងទៅខ្ញុំកណ្ណាជាមួយម៉ោងដែរគុនចាស់តែវាអត់មានសភាពអីកើតឡើងក៏ខ្ញុំកណ្ណាដាក់ទៅខ្ញុំកាលណារួចរួចទុកហើយគុណចាស់លេងលេងវេទនាទៀតណាកណាលំអបគុណគុណចាស់បាទងងាយឲ្យតែតស៊ូដូចរាល់ថ្ងៃអញ្ចឹងវាផុតអាត្មាថាផុតផុតឲ្យមកពីយើងអត់ខំតាមអាត្មាប្រាប់ខំមកវាឈ្នះយូរពេលអស់ឈ្មោះលេងបាត់ដូចបាត់លោកយាយឡើងមួយគិតមិនទៅហ្នឹងអត់មានឈ្មោះនេះដល់អស់គ្នាហើយនិយាយឡើងអត់បានធ្វើប៉ាសពតគេទេហើយហ៎មិនធ្វើប៉ាសពតគេនៅមកអត់ឃើញអង្គីក្នុងនេះសោះព្រះអង្គណាអត់បានដែរនេះស្អីព្រះអង្គតាំងអីអីឡើងមើលហ៎លឹមលឹមលឹមអីឡើងលឹមឆេងឡើងតាំងជើងការថយយ៉ាងម៉េចខ្លះម៉េចតាំងជើងវាបោះពីសមានធម៌មកយ៉ាងម៉េចហើយលើថ្ងៃទី4តាចង់តលើតិចទៅលើហើយកណ្ដាថ្ងៃទី4ហ្នឹងកណ្ដាកើតផលអង្គុយវិសេចាំងហោះតែហើយសងគូមកទៅបាញ់នោះកើតថ្ងៃហ្នឹងហើយដល់ហើយទៅតាំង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 យ៉ាងកណាតាមហើយអីវាខ
ចូលឡើងវាហក់វាចេះទៅទៅទៅក្លាតាមតាមហើយបានមិនទៅហូខំជើងកណាស្រីស្រីស្រីវាស្រាយស្រាយទៅកណាខំទៅជាម៉ែទៀតក៏យាមទៀតទៅកណាចាប់គុយគុយចាប់ទៅតំហើយឆក់ពីក្រោយខ្នងឈឹកភ្ញាក់ទៅទៅម៉េចទៀតយាយតាទៅទៀតម៉េចទៀតហើយថ្ងៃទីថ្ងៃទី3ហ្នឹងថ្ងៃទី4ហ្នឹងបួនហ្នឹងមិនទី4ហ្នឹងគឺថាដែលថាទឹកស្គាត់នៅថាព្រះអង្គម្ដងថ្ងៃហ្នឹងម្ដាស់ហ្នឹងក៏កណាយាយថាព្រះអង្គកណាដល់ស្អាយកន្លែងហ្នឹងរួចអស់ហើយកណាគុំគុយទៀតទៅវាស្អាយស្អាយស្អាយទៅអស់លីនៅខ្យល់ឡើងពេញចេញតាមជាតាមក្បាលអីក្រោយខ្នងអីហ្នឹងសັບសັບសັບទៅឯងហើយក៏កណាតាក់ទៅក្រោយហ្នឹងតោះនៅមានទៀតទេនៅមានទៀតទេអស់ហើយនៅហើយនៅមានទៀតនៅទៀតដែរតោះហើយបាយយើងចោលបើហើយថ្ងៃថ្ងៃទី4ថ្ងៃទី5ហប់ថ្ងៃមើលសិនហើយថ្ងៃទី5ក៏កណាគួយបានដែរដោយតែស្គាត់នឹងបတ်ជើងកណាហ្នឹងជាប់ដៃជើងជាប់ហ្នឹងហើយកណាដោះស្អាយហើយមួយអស់ហើយបាទកណាហ្នឹងគួយជីទៅក៏ចាល់ឡើងចេះថយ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 ហើយកណាគួយទៀតគួយហើយទៅគួយអស្អាយអស្អាយជើងកណាដោះស្អាយរួចទៅកណាគួយទៅខ្យល់របស់ធាក់ចេញមកផាពីក្បាលពីខ្នងពីពោះអីចេញអស់កណាបាំងអូយបាំងហើយកណាអត់បានដាក់អីកណានៅគួយយ៉ាងចាប់ស្ដាប់មើលខ្យល់មើលខ្យល់របស់ចេញអស់ទៅគួរកណាដោះស្អាយរួចអស់លែងហើយកណាលែងលាផុតអើពេញខ្យល់អស់ទៀតបាល់ផងបិសាអីកណាលែងចាប់ចាប់អីនៅអត់ជាអស់ហើយណាជាអស់ហើយអាយុប៉ុន្មានណាអាយុកណាតាកណាប៉ែតចូល85ហើយអូពេញវ័យណាស់85ហ៎85ហើយពងពេញវ័យសម្បើមបងកណាតស៊ូរយចិត្តអញ្ចឹងកណាចេះតស៊ូមកនៅ85នៅតែប្រលនៅតែខំប្រឹងព្យាយាមណាណាលើតាមការធម៌បានឆ្លងរួចចាណាអញ្ចឹងយើងចាប់អស់ណាណាយើងទាំងអស់សរុបសិក្ខាកាម65នាក់នៅក្នុងវគ្គនេះវគ្គពិសេសនេះគឺ65នាក់ហើយការសិក្សារៀនសូត្រនេះគឺប្រសងយើងមាន
ចំនួន14អង្គណា14អង្គចាំឲ្យ14អង្គប្រសង្ឃហើយលោកយាយលោកយាយយើងឆ្លងការគោរពប្រតិបត្តិធម៌ទាំងអស់ដែលយើងបានស្ដាប់អំពីសភាវៈធម៌ដែលកើតឡើងទាំងអស់គ្នាគឺទាំងអស់ឃើញថាសត្វតែមានលក្ខណៈផ្សេងគ្នាទាំងអស់មែនទេលោកយាយណាឃើញទេយើងចម្រើននៅខ្យល់អនាបាណសតិដូចគ្នាប៉ុន្តែសភាពនៃធម៌កើតឡើងផ្សេងគ្នាមិនឆ្ងល់ថាហេតុអីបានផ្សេងគ្នាទេបើយើងចម្រើនអនាបាតែមួយមិនក៏កើតអត់ដូចគ្នាគឺវាមកពីឧបនិស្ស័យផងយើងសន្សំព្រោះគួបសំនឹងកុសលនិងអកុសលរបស់យើងវាផ្សេងគ្នាណាអ្នកខ្លះឧបនិស្ស័យសន្សំកុសលច្រើនចម្រើនទៅឆាប់បានធោះចាប់ធោះបានឆាប់ដំកល់ចិត្តបានឆាប់កើតធោះចាប់ចាប់ទាំងណែនកើតមានប៉ុន្តែមិនដូចលោកយាយលោកយាយប្រមាណអ្នកថាមិញខ្យល់អីអកអក្រៃអញ្ចឹងណាអាហ្នឹងបានន័យថាឧបនិស្ស័យរៀងក្រន់អាហ្នឹងឆាប់បានកើតអ្នកខ្លះតែថាឧបនិស្ស័យមានប៉ុន្តែគួបសំនិងអកុសលសំផងតម្រំតានឹងរួចនឹងចង់ដាច់ខ្យល់ចង់ដាច់ទាំងហើមវេទនានោះវេទនាហោះពីការបរិយាយយាណាហោះពីនិយាយរឿងវេទនាតម្រំនឹងរួចណាតម្រំនឹងរួចដល់តែរួចបានទៅណារួចចាក់ទុកទោសកម្មពីវរាហើយនិយាយខ្លះទៀតណាដោយឧបនិស្ស័យនៅរឿងទៀតមិនតែយើងសរុបលទ្ធផលមកយើងឃើញថាអ្នកដែលមិនទាន់ដល់ខ្យល់រលត់ហ្នឹងគឺតិចតួចទេសល់ប្រមាណហ្នឹងគឺយើងបានស្ងប់ច្រើនណាបានកើតច្រើនយើងឃើញថាលទ្ធផល10ថ្ងៃនេះគឺយើងទទួលបានល្អណាល្អអរមែនតែនហើយទាំងការបើនិយាយទៅឃើញថាល្អទាំង10ទាំងគ្រប់ទាំងការបណ្ឌាតផងយើងណាក៏ល្អប៉ុន្តែតោះបន្តិចពេលខ្លះរយិករយាកណាដោយសារយើងពេលខ្លះទៅវារៀងយឺតបន្តិចណាហើយដោយសារពេលខ្លះទៅយើងជួងកាលទៅដើរលោកយាយចាស់ចាស់ហ្នឹងដើរមិនសូវតាន់គ្នាបន្តិចចឹងទៅណាអឺសិតតែពេញវ័យនេះលោកយាយឡើងមិញ85ដែរហើយណាជាធម្មតាហើយឃើញថាពុទ្ធបរិស័ទយើងក្នុងរយៈកាល10ថ្ងៃនេះក៏គេសង្វាតប្រមូលបុណ្យកើបុណ្យដែររាល់ថ្ងៃណា10ថ្ងៃហ្នឹងគេបំពេញបុណ្យកុសលរបស់គេរហូតណាជាថ្លាក្នុងបុណ្យកុសលអញ្ចឹងយើងដល់ថ្ងៃស្អែកអាហ្នឹងយើងឆ្លងប៉ុន្តែនៅក្នុងថ្ងៃនេះគឺយើងបញ្ចប់ការសិក្សារបស់យើងក្នុងពេលនេះហើយយើងនឹងបិទវគ្គតែម្ដងហើយថ្ងៃស្អែកយើងគិតទៅរឿងឆ្លងណាអញ្ចឹងយើងវគ្គយើងត្រូវបញ្ចប់ត្រឹមម៉ោងនេះណាក្នុងវគ្គហ្នឹងណាប៉ិនបញ្ចប់តែវគ្គទេមិនបញ្ចប់ធរទេណាតែច្រឡំចោលពេញបញ្ចប់ធរដែរហ្នឹងស្រាយតែមកណា
ប្រចាំតវៈអទេប៉ុន្តែគឺនៅរសាននៅតែប្រតិបត្តិប្រចាំកិច្ចរបស់យើងជានិច្ចណាដល់បានទេលោកយាយព្រោះធម៌ទាំងអស់រៀន10ថ្ងៃហ្នឹងគឺគ្រូបានបញ្យលបានណែនាំអស់ហើយហ្នឹងសត្វតែជាកិច្ចជាប់យ៉ាងម៉េចធ្វើយ៉ាងម៉េចគឺគ្រូប្រាប់អស់ហើយមែនទេអញ្ចឹងនៅខ្វះខាតប្រមាណយកទៅរៀនខ្លួនឯងបន្ថែមដល់បានទេហ្នឹងហើយយកទៅរៀនបន្ថែមហើយបើកន្លែងណាមិនយល់មិនស្ងល់មកសួរមកទៀតមកមកសួរមកបើមិនជួបអាត្មាសួរណាបងគ្រូតាទៅណាព្រោះអាត្មាចុងកាលអាត្មារវល់អីចឹងទៅណាអត់អីទេមិនប្រាប់ទេអញ្ចឹងយើងមានគ្រូសម្រាប់សួរណាហើយខ្ញុំកណាមានបរិយាជួយណាចាប់ពី10ថ្ងៃហ្នឹងគឺខ្ញុំកណាមានបន្ទុកទទួលការបង្រៀនណាពេញ10ថ្ងៃណាខ្វះតែថ្ងៃសៅរ៍និងថ្ងៃអាទិត្យហ្នឹងវាអត់គ្រប់ម៉ោងបកគលឲ្យព្រះអង្គតាដោយសាររវល់ណាតែពីហ្នឹងគឺគ្រប់ម៉ោងហើយពីថ្ងៃចាប់ដើមបើកវគ្គមកកិច្ចការបង្រៀនគឺគ្រូតាទទួលបន្ទុកទាំងស្រុងមែនទេតាំងពីការរៀបចំសូត្រធម៌រៀនធម៌យ៉ាងណាយ៉ាងណាគឺគ្រូតាតម្រង់យើងទាំងអស់មកហើយរហូតដល់បានបួសបានឲ្យស្រួលទៅទាំងអស់គ្នាណាយើងអត់មានរពេះរប៉ោះអីពិបាកទេបងបងក៏សូត្រធម៌សូត្រអីណាអត់មានត្រូវមាត់សម្ដេចអីទេណាចេះធម៌ចេះអាសូត្រទាំងអស់គ្នាណាអញ្ចឹងយើងខំប្រឹងបន្តទៅទៀតហើយចប់វគ្គហ្នឹងទៅកិច្ចការសិក្សាផងយើងក៏នៅតែបន្តជាប់ហើយលោកយាយដែលមានសទ្ធាជ្រះថ្លាក្នុងការដែលគ្រប់ប្រតិបត្តិបន្តចូលវស្សា3ខែហ្នឹងអាហ្នឹងយើងមានតូបមានអីស្រាប់ហើយមកចូលវស្សារៀនបន្តទៀតក៏ល្អដែរណាសល់10បន្តទៀតទៅ3ខែទៀតទៅក៏ល្អដែរវាកាន់តែរីកចម្រើនកាន់តែល្អវស្សាទៀតហើយខ្ញុំក៏ណាមិនតាន់ហ៊ានថាមិនតាន់ហ៊ានសន្យាថាមកចាំវស្សានៅនេះទេណាចាំមើលចប់វគ្គហ្នឹងហើយឡើងទៅអន្តរវិញសិនយ៉ាងណាយ៉ាងណាបានដឹងថាតើត្រូវមកចាំវស្សានេះឬក៏នៅនោះនឹងចឹងតែមកឃើញតែមកអត់ឃើញនិយាយតែប៉ុណ្្នឹងតែមកដល់ណាសូមឲ្យវាក់ថាស្អែកនៅបានធម្មតាយើងបានតាំងថ្ងៃឆ្លងណាស់ជាប់និស័យយើងតឆ្លងណាតឆ្លងលេងអញ្ចឹងយើងនៅបានធម្មតារបស់យើងថ្ងៃស្អែកហ្នឹងបានដូចធម្មតាអញ្ចឹងដល់ម៉ោងបានគ្រាន់តែថាថ្ងៃស្អែកយើងអត់មានចូលសាលាទេចូលតែម៉ោងបាយចូលតែម៉ោងបបរទេម៉ោងចូលរៀនយើងបាក់សិនតែមិនរៀនអីព្រោះស្អែកហ្នឹងកម្មវិធីយើងពេលព្រឹកបបរហើយយើងម៉ោង8អីហ្នឹងរៀបចំទេសនាឆ្លងពីកិច្ចការបន់កសោយើង10ថ្ងៃហ្នឹងសរុបឆ្លងហើយទេសនាចប់បន្ទាប់តែម្ដងបន្ទាប់ហើយយើងរៀបចំបាយថ្ងៃត្រង់ឆាន់សង្ហានថ្ងៃត្រង់ល្ងាចម៉ោង2ជួបជុំគ្នាសាជាថ្មីដើម្បីណាបងនៅត្រូវដាក់សិក្ខាហើយកុំទាន់ដាក់ទេដឹងអីណាចាំតថ្ងៃច
ូលភាសាទៅចាំដាក់ឲ្យបន្តទៅដល់ថ្ងៃ15កើតនេះយកពលាថ្ងៃ15កើតទៅអីតែព្រះអង្គហើយព្រះអង្គមានទរៈធ្ងន់អីហេព្រោះសាមញ្ញថ្ងៃទៀតចូលភាសាចាំថ្ងៃយកពលាថ្ងៃពេញបរមីតាមទៅអញ្ចឹងអត់បន្តបានទេអេសង្ស័យហោធំថ្ងៃកើតហ្នឹងបានឲ្យថ្ងៃដាក់ហ្នឹងត្មងមកទៅអ្ហ៎មានកាយជាមិនតាន់ពីចូលតែមកពីពេញទាំងអស់ព្រះអង្គមានណាមដែរថាពេញខ្លួនឆៅទេបាទអីចុះតើទាំងលោកមានអត់ស្អីអូស្មាមិនទរៈអីធ្ងន់មកហើយហើយទរៈជប់ជុំកូនចៅទៅទរៈធ្ងន់ណាហើយលោកយាយជួយស្ដាប់មើលព្រះអង្គជាវចុះមើលលោកមានទរៈដេកាអញ្ចឹងវាសមមិនអត់មិនដូចត្រង់ធ្ងន់ធ្ងរណាអញ្ចឹងណាបាទចៅ3ថ្ងៃណាក៏បានដែរប៉ុន្តែបួសនេះមិនថ្ងៃណាក៏បួសបានថ្ងៃណាក៏បួសបានដែរព្រះអង្គអើយណារឿងចៅហ៎ថ្ងៃណាក៏ទៅកាត់បានថ្ងៃណាក៏ទៅកាត់បានលោកតាមនៅដែរអត់ឥឡូវមើលព្រះអង្គដែលសម្រេចចិត្តដាក់ថ្ងៃស្អែកមានប្រមាណអង្គហើយព្រះអង្គសម្រេចចិត្តដាក់ថ្ងៃពេញបោមានប្រមាណលើកដៃមកឥឡូវលើកអ្នកដាក់មុនសិនដាក់មុនថ្ងៃ15ថ្ងៃហើយដល់ថ្ងៃស្អែកប្រមាណ1បមកជួលនឹងទាំងអស់នេះហើយផង2អង្គនោះទៀតដែរខ្ញុំកណាវាមិនជាបញ្ហាទេអារឿងដាក់វាងាយទេអារឿងមកទេពិបាករៀបចំតុបតែងណារៀបចំខ្លាំងណាស់តម្រំបានមករឿងទៅផ្លែទេបងកន្លះម៉ោងអស់ហលីងទេទាំងអស់ហ្នឹងគ្មានសល់ទេអត់មានដូចយើងរាប់ថ្ងៃរាប់ខែសមតម្រំបានមកដល់ទំនឹងទេបងរឿងដាក់ទៅវិញងាយដូចអីចឹងព្រោះអស់ហើយអត់មាននៅអីសោតអីញ៉ាយច្រើនទេថា4 10ម៉ាត់ហ្នឹងចប់ហើយវាខោជើង2ហើយអត់បាច់នៅសលៀកខោជើង1ទៀតទេណាហើយមកទេប្របាហឹងទៅវិញធូរទេបងអាផ្លែតហើយហើយហើយមើលសង្ឃឹមទេមកទៅសាហ្នឹងហើយសង្ឃឹមថាមានពេលមកសាក្រោយទៀតអត់ទេមកទៅផងទាំងអស់ហ្នឹងសង្ឃឹមហ៎ណាសង្ឃឹមមកទេសង្ឃឹមថាបើទៅហើយមិនសង្ឃឹមថាមានមកដូចអញ្ចឹងបានទៀតអត់ទេខ្ញុំកណាសង្ឃឹមតែ 10% ទេមើលបងសង្ឃឹមខ្លួនបងប្រមាណ%កណាអត់ដឹងទេប៉ុន្តែខ្ញុំកណាសង្ឃឹមតែ 10% ចាំកណាប្រកេន
ឥឡូវព្រះអង្គមកមកដោយសារអីមកបានដោយសារអីមករៀនទៀតហើយធ្វើម៉េចបានមកអើសំដាប់និយាយទៅអីនិយាយរឿងមកលោកម្ដងទៀតនេះព្រះអង្គនិយាយដូចស្រួលបើតាមកណាគិតវាដូចមិនស្រួលដូចព្រះអង្គសោះតង់ត្រូវគិតថាមិននឹងព្រះអង្គបានបួសដូចព្រះអង្គបួសនឹងដឹងត្រូវការតាក់ទងច្បាប់ទម្លាប់ច្បាប់ទម្លាប់បានហើយឥឡូវថាធေါ်យ៉ាងជាអស់ឥឡូវតាក់ទងច្បាប់ទម្លាប់ច្បាប់ទម្លាប់បានហើយតាក់ទងឧបជាមែនទេតាក់ទងឧបជាបានឬក៏មិនបានហើយសម្ដេចឥន្ទមនីទៀងតាមមកអំបុយយើងទៀតអត់ទេបើសម្ដេចឥន្ទមនីអត់អ្នកណាមកអំបុយយើងទៀតឥឡូវនេះគណៈគាត់លើកមូលហេតុឲ្យព្រះអង្គដឹងឥឡូវលោក8ផ្កាយជាងហើយដឹងមិនបានប្រមាណទៀតទេជាង80ហើយអូអាហ្នឹងនិយាយរឿងហ្នឹងនិយាយរឿងកន្លែងយើងកណាក៏មានតនីថាខ្លួនកណាហ្នឹងនៅចាំខ្វៀលបងរហូតដល់ឆ្នាំដែរណាអ្វីអ្វីវាមិនទៀងទាំងអស់ពេលខ្លះយើងព្រាត់ស្លាប់អាព្រាត់ស្លាប់ហ្នឹងយើងមើលអត់ឃើញពេលខ្លះព្រាត់រស់ពេលខ្លះព្រាត់ស្លាប់ពេលខ្លះអាត្រូវមកហើយហ្នឹងមានហេតុតែមិនអាចឲ្យមកបានណាដូចបងគ្រប់គ្នាពិចារណាខ្លួនបងទាំងអស់ហ្នឹងអាមុននឹងລະបូតបានមកហ្នឹងវាឆ្លងកាត់ស្អីខ្លះតើមកបានລະបូតមកហ្នឹងងាយទេបងមិនមែនថាដូចបងថាចង់មកបានចង់ទៅបានស្រួលអត់ទេມັນស្រួលដល់ប៉ុណ្ណឹងអត់ងាយទេបើគ្មានអ្នកដឹកនាំបងទេទៅអត់រួចទេណាចាំមិនថារឿងមកវាស្រួលតែរឿងមកវាពិបាកទៅវាស្រួលណាអារឿងបងលវលអីលវលអានោះវាជារឿងកិច្ចរបស់ព្រះអង្គទេខ្ញុំកណាបានគ្រាន់តែថាហើយជាគ្រូគ្រាន់តែជួយតម្រង់ផ្លូវជួយប្រាប់ប៉ុណ្ណឹងហើយកិច្ចការវិញនិយាយទៅរឿងកូនចៅវាដូចជាសំខាន់ជាងរឿងអបនិស័យសាមប្រព្រឹត្តនេះទៀតដូចខ្ញុំកណាអញ្ចឹងខ្ញុំកណានិយាយអញ្ចឹងតែខ្ញុំកណាសង្ឃឹមតែ 10% ឯងក៏ព្រះអង្គដែលវិលមកវិញហ្នឹងហើយបើមាន100%ច្រើនជាងខ្ញុំកណាមិនដឹងដែរថាលើខ្ញុំកណាវាហ៊ានតាន់ដល់ព្រះអង្គដល់តែទៅថាព្រះការបំពេញវិញតែយកអាចទៅណាគូតាថា 5% ទេកណាថា 10% លោកគូតាបិចុះ 5% ទៀតព្រោះតែព្រះអង្គមិនស្គាល់ហេតុហ្នឹងហើយបានព្រះអង្គនិយាយដូចស្រួលអញ្ចឹងណានិយាយដូចស្រួលដោយសារព្រះអង្គអត់ស្គាល់ហេតុវាងាយទេព្រះអង្គព្រះអង្គកំថាព្រះអង្គបួស10ថ្ងៃ
ឬក៏ប្រមាណថ្ងៃព្រះអង្គសូមមើលតែព្រះអង្គដែលបានបួសហើយចឹងទឹកចិត្តគិតថាវាសិក្ខាបទប្រដោះអាសន្នសិនហើយចាំពេលក្រោយមកវិញគ្មានទេដល់បោតទៅហើយគ្មានទេមានមកវិញទៅទៅហើយអត់មានរឿងងាយមកវិញបានទេងាយទេព្រះអង្គឥឡូវនឹងព្រះអង្គនៅក្នុងការរក្សាធម៌គ្រប់បប្រតិបត្តិធម៌កុសលធម៌វិន័យនៅវិន័យខ្លាំងប៉ុន្តែចាំមើលថាដាក់អាហ្នឹងចុះទៅព្រះអង្គទៅតាមផ្ទះវិញអាសភាពផ្សេងវាកើតមកផ្សេងមួយទៀតហ่ะវាមិនចេះថាបានទេព្រោះយើងមិនទាន់ព្រះអរហន្តទេព្រះអង្គនៅបឋិជននេះនៅលិចណែតលិចណែតទេណាអញ្ចឹងការគ្រប់ប្រតិបត្តិធម៌យើងប៉ុណ្ណាលោកយាយណាគ្រាន់តែជាចំណែកមួយរបស់ធម៌ដែលយើងបដិបត្តិទេកុំថាខ្លួនឯងគ្រាន់បើរួចប៉ុណ្ណឹងចំណែកយើងអស់ចាប៉ុនសម្រាប់អាត្មាមិនទាន់គ្រប់គ្រាន់ដល់ហើយទេវាបានជាចំណែកធម៌មួយប៉ុណ្ណោះក្នុងការបដិបត្តិតិចថាប៉ុណ្ណឹងអស់ចាប៉ុន្តែយើងបានវាអស់ចាហើយរឿងធម៌ហ្នឹងគឺវាត្រូវតែអញ្ចឹងប៉ុន្តែមិនទាន់គ្រប់គ្រាន់ទេលោកយាយត្រូវយល់ថាអកុសលកិលេសទាំងឡាយគឺនៅជុំវិញលោកយាយលោកតាព្រះអង្គទាំងអស់ហ្នឹងវាគ្រាន់ថាពេល10ថ្ងៃនេះគឺយើងតតាំងជាមួយវាគ្រប់ឥរិយាបថ9ចឹងវាអត់មានកម្លាំងឲ្យយើងបានទេប៉ុន្តែដល់ពេលឈប់10ថ្ងៃហ្នឹងកម្លាំងយើងវាកាន់តែមួយថ្ងៃចុះបន្តិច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 ចុះរហូតអត់មានឡើងទេចាំមើលចាំមើលចាំស្ដាប់ពាក្យខ្ញុំកណាហើយយកទៅមើលខ្លួនឯងទៅយើងគិតថា10ថ្ងៃនេះបំបុកប៉ុណ្ណឹងផងអត់មានសូវមានពេលសម្រាប់ផងយើងឡើងបានប៉ុណ្ណឹងណាតម្រង់ទៅតាមផ្ទះទៀតជិះសេះលេងដៃទៀតណាទៅដំបូងតាំងចិត្តសុំហ៎ណាតាំងចិត្តសុំហ៎វ៉ាញ់គួយហ៎តាមកិច្ចគ្រូប្រាប់ប៉ុណ្ណឹងថ្ងៃធ្លាក់អន្តិចថ្ងៃធ្លាក់អន្តិចត្រូវអាការងាយនឿយហត់ឯផងអូយដូចហត់ដល់ថ្ងៃនោះដូចអត់កម្លាំងអង្គុយសម្រាកអន្តិចសិនហើយចាំស្អែកស្អែកហើយស្អែកទៀតស្អែកហើយស្អែកទៀតយូរយូរនឹកឃើញម្ដងអង្គុយយូរយូរនឹកឃើញម្ដងអង្គុយអត់អត់មានជាប់ទេបងហើយបើឡើយអង្គុយអង្គុយអូតិចនេះមករតិចនោះមករតិចកូនមករតិចចៅមករតិចកាងនេះតិចកាងនោះអាហ្នឹងទៅអារម្មណ៍នោះវាជាវាជាបែងចែកទៅវិញហើយវាជាលាទៅវិញហើយលុះតាតែវិធីមួយគត់ដែលព្រះអង្គទៅវិញហើយព្រះអង្គឯរសាបានព្រះអង្គខំប្រឹងរហូតដល់ព្រះអង្គលោកយាយលោកតាឡើងបានចិត្តអបណាអាហ្នឹងចូលសមរភូមិណាក៏អត់បញ្ហាដែរយើងនេះកំថាអបណាតអបតឧបចារៈហ្នឹងឈរជើងអត់នឹងផងណាណាឧបចារៈសមាធិហ្នឹងឈរជើងអត់នឹងផងនៅឯអញ្ចឹងយើងកុំសុបាយសំផ្ដាំថាការធម៌ប៉ុណ្ណេះហើយកុំសុបាយភ្លេចខ្លួនត្រូវរសារទៅរក្សាឲ្យបានភ្ជាប់ជួនផងយើងសត្វអ្នកមានរោគនេះមកព្យាបាលរោគនេះសត្វអ្នកឈឺរោគកាយមួយរោគចិត្ត2រោគចិត្តហ្នឹងរោគកិលេសហ្នឹងហើយរោគកាតទុករោគកង្វល់រោគលោភៈរោគទោសៈមោហៈក្នុងសណ្ឋានចិត្តហ្នឹងតែចាំថាវាគ្រាន់តែខ្សោយកម្លាំងនេះវាមិនទាន់អស់មិនទាន់ឈប់កើតទេវាគ្រាន់តែវាទ្រោមចុះប៉ុណ្ណឹងតណ្ដាលតពេលតែយើងភ្លេចខ្លួនឥឡូវថាសុបាយត្រេកអរ
ប្រយ័ត្នតែវាវាយបោកមកវិញអាហ្នឹងអាហ្នឹងធន់ដៃហ្មងអាហ្នឹងវាយវាវាយសន្ធប់មកវិញអាហ្នឹងធន់ជាងមុនទៀតណាអ្នកខ្លះវាយដល់ឈប់ចូលវត្តហ្មងកន្លែងវាយដល់ឈប់ចូលវត្តអាឈប់ចូលវត្តគុយអង្គុយធေါ်ហើយចឹងទៅទៅស្អាវិញអឺអញសម្រាប់ធေါ်ហើយបានប៉ះហើយឈប់ទៅហើយឈប់ចម្រើនឈប់ប្រតិបត្តិអើណាយូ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 លេងកើតជុងកើបានទៅវិញទៅខ្ញុំបានធေါ်ជិះបានធေါ်ចុះយូយូកើតមានអ្នកធေါ်ប្រកាន់ឡើងប្រកាន់ឡើងយូយូវាលងនឹងកំណត់ទៅអស់គ្រូអាចារ្យណាបដៅត្មងអាហ្នឹងទៅតែឯងទៅទៅតែឯងទៅជួនកាលទៅទៀតទៅវាច្រើនណាស់បញ្ហាយើងអត់ស្គាល់ហេតុអត់ស្គាល់បច្ច័យដែលត្រូវកើតយ៉ាងម៉េចយ៉ាងម៉េចទេលោកយាយប៉ុណ្ណឹងដឹងច្បាស់យ៉ាងនេះមែនទេលោកយាយដឹងច្បាស់ម៉េចលោកយាយណាក៏ដល់អាចទៅផ្ទះយូរមកវិញបាត់ធေါ်ហើយមែនទេហ្នឹងណែចូលយីពុនដុលតែតាមខែតែខ្លះខែមកវិញរត់ខលវិញឃើញអស់គ្រប់តែយីហ្នឹងតែសួរអសួរថាហេតុអីបានរត់លែងឃើញទៅផ្ទះហ្នឹងមិនទៅចម្រើនផលណាណែចម្រើនតែចៅចម្រើនតែផ្ទះចម្រើនតែកូនចម្រើនតែកាងារគ្រប់បែបយ៉ាងអារម្មណ៍ចង់ចិត្តជាមួយធေါ်ធត់មានណែកុំថាប្រងនៅយីនៅតាហ្នឹងណែមានកាងមាននៅធ្វើជាប់សម្រាប់លោកយាយចាស់ចាប៉ុណ្ណឹងនៅគ្រាន់តែជាប់កូនជាប់ចៅជាពាក់កូនចៅផងនៅថាតារោធំឃើញបាត់ធေါ်អាធေါ်ចម្រើនកើតហើយហ្នឹងទៅផ្ទះវិញមកវិញបាត់ធေါ်អស់លេងមកវិញបាត់ធေါ်អស់លេងលោកយាយខ្លះអង្គុយរហូត3ខែតម្មចូលផ្លូវវិញលោកយាយខ្លះលេងដល់ឆ្នាំហ្នឹងលេងទេបងមិនធម្មតាទេណាដោយសារអីចិត្តវាអត់ទាន់បាននឹងរឹងមាំដល់ហើយទេបើសិនជាបងលោកយាយលោកតាចម្រើនបានអបនាចិត្តអានឹងបានហើយព្រោះគ្រប់ឥរិយាបថទាំង4គឺវាមានលបងការពារកិលេសនឹងរហូតចិត្តគឺនៅតែស្អាតរហូតគ្រប់ឥរិយាបថទោះបីតែគ្រប់ឥរិយាបថពេលខ្លះវាលបូតម្ដងមកកាលមែនប៉ុន្តែគឺចិត្តនៅតែរឹងមាំរហូតអត់ងាយលបូតទេណាហើយលោកយាយនៅឯលោកយាយណាទៅបានប៉ុណ្ណឹងណាហើយសំផ្ដែផ្ដាំថាចប់វគ្គនេះទៅហើយត្រូវរសាផងណាត្រប់មាននៅនឹងខ្លួនហើយបើមិនរសាទេប្រយ័ត្នចោលលួចបាត់ណានឹងចោលឯងប្រយ័ត្នចោលលួចហ្នឹងឯងស្គាល់មុខចោលឯងហ៎នេះកលេសហ្នឹងហើយជាចោលនោះវាចាំតែឲ្យតែយើងភ្លេចវាចូលលួចអស់ហើយហើយចោលខ្លះវាមកឆក់យកតែហ្មងប្លន់យកស្រស់ស្រស់តែហ្មងហើយចោលខ្លះវាលួចដងតិចដងតិចដងតិចយូរអស់លេងអស់ដល់មិនដឹងខ្លួនណាអញ្ចឹងតែឡើយនេះជាបារោគឃើញថាជាច្រើនណាលោកយាយណាប៉ណ្ណតមចណៃប្រយ័ត្នលប់ជំងឺណាចោព្យាបាលទៅជាឲ្យអត់តមត្រឡប់មកវិញអាហ្នឹងយ៉ាប់ព្យាបាលលើដើមណានេះសំផ្ដែផ្ដាំព្រោះម៉ោងនេះម៉ោងផ្ដែផ្ដាំហើយពួកខ្ញុំកណាស្មាគឺឃើញអញ្ចឹងភាកច្រើនលោកយាយ
អ្នកខ្លះបានធោះការធោះទីបំផុតអស់រលីងអត់មានសល់អីទេរកផ្លូវខ្លួនឯងលេងរួចលេងកើតហើយយើងបានប្រើកំអួតតែខ្លួនឯងក្រាន់បើអត់ក្រាន់បើទេនៅវិញអញ្ចឹងខំប្រឹងរក្សាខំប្រឹងប្រយ័ត្នរក្សាសង្រួមកាន់កិច្ចណាហើយត្រូវកាន់កិច្ចមួយចំពោះខ្លួនឯងណាចាំស្ដាប់បាក់កិច្ចនោះក្នុងការរស់នៅជីវិតជាប្រចាំថ្ងៃរបស់យើងត្រូវពិចារណាដោយដង្ហើមដែលយើងចម្រើនអញ្ចឹងឃើញវាកើតហើយនឹងរលត់ត្រូវស្គាល់សង្ខារធម៌អ្វីអ្វីទាំងអស់វាអត់ទៀងទេខ្លួនឯងក៏វាមិនទៀងកូនក៏មិនទៀងចៅក៏មិនទៀងអ្វីអ្វីក៏មិនទៀងមិនថាវត្ថុមានវិញ្ញាណអត់វិញ្ញាណសត្វតែកើតឡើងហើយរលត់ទៅវិញអស់ទៅសូន្យទៅអញ្ចឹងអ្វីអ្វីទាំងអស់យើងតោងយកមកហើយកុំឲ្យយកមកជាប់ក្នុងចិត្តតែចេះដោះចិត្តវិញកើតឡើងមកហើយត្រូវចេះពិចារណាថាវាមិនទៀងវាជាទុក្ខវាជារបស់មិនមែនខ្លួនប្រាណយើងទេអញ្ចឹងសង្ខារមិនទៀងទេអ្វីអ្វីកើតឡើងការរស់នៅគ្រាន់តែបំពេញការងារហូបបាយគ្រាន់តែចិញ្ចឹមខាន់ឲ្យតាំងនៅកុំឲ្យស្លាប់ដេកនៅផ្ទះគ្រាន់តែជ្រកបិទបាំងកាយកុំឲ្យវាក្តៅពិបាកស្លៀកពាក់ខោអាវបិទបាំងកាយកុំឲ្យគេថាអាក្រាតណាណាផឹកថ្នាំដើម្បីការពាររោគផ្ទុំផ្ទុំហើយរឿងថ្នាំហ្នឹងកុំតែគិតតែច្រើនផឹកក៏ផឹកទៅបើមិនផឹកក៏ហើយទៅវាគ្មានតែជាអីទេគ្រាន់តែវាតុបតុបប៉ុណ្ណឹងឯងមិនតែជាអីទេរូបកាយទាំងនោះតែវាដល់ពេលវាទៅដល់ខ្លួនវាហើយវាຕົកវាផុយអស់ហើយវាជួសជុលលែងកើតទៅហើយណាអញ្ចឹងត្រូវពិចារណាហើយកុំគិតថាថ្ងៃនេះយើងបានប្រតិបត្តិធម៌ហើយយើងកុំសង្ឃឹមថាថ្ងៃក្រោយឬឆ្នាំក្រោយយើងបានប្រតិបត្តិធម៌ទៀតយើងកុំសង្ឃឹមអញ្ចឹងទៅអីបិទឲ្យពិចារណាចឹងដកខ្យល់ពិចារណាទៅខ្យល់ចេញមិនចូលមកវិញវាស្លាប់ចូលមកវិញវាមិនចេញវាស្លាប់មែនទេចុះយើងដឹងថ្ងៃណាម៉ោងណាដែលវាចេញហើយវាមិនចូលមកវិញវាត្រង់ស្ដោកទៅសេចក្តីស្លាប់គឺនៅជាប់ខ្លួនយើងជានិច្ចទៅយាយណាស់តែយើងមិនបានគិតទេដល់តែវាព្រឹបដួលពុះទៅថាអូយីនឹងស្លាប់ហ្នឹងទៅជួបម្សិលមិញសោះតាមពិតសេចក្តីស្លាប់វាជាប់នៅរូបរាងកាយរបស់យើងណាអញ្ចឹងអត់ទៀងទាំងអស់អញ្ចឹងតោងយកការឃើញការឮការដឹងអ្វីទាំងអស់កុំឲ្យជាប់មកក្នុងអារម្មណ៍របស់យើងប្រមូលមកគិតត្រេះរិះដែលយើងអង្គុយធွာចឹងលាយដើម្បីរសារចិត្តឲ្យស្អាតបានគ្រប់អារម្មណ៍ទាំងអស់ដែលចូលមកក្នុងចិត្តត្រូវលែងចេញកុំឲ្យចូលមកដល់បានទេដូចយើងអង្គុយធွာចឹងណាទោះបីរាល់បញ្ហាទាំងអស់កើតឡើងយ៉ាងណាក៏ដោយត្រូវចាំថាគឺត្រូវរសារចិត្តដោយអង្គុយធွာចឹងកុំឲ្យគិតកុំឲ្យខ្វល់ដល់បានទេមិនមែនថាមិនឲ្យគិតពីរឿងកូនចៅញាតិផលសន្តានគិតប៉ុន្តែកុំឲ្យយកមកសន្សំចិត្តដល់បានទេសន្សំទុកក្នុងចិត្តកើតមកគិតដោះស្រាយទៅតាមហេតុបច្ច័យដោះបានក៏បានមិនបានទៅតាមយថាកម្មកុំឲ្យដោះបានទៅជាកាត់ទុកខ្លួនឯងដោះបញ្ហាបានទៅជា
បង្កនៅអកុសលខ្លួនឯងទៅជាបុគ្គលមួយបាត់បង់នៅសតិសម្បជញ្ញៈអស់អាហ្នឹងសំខាន់ណាស់លោកយាយដែលយើងអាចឈ្នះបានរសារចិត្តបានដែលយើងអង្គុយធោះអញ្ចឹងរាល់សកម្មភាពនៃវេទនាទាំងអស់ហ្នឹងហើយគឺវាជាការពិសោធន៍ចិត្តយើងជាការមករាំងស្ទះចិត្តយើងហើយយើងដែលអាចបានសុខរួចចាកទុកនឹងបានគឺយើងរសារចិត្តមិនខ្វល់មិនរវល់នឹងបញ្ហាទាំងអស់វេទនាចុកចាប់តាំងណែនយ៉ាងណាក៏ដោយក៏យើងអត់ខ្វល់ដែរហើយរស់នៅសពថ្ងៃត្រូវរៀនដោះចិត្តកំរៀនចងចិត្តណាយើងជាបុគ្គលដែលរស់នៅក្នុងអន្តៈអន្តៈគឺខណ្ឌសមាកិលេសសមាមជ្ឈមាប៉ុន្តែយើងត្រូវចងចាំថាយើងរស់នៅក្នុងអន្តៈមែនប៉ុន្តែអន្តៈហ្នឹងមិនអាចចងយើងបានទេណាយើងត្រូវចងចាំថាប្រពុតលោកបានផ្ដាំថាបុគ្គលដែលរសាធរធររសាបុគ្គលនោះឲ្យបាននៅសេចក្តីសុខមិនទៅកាន់សេចក្តីទុក្ខទេអញ្ចឹងកាលណាដែលយើងកើតឡើងរាល់សកម្មភាពទាំងឡាយណាដែលយើងរស់នៅមិនថាផ្ទាល់ខ្លួនឬក៏មជ្ឈដ្ឋានជុំវិញកុំភ្លេចត្រូវរសាធរឲ្យបានរសាចិត្តយើងនោះតែរសាចិត្តយើងបានឈ្មោះថារសាធរបានស្វែងរកសេចក្តីសុខបានហើយយើងណាស់តែភ្លេចខ្លួនដល់តែពេលបញ្ហាកើតឡើងមកលែងគិតធေါ်អាយអស់ហើយយកអាបញ្ហានេះយកមកភ្ញុកដាក់មកលើខ្លួនដោយយើងកំពុងតែអង្គុយធေါ်ដល់តែពេលវេទនាកើតមកយកអាវេទនានោះមកភ្ញុកដាក់ខ្លួនវាបង្កើតទៅជាម៉េចលោកយាយឈឺចុកចាប់ចាក់បញ្ហាទាំងអស់កើតមកយើងយកមកភ្ញុកដាក់ខ្លួនបានអីមកសេចក្តីទុកមែនទេណាសេចក្តីទុកយកសេចក្តីទុកនឹងយកមកអោបក្នុងខ្លួនស្ពីក្នុងខ្លួនរបស់យើងអញ្ចឹងកុំហើយត្រូវគិតឲ្យវាម៉ាត់ប្រៃបន្តិចទៅណាតែគិតថាយើងកើតម្នាក់ឯងស្លាប់ម្នាក់ឯងជាបុគ្គលម្នាក់ឯងជានិច្ចក្រុមញាតគឺក្រាន់តែជាការរស់នៅប្រស្រ័យគ្នាពេលមានដង្ហើមប៉ុណ្ណោះយើងគឺជាបុគ្គលម្នាក់ឯងជានិច្ចណាអង្គុយឈឺម្នាក់ឯងហូបឆ្អែតបាយម្នាក់ឯងណាដូចតាស៊ីយ៉ាណាងងឹតភ្នែកមានកូនចៅញាតផៅណាមកងឹតជាមួយអត់ទេអើតាស៊ីអត់ទេគឺម្នាក់ឯងលោកយាយទាំងអស់គ្នាឈឺស្កាត់មានបញ្ហារោគជំងឺមានញាតផៅណាមកជួយឈឺជាមួយអត់ទេនៅតែម្នាក់ឯងដដែលប៉ុន្តែយើងអត់បានយល់ពធអញ្ចឹងខ្យល់ដង្ហើមចਿੰចូលមកយើងនេះយើងទៅមានដល់ដំណាក់កាលដំបូងទេយើងអត់ទាន់ដល់ការឡើងកាន់ទៅក្នុងលក្ខណៈបនិឈានទេពិចារណានៅលក្ខណៈរបស់ធម៌ដែលកើតក្នុងការចម្រើននឹងយ៉ាងម៉េចយើងនៅនៅឡើយទេនៅទេណាយើងនៅក្នុងអរមណោបនិឈាននៅឡើយទេលោកយាយណានៅអញ្ចឹងដូចយើងចម្រើនធម៌នឹងឃើញស្រាប់ហើយចម្រើនចម្រើនទៅមានឃើញអីខណ្ឌ5របស់យើងលោកយាយឃើញទេឃើញមានតែខ្យល់ល្វឹងល្វើយចម្រើនយុបាត់ខ្លួនអស់អស់ទាំងខ្លួននឹងទៀតឃើញទេវាបាយឆ្លេទៅរូបហ្នឹងណាអស់ទៅសូន្យទៅមានណា
ចម្រើនយូរយូរនៅសល់តែចិត្តហើយនឹងខ្យល់ចម្រើនយូរយូរមានអីឃើញកាយនៅប្រហោងធ្លុងតែមានអីឃើញទេមានតែសម្បកកាយទៅទេគត់ហើយចិត្តយើងនឹងវាខ្ចីផ្ទះនេះគឺខណ្ឌ5នេះគឺច្រកឯងឡើយថ្ងៃគេទាយកទៅវិញវិញ្ញាណគេចិញ្ចាគេទៅហើយដែលតែខ្សែទៅភពថ្មីទៀតហើយកណ្ដោចកណ្ដែងម្នាក់ឯងហើយហើយបើយើងអត់គិតរត់ទីពឹងខ្លួនយើងទេកុំសង្ឃឹមកូនចៅឯណាគេទីពឹងឲ្យយើងកូនចៅគេទីពឹងនៅពេលដែលយើងនៅមានដង្ហើមទេទីពឹងនៅពេលដែលយើងគេអាចទីពឹងបានដែរទេប៉ុន្តែដល់តែពេលយើងចាប់ផ្ដើមព្រឹបមិនតាន់តាបាច់ដាច់ខ្យល់ស្លាប់ទេតែឈឺនៅតែកតេលយូរអត់ធ្វើអីនឹងវល់ខែវល់ឆ្នាំនឹងកូនគេលោលហ្នឹងតែម៉ែនឹងឈឺហើយឈឺក្រងងាប់ថាឈឺងាប់ឆាប់ឆាប់ទៅធ្វើបន់ទៅហើយស្រួលណាឈឺនៅយូររវល់គេរវល់ឯងធ្វើការធ្វើងៀមកោតទៅដើរចោលបានទៅធ្វើអីបានរវល់ទឹករវល់ងៀកងៀកឈឺងៀកឈឺមកកូនចិត្តខលគេចិត្តបានមកអីគេខំប្រឹងមើលខំប្រឹងថែបានតកូនគេចិត្តបានគេបានឲ្យឆាប់ងាប់ទេយាយយោកុំស្មានដល់ដឹងខ្លួនមែនទេយាយចឹងហ៎យើងត្រូវដឹងខ្លួនយើងគ្រប់គ្នាហើយបើយើងមិនដឹងខ្លួនយើងទេគ្មានអ្នកណាមកដឹងខ្លួនយើងទេហើយសំថ្ងៃមានប្រមាណអាយុចាស់អស់ហើយណាណាគេមើលទៅសក់ព្រះអង្គណាក៏ដោយក៏សក់ស្កូវដែរហ្នឹងអត់តែព្រះអង្គក្មេងក្មេងណាអត់តែខ្ញុំកណារទេមិនទាន់ស្កូវនៅក្មេងដែរតែខ្ញុំកណាមិនដែរគិតថាខ្ញុំកណាចាស់បានសក្ដិបានស្លាប់ទេព្រះអង្គរាល់ថ្ងៃខ្ញុំកណាតែងតែគិតថានៅពេលណាដែលនៅមានខ្យល់ដង្ហើមដកនៅឃើញពលឺព្រះអាទិត្យមកភ្នែកឡើងឃើញពលឺព្រះអាទិត្យគិតថាអញរស់បានមួយថ្ងៃទៀតហើយថ្ងៃសែងដឹងដេកទៅត្មងឬក៏យ៉ាងណាឬក៏វាជួបបញ្ហាអីត្រូវមានទៅជាបញ្ហាជាមើលអត់ឃើញទេលោកយាយណាអញ្ចឹងហើយបានសប្ដាហ៍ថ្ងៃនិយាយទៅអាត្មាបានគុណធម៌យងដែរលោកយាយបានការចម្រើនសមាធិនឹងដែរបើតាមសប្ដាហ៍ថ្ងៃរវល់ពេករវល់ច្រើនណាស់ណារវល់តែមកយើងនេះទេរវល់ប៉ុណ្ណឹងវាមិនទាន់គ្រប់អាត្មារវល់ក្រៅពីហ្នឹងទៅទៀតទេប៉ុន្តែអត់ដែរជាអីលោកយាយសុខភាពនៅតែបានរហូតដាស់សាយបន្តិចតួចអីមានប៉ុន្តែអាចធន់ធ្ងន់គឺអត់ទេហើយបើថាថ្ងៃណាមិនស្រួលខ្លាំងគួយសមាធិតែហ្មងចូលសមាធិតាមម៉ោង2ម៉ោងទៅស្រឡះខ្លួនទេតែទៀតហ่ะអត់ជាអីទេនឹងគុណធម៌នឹងខ្លាំងលោកយាយនឹងជឿជាក់ឲ្យຫມត់ប៉ុន្តែយើងរសាដែរបើយើងមិនរសាទេវាមិននៅជាមួយយើងទេអញ្ចឹងយើងត្រូវគិតខ្លួនយើងស្ដាប់បានណាលោកយាយណាហើយធីតាចៅតាអីមិនសក់ទេអីហ៎សក់អ្ហាតែចម្រើនដូចធម្មតាអញ្ចឹងលោកយាយទៅផ្ទះវិញក៏កាន់កិច្ចផងយើងនឹងទៅតែអាចធ្វើបានខ្យល់យូរយូរយូរចម្រើនយូរអស់ខ្យល់ហើយហើយចាប់ផ្ដើមលើកភ្នែនឡើងដែលចិត្តវាសុខកាយសង្ខាររងាប់ចិត្តសង្ខារវារងាប់ទៅ
លើកភ្នែនឡើងខ្យល់ស្ងប់លើកភ្នែនឡើងខ្យល់ស្ងប់ហើយណាហើយកុំតបាច់តខំប្រឹងដកស្រោបអាខ្យល់វិញទៀតកុំបាច់តាមអាស្ងប់នោះទៅទៀតទៅអង្គុយសម្លឹងទៅទៀតទៅប៉ុន្តែកុំល្វើយតាមវាតែល្វើយតាមវាយូរការរោគខ្ជិលហ่ะណាដល់បានទេតែល្វើយតាមខ្យល់ល្វើយហ្នឹងយូរការរោគខ្ជិលហ่ะគឺយូរខ្ជិលទៅខ្ជិលទៅអញ្ចឹងសតិតាំងឲ្យមាំសម្លឹងវាជាប់កាហើយធីតាហើយថ្ងៃស្អែកដាក់សឹកមែនតើណាណាហើយសង្ឃឹមថាតមុខទៀតបួសធ្វើជីទៀតអត់ទេអត់ដឹងទេអត់តានហេតុនីទេអត់គិតថាដល់ពេលរៀនចប់ហើយមកបួសទេអអត់ទេអអាចចាស់ក៏អត់ដែរហ៎ដល់ដឹងដែរមើលអត់ឃើញមើលមិនឃើញក៏យើងតាំងទុកក្នុងចិត្តយើងសិនទៅនិយាយឡើយវាបានឃើញវាបានដឹងហើយទៅផ្ទះវិញណាទៅទុកម្ដាយនៅទាំងពីរឯណាណងហើយទៅផ្ទះវិញលោកគ្រូផ្ដាំថាផ្ទះវិញហៅពុកហៅម៉ែឡើងអង្គុយចិត្តគ្នាតាមបានទេក៏សួរថាហៅទៅអង្គុយធ្វើអីថាកុំត់គេហៅឲ្យអង្គុយយីទៅអង្គុយទៅតាមបានទេណងហើយដល់គាត់អង្គុយស្រួលបួលហើយថ្វាយគុំគាត់3ដងទាំង2អ្នកហ្នឹងពុក3ដងម្ដាយ3ដងទៅលើកបន់កុសលដែលបានប្រតិបត្តិធម៌បួស10ថ្ងៃនឹងជូនដល់លោកពុកអ្នកម៉ែដល់បានទេហើយគាត់ត្រេកអរនៅបន់កុសលដែលខ្ញុំជាកូនជាពិសេសលោកពុកអ្នកម្ដាយដែលបានផ្ដល់កំណើតមកឲ្យខ្ញុំហើយបានអនុញ្ញាតឲ្យខ្ញុំបានបួស10ថ្ងៃណែអញ្ចឹងខ្ញុំសូមជូនបណ្ឌកសាលដែលខ្ញុំខំប្រឹងរក្សាសិលប្រតិបត្តិធម៌10ថ្ងៃការធម៌ទាំងប្រមាណជូនដល់លោកពុកអ្នកម៉ែឲ្យបានបន់ស្មើកូនដែរចាំបានទេហ្នឹងហើយសូមឲ្យលោកពុកអ្នកម៉ែហ្នឹងខំធ្វើបន់ឲ្យច្រើនផងដឹងទេហ្នឹងហើយតិចដោះតែសអចេញហើយលេងខ្មៅលេងលោតកឈើញត់ចប់តែមកអានឹងគ្រូផ្ដាំប៉ុណ្ណឹងណាហ្នឹងហើយហើយដាក់ទៅវិញសរសាសិល5មកជាប់បានទេហ្នឹងហើយរសាជាប់ណាសាពីក្មេងអញ្ចឹងទៅធីតាឯងនឹងបានសុខពីក្មេងកើតជាតិណាណាកំណើតគឺมันពិបាកมันវេទនាទេគឺសុខរហូតពីក្មេងតលចាស់លែងដោយនាងវិសាខាទាំងតាំងពីកើតរហូតដល់អាយុ120ឆ្នាំមិនដាច់មានការពិបាកអីទេណាអញ្ចឹងខំប្រឹងរសាទៅរសាបានជាប់ផៅពងយាយវិសាខាណែបានបនិស័យណានិស័យអាស្រ័យលើយើងសាងមិននិស័យសាងយើងទេយើងជាអ្នកសាងនិស័យសាងបុណ្យកុសលមិនឲ្យកុសលមកសាងយើងទេស្ដាប់បាននេះគ្រប់គ្នាហ្នឹងហើយអញ្ចឹងខំប្រឹងលោកយាយក៏ចង់ដែរ
ហើយលោកយាយនឹងមានកូនមានចៅនឹងក៏ចង់ដែរជូនកូនបន់ជូនអីកូនផងណែឲ្យគេបានបន់ទៅជួយណែនាំកូនផងណែមានតែសេចក្តីសុខគឺមានតែការរសាធម៌នឹងឯងបានវាសុខបើគ្មានធម៌ទេរស់សុខមិនឃើញទេណែចូលឡាអាត្មាសម្លឹងឃើញ10ថ្ងៃនឹងលាយកូនចៅមកមានរបៀបរបបរាប់បាតអីចឹងទៅគេថាវាទៅជាមនុស្សស្លូតបូតទៅមនុស្សបន់មនុស្សល្អទាំងអស់គ្នាក៏មកឡើងមកវត្តឲ្យឮតែឆ្លោះគ្នាឮតែវាយគ្នានឹងអប់ត្មងតាមផ្ទះតាមភូមិឮតែរឿងអត់ទេដល់កូនចៅមកចឹងវាឃើញរបៀបរបបវាស្លូតទៅតាមនឹងនិយាយទោះបីវាលពិលលពុយក៏វាល្អឯងវាក្រែងដែរព្រោះឃើញអីឃើញទីមួយចាស់ចាស់សង្រួមប្រតិបត្តិធម៌ប្រសង់សង្រួមប្រតិបត្តិធម៌ដល់អញ្ចឹងទៅវាចំហាយប៉ុណ្ណឹងវាជ្រាបទៅដល់កូនចៅទាំងអស់ហ្នឹងវាញ៉ាំងចិត្តពួកគេហ្នឹងឲ្យវាធ្លាក់ចុះដែរគិតឃើញមានហេរិអត្តបៈណាលោកយាយហើយបើយើងជាគ្រូបាអាចារ្យណាជាម៉ែជាឪហ្នឹងជាអាចារ្យព្រោះព្រះសម្មាសម្ពុទ្ធបានសម្ដែងថាមាតាបិតាជាពុទ្ធាចារ្យរបស់កូនប្រុសស្រីអញ្ចឹងជាអាចារ្យរបស់កូនប្រុសស្រីដឹកនាំកូនប្រុសស្រីណាអញ្ចឹងយើងជាគំរូដល់កូនប្រុសស្រីល្អក៏យើងជាគំរូដល់កូនប្រុសស្រីអាក្រក់ក៏ជាគំរូដល់កូនប្រុសស្រីណាអញ្ចឹងយើងខំប្រឹងញ៉ាំងសេចក្តីល្អហើយខំទាញកូនចៅឲ្យដើរនៅក្នុងផ្លូវល្អដែរណាហើយចំណាយពីមាតាបិតាជាពុទ្ធាចារ្យអាចារ្យខាងដើមហើយជាអ្នកផ្ដល់កំណើតឲ្យកូនប្រុសស្រីហើយបន្ទាប់មកគឺគ្រូបជាចារ្យណាគ្រូជាអ្នកផ្ដល់នៅឧបនិស្ស័យណាជាអ្នកមានគុណទី2បន្ទាប់អំពីមេត្តាវិតាជាអ្នកផ្ដល់ចំណេះដឹងឲ្យសិស្សគុណទាំងឡាយនេះដែលសិស្សគុណទាំងឡាយត្រូវគោរពត្រូវកោតក្រែងនឹងសត្តគុណធំធំហើយបន្ទាប់ពីនឹងមកទៀតមកបានគុណរបស់ព្រះរាជាដែលជាអ្នកមានគុណប្រសាននៅដែនដីរដ្ឋប្រកបដោយទស្សនវិជ្ជាធម៌ជាមលប់ដល់ត្រជាដល់វិជ្ជាពលរដ្ឋក៏ជាអ្នកមានគុណរបស់វិជ្ជាពលរដ្ឋបន្ទាប់មកបានព្រះសម្មាសម្ពុទ្ធព្រះអង្គលោកដាក់គុណព្រះអង្គនៅខាងក្រោមគេបំផុតលោកយាយណាមែនអត់ព្រះអង្គព្រះធំជាងគេត្រូវនៅលើគេអត់ទេលោកយាយប្រពុតគឺនៅក្រោមគេបំផុតរាប់ពីគុណមកវិញណាព្រោះប្រពុតលោកមានគុណចំពោះបរិស័ទបើមិនមានមេត្តាបិតាផ្ដល់កំណើតឲ្យកូនប្រុសស្រីកូនប្រុសស្រីក៏មិនអាចឃើញពន្លឺថ្ងៃរស់បានដែរបើមិនមានមេត្តាបិតាទេគ្រូអាចារ្យក៏មិនមានអ្នកណាមកណែនាំដែរអញ្ចឹងមេត្តាបិតាជាអ្នកផ្ដល់កំណើតឲ្យកូនប្រុសស្រីគ្រូអាចារ្យជាអ្នកផ្ដល់នៅសេចក្តីល្អធម៌វិន័យដល់កូនប្រុសស្រីគឺគ្រូអាចារ្យបន្ទាប់ពីគ្រូអាចារ្យមកដែនដីគឺគ្រប់គ្រងរដ្ឋដែលល្អដែលប្រកបដោយសុខសន្តិភាពព្រោះតែព្រះរាជាជាអ្នករក្សានៅរដ្ឋបានពុទ្ធចោមម្ចាស់ក្នុងការសម្ដែងព្រះធម៌ទេសនាប្រោះពុទ្ធបរិស័ទសពផ្សាយមានគុណបន្តបន្ទាប់មកអញ្ចឹងណានឹងអញ្ចឹងយើងសងគុណព្រះសម្មាសម្ពុទ្ធក្នុងនាមជាបរិស័ទខំប្រឹងគោរពប្រតិបត្តិធម៌តាមលំអានរបស់ព្រះហើយអញ្ចឹងយើងបានគ្រប់ប្រតិបត្តិនៅធម៌ត្រឹមត្រូវតាមធម៌ហើយអញ្ចឹងយើងដើរម៉ោងហើយណាដែលផ្ដាំប៉ុណ្ណឹងទេហើយសូមរសានៅផ្លូវដំណើរដែលបានដើរបានឃើញត្រង់ហើយកុំឲ្យវង្វេងណាលោកយាយណាអាត្មាសូមផ្ដាំថាប្រយ័ត្នលប់ជំងឺ
នៃការពារខ្លួនការពាររោគប្រយ័ត្នតែរោគវាយបកចូលមកវិញឡប់ជំងឺអានឹងពិបាកណាស់មិនជំងឺព្យាបាលមិនតន់ឡប់អានឹងស្រួលទេតែទៅពេលឡប់មកវិញអានឹងពិបាកបន្តិចអានឹងវាហឹងតឹងបន្តិចណាខ្លះឡប់ព្យាបាលកែកើតខ្លះឡប់តែអត់កើតហ្មងណាអាត្មាឡប់កែកើតមកឯងខ្លះឡប់ទៅឡប់លេងកើតហ្មងដូចអ្នកជំងឺអញ្ចឹងណាទៅព្យាបាលដាក់ថ្នាំទៅបានធូរបានស្បើយហើយសบายត្រេកអរពេលថាតមកនេះតមនុស្សក៏ថាអញស្រួលហើយលេងឈឺលេងអីហើយចេះតែពួយអាស័យក៏ទៅស្អីក៏ទៅឡប់វិញមែនទេយាយណាឡប់វិញដល់តែឡប់វិញពេលខ្លះទៅពេទ្យតមជាបាបខ្លះទៅពេទ្យមិនតមទៅថ្មងខ្លះទៅតមដែរប៉ុន្តែវាឡប់កែលេងឡើងអានឹងអញ្ចឹងធေါ်ក៏ដូចគ្នាអញ្ចឹងដែរលោកយាយបធေါ်ជាអសត់ណាជាគ្រឿងព្យាបាលយើងអញ្ចឹងបើយើងមិនរសាមិនថែធួនទេក៏ដូចគ្នាអញ្ចឹងដែរណែខំប្រឹងណាលោកយាយមកបានសុខបានរួចចាទុកដូចយើងខំប្រឹងសប្តាហ៍ថ្ងៃអញ្ចឹងមិនបញ្ចប់សូមប្រសិទ្ធពរជ័យណាដល់ប្រកាសណាក្រពងលោកយាយលោកតាទាំងអស់គ្នាក៏សូមឧបនិស្ស័យសីលោបនិស្ស័យណាភិវនោបនិស្ស័យទាំងអស់នេះក៏សូមជាបានិស័យបានសម្រេចនៅគុណធម៌ជាន់ខ្ពស់ហើយជាពិសេសក៏សូមបង្ហូរចូលទៅកាន់អរិយមគ្គអរិយផលបើសិនជាមិនទាន់បានសម្រេចអរិយមគ្គអរិយផលទេក៏សូមមិនបានកើតទាន់ព្រះសាមេត្រីបានបួសបានសិក្សារៀនសូត្រគ្រប់ប្រតិបត្តិធម៌បានកំចាត់បងនៅកិលេសខ្សន់ខ្សាយបានដាក់អមតៈឋានព្រះនិព្វានគ្រប់គ្រប់អង្គគ្រប់គ្រប់គ្នាកំបីខានឡើយអនុមោទនាអេមិនតាន់សួរបងបងផងសម្រាប់ចាត់ដាក់ហើយណាបាទសម្រាប់មកយ៉ាងណាយ៉ាងហ្នឹងមកមិនតែបញ្ហាទេអង្គណាសនុកសរេលោកកណាតាមពិតទៅថ្ងៃស្អែកកណាកំរងថាឆាន់ត្រង់ហើយកណាឡើងទៅភ្នំពេញលោកតាមពិតទៅស្អែកទៅថ្ងៃរៀនផងវិសុផងអញ្ចឹងស្អែកហ្នឹងត្រូវសុំច្បាប់គេមួយថ្ងៃទៀតវិសុទៅល្ងាចបានដើម្បីចាំបងបងដាក់សិក្ខាហ្នឹងសុកចិត្តថាពយាដល់ម៉ោង2ចុះនៅឆាន់ព្រាមអីព្រាមទៅវាអត់នៅខ្ញុំកណាវាអស់ប៉ុណ្ណឹងដែរហើយណាអញ្ចឹងសែងលើបងកបអងចោះអីទេខ្ញុំកណាឲ្យតែថាអោះដែរអោះរៀបចំហើយចោះណាទៅព្រោះព្រោះអូយណាអត់បាក់ទេអញ្ចឹងសម្រាប់យកដូចមិញណាសម្លៀកបំពាក់យើងនេះគឺជាឯកសន្តានតំណាងអ្នកសល់10បើយើងឈប់សមាធិសល់10ឈប់ប្រើហើយប្រើតែពេលរសាសល់10ទេរសាសល់10អានឹងយើងប្រើជាប់បើយើងឈប់កាន់សល់10កាន់សល់8ខ្មៅមកកណាត់សល់មកកណាត់វិញណាអត់នៅទៅសល់អញ្ចឹងរហូតទេណាប់បានទេណាហើយលោកយាយលោកយាយណាំលោកយាយខនលោកយាយផិនអេលោកយាយសេងអីមិនអីកោហើយចឹងទៅគិតកោរហូតអីហ្មងឲ្យគិតឲ្យដោះវែងវិញមើល
ហ៎អីយ៉ានៅសាលាញ៉ាត់ដោះវិញណាអឺដោះក៏ដោះចង់ក្រោយវានៅតែដោះនៅតែអស់តែដដែលហ្នឹងបានតកោទៅស្រួលដែរកោបានបន់រងថ្ងៃមិនប្របាសបោកើតចៃអស់សបូច្រើនផងកោសក់អញ្ចឹងណាហ៎បកតេត្រូវរសាសិល8ហ្នឹងយើងខ្មៅមកកណាត់សមមកកណាត់បើរសាបរិហារយុឧបោសតអានឹងសអញ្ចឹងបានឧបោសតណាបរិហារយុឧបោសតហើយចិត្តឧបធម្មមិន10ទេរសាបរិហារយុឧបោសតទៅក្នុងវសាហ្នឹងហើយនៅរសាសតដែរហ្នឹងហើយបរិហារយុឧបោសតកំណត់3ខែទៅហើយយើងកំណត់10ថ្ងៃរសាបរិហារយុបោសតកំណត់3ខែទៅឬក៏4ខែទៅទៅតាមការកំណត់របស់យើងព្រោះក្នុងរដូវវស្សាព្រោះបរិហារយុបោសតហ្នឹងយើងកំណត់តែក្នុងរដូវវស្សាទេរសាបានតែរដូវវស្សាទេហើយអត់បាយទងាចដូចសិល10អញ្ចឹងគ្រាន់តែថាអត់មានសខាបត់ហាមព្រឿងកាន់លុយកាក់ទេតែប៉ុណ្្នឹងមួយប៉ុន្តែអត់បាយលងាចដល់ថ្ងៃដូចសិល10អញ្ចឹងអណត្តមានជាតិរូបមួយឯងណាណាលោកយាយលោកយាយណាយើងអស់ហើយណាមិនជុំមុខឲ្យណាហៅមកផងអូតាហាវាចឹងហើយការសេពគប់សម្បរោះវាមានតែការរីចម្រើនមានតែចម្រើនបន់កុសលណាចម្រើនហើយកាន់តែចម្រើនទៀតវាសេពគប់ជនជាអសប្បរោះណាទៅចាំហ្នឹងនិយាយហ៎បើសេពគប់ជាជនជាអសប្បរោះបើធ្លាប់តែមានសិលអត់សិលបើធ្លាប់តែមានសមាធិអស់សមាធិបើធ្លាប់តែមានបញ្ញាអស់បញ្ញាបានវសេបគប់ជនជាសប្បុរសមានសិលកាន់តែរសាសិលមានសមាធិកាន់តែកាន់សមាធិមានបញ្ញាកាន់តែកាន់បញ្ញាចាំតែប៉ុណ្្នឹងដែរលោកយាយណាតែដឹងខ្លួនដឹងតែប៉ុណ្្នឹងក្នុងការប្រស្រ័យក្នុងការរស់នៅរបស់យើងណាមានតែប៉ុណ្្នឹងទេមិនអត់មានអីទៀតទេបងបងមិនអីសម្រាប់យ៉ាងម៉េចហ្នឹងណាណាឆ្លើយវឹងវឹងមកកុំស្ទាក់ស្ទើរអីនៅស្ទាក់ស្ទើរអីច្រើនពេកអីទេណាអ្ហ៎អើតែចិត្តថាទៅហើយវាទៅហើយតែមិនតែសច្ចៈធម៌ឲ្យត្រង់ហ្នឹងទេសច្ចៈធម៌រឿងល្អវាទៅអានេះសច្ចៈធម៌នាំទៅក្រោយមិនទៅមុខទេអាហ្នឹងមិនហៅសច្ចៈធម៌ទេអាហ្នឹងគេហៅថាខ្វះភាពអំណត់អបៃទេឥឡូវបងណាទៅមុនក៏ទៅបងណាចាំដល់ថ្ងៃចូលភាសាចាំដាក់កដាទៅខ្ញុំកណាតហាមខាត់ទេណាសែងបងខ្ញុំកណាជួយអ្វីដែលអាចជួយទៅបានលើសពីអាចជួយទៅបានក៏អត់លទ្ធភាពក៏មិនដឹងព្រមមិនដែរអានឹងតាមឧបនិស្ស័យរៀងខ្លួនណាព្រោះបណ្ណណាសន្សំតែនឹងបានអ្នកណាមិនសំនឹងអត់វាជារឿងធម្មតាទេមានតែប៉ុណ្្នឹងទេណា
បើយើងដល់មកហើយអាងរៀបចំចុះថតបន្តិចហើយផ្សាយមេត្តាបន្តិចទៅហើយយើងអាងរៀបចំកន្លែងឲ្យបានស្អាតបាតនិងចម្រើនព្រះប្រិតពេលល្ងាចណាសត្វទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីត្រង់សូមឲ្យជាសានបានសេចក្តីត្រង់ទៅដែលដល់ហើយនៅភ័យសូមឲ្យទៅដែលដល់ហើយនៅសេចក្តីសោកសូមឲ្យជាសានបានសេចក្តីសោកទៅហងសូមជូនមគ្គផលចំពោះទៅដល់ជាយាចាគុណយាតេកា7សន្តានជីដូនជេតារុនៅក្តីណាលោកម្ចាស់ចៃតានកោសលស្ថានតានសំសុខសែមខ្សានដល់ឋានផនតុងទេវាកន្ធ្វានិវេតយងសាពេលោកម្មយេសន្តាអរហេតុកាមនុញ្ញាងភោចនាងសាពេលភន្តមមជេតសានតេសូមឲ្យព្រះពុទ្ធសាសនាសូមឲ្យព្រះពុទ្ធសាសនាសាយទូទៅពេញសកលលោកសូមឲ្យលោកទាំងមូលបានប្រកបដោយសន្តិភាពអានន្តេសន្តេបរំសុខังពមានសេចក្តីសុខដតេក្រៅអំពីសេចក្តីស្ងប់ឡើយអនុមោទនាហើយយើងណាបញ្ចប់ប៉ុណ្ណេះចុះពៈយើងអេវង្គតឹមប៉ុណ្ណឹងណាហើយបងប្អូនណាយើងទៅមុខជុំគ្នាទៅណាណាទៅមុខជុំគ្នាដដែលដើម្បីថតសារថ្មីទាំងអស់គ្នា